반도 Chào tạm biệt lúc đấy. Thôi không biết luôn. Anh đốt bài. Ai đi vẹn lòng châu cái tư tưởng té ra nữa. Lại đi. Làm vậy dược quá cua. Chưa tay chả. Chưa tay bọc ôn chưa tay. Dục mình hết phình mong bầy mong bầy phlư mong bầy phlư đê rực rực lmo ế đê tử bạn ta ao ta rất phình và lấy lmo ba phu ở đăng cư ni hay ăn cơ này đi mong ôn á phình và lấy rực nè phình và lấy nâng ao bong ôn rất hai lmo ăn chô cháy vậy tai bong bong ôn xuống đây bong sự thi bong ly sự thi kẹt cảm ơn chị đăng ចាអត់មានសារជាព្យាបាលណាយើងគាត់ថាចាអញ្ចេចាយកជួបបងប្អូនណាបងប្អូនរត់ប្រេងបល័យឲ្យតែរត់ប្រេងប្រេងបល័យនេះនៅក្បាលពោះឬក្ដាមដៃឲ្យតែលំអហ្នឹងជោគជ័យបងប្អូនណាឲ្យតែលំគឺជោគជ័យហីចាលំហ្នឹងគឺបានន័យថាវាចាប់ដើមរំលាយខ្លាញ់ក្បាលពោះវាចាប់ដើមរំលាយខ្លាញ់តាមដងខ្លួនបងប្អូនវាចាប់ដើមធ្វើការរំលាយហីណាអញ្ចឹងបងប្អូនកុំភ្លេចណាធ្វើមិនរត់ឲ្យលំចុយកោមែនធ្វើមិនរត់ឲ្យលំងបងប្អូនណាម្ដងទេមើលធ្វើមិនក្តៅរត់ឲ្យលំងហើយបញ្ជាក់ជូនបងប្អូនឲ្យហើយចាធ្វើមិនរត់ឲ្យរមាស់សំណប់ចិត្តណាព្រៃបល័យរំលែងខ្លាំងក្បាលពោះរត់ឲ្យលំងអាហ្នឹងសក់ក្បាលពោះហើយបើរត់មិនលំងអត់ស្រក់ទេបញ្ជាក់ឲ្យបញ្ជាក់ជូនបងប្អូនណាបើរត់មិនលំងមិនស្រក់ទេចាអញ្ចឹងជាយាមរត់ធ្វើមិនឲ្យលំងឲ្យលំងបងណាចាំមកនេះថាបងប្អូនរត់ឲ្យដល់ណាកម្លាំងដៃប្រើបន្តិចទៅកុំឯងអែអូយងឯងខ្លាចខូចបាពោះមិនងាយស្រួលអីចាជូនណាចាអញ្ចឹងតោះយើងតែទាញវាជាបងទាញអញ្ចឹងទាញណាបងប្អូនទាញឡើងលើណាទាញឡើងលើបងណាធ្វើអញ្ចឹងបានវាស្រកណាបងណាសម្រាប់ចាស់ស្ដីបងសម្លាញ់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានក្បាលពោះធំខ្ញុំហាត់ខ្ញុំហាត់អញ្ចឹងណាមួយថ្ងៃមួយយប់កន្លះម៉ោងខ្ញុំហាត់មួយថ្ងៃ2ដងផឹកល្ងាចណាខ្ញុំហាត់បានមួយទឹកខ្ញុំស្រួលបាន 30% ទៅ 40% ណាអញ្ចឹងបងប្អូនកុំលំលំណាអត់អាចទៅរួចទេស្នប់ចិត្តថាមរត់លំលំត្រូវរត់ទាញឡើងលើរត់មួយតំហាងដៃបងណាហាត់ធ្វើឲ្យលំអពោះទៅពីស្រក់ណាបងសម្លាញ់អើប្រេងបល័យនេះបងប្អូនណាប្រេងបល័យនេះអ្នកតមុនលៀបល្អណាស់អ្នកឆ្លងតលេហើយធម្មជាតិក៏លៀបបានវះក៏លៀបបានមកស្រាញ់ខ្ញុំវះតាចាខ្ញុំវះតាបងប្អូនខ្ញុំវះទេណាលៀបបានអត់បញ្ហាស្ដីកូនអូនចានិកាណាអញ្ចឹងបញ្ជាក់ជូនបងប្អូនបុណ្យថាចរណត្រកសួរអីសួរដីស្រីមោអត់សួរដីខ្ញុំតិចចោះណាបងប្អូនប្រេងបល័យរំលែងខាងក្បាលពោះប្រម៉ូសិនថែមជូនបងប្អូននៅសងថ្ងៃស្អែកតែថ្ងៃទៀតចាបងណាប្រម៉ូសិនថែមជូនបងប្អូននៅសងថ្ងៃស្អែកតែមួយថ្ងៃទៀតទេសម្រាប់អ្នកចង់ទិញសារ៉ាសម្បត្តិគូស៊ីថែមប្រេងបល័យរំលែងខាងក្បាលពោះខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាប្រេងបល័យនេះឲ្យតែបងរត់ដល់រត់ដល់រយៈពេល15ថ្ងៃទៅ30ថ្ងៃស្រក់មួយលេខ2លេខ3លេខដឹងតែស្រក់ណាអត់មានថាអត់ស្រក់អីឲ្យតែបងប្អូនរត់ឲ្យលំចាណារត់ឲ្យលំអេះនោះអាហ្នឹងឯងកាលាខែមួយខែដឹងតែស្រក់មួយលេខ2លេខ3លេខដឹងតែស្រក់ក្បាលពោះហើយចាហើយបាត់សង្វាទៀតសង្វាពូកែណាហើយធ្វើឲ្យក្បាលពោះបងប្អូនស្អាតតឹងណែនទៀតល្អមែនតើណាហើយសំខាន់មួយទៀតគឺជួយឲ្យសាច់ក្បាលពោះបងប្អូនស្អាតណាចាចា
អញ្ចឹងប្រេងបល័យនេះសង្វាពូកែណាបើសិនជាបងប្អូនទំងន់អ្នកដែលទំងន់លាបមួយថ្ងៃពីរដងគឺការពារកុំឲ្យឡើងសង្វាសម្រាប់បងប្អូនដែលឆ្លងទន្លេហើយមានសង្វាលាបអានេះគឺជួយឲ្យបំបាក់សង្វាជួយព្យាបាលសង្វាណាជួយព្យាបាលសង្វាពូកែណាហើយសម្រាប់បងប្អូនដែលចង់បានស្បែកមកទួខ្លួនស្អាតណាចង់បានស្បែកមកទួខ្លួនស្អាតសាច់ចាំអត់ងាយចាស់លាបជារៀងរាល់ថ្ងៃក៏បានឬក៏មួយអាទិត្យ3ដងណាចាបងរំនេះបងរឿមរងនេះគាត់ថារឹតមួយថ្ងៃ20នាទីចុកដៃណាស់តែគាត់តស៊ូគាត់ស្រក់បាន 50% ឯងអរគុណមកសម្លាញ់ណាបងរឿមរងគាត់ស្រក់បាន 50% ឯងណាអញ្ចឹងតស៊ូគាត់រឹតមួយថ្ងៃ20នាទីចឹងអាស្រក់របស់គាត់ណាចាខ្ញុំអញ្ចឹងឃើញអត់បើសិនជាបងប្អូនរឹតប្រេងបល័យនេះមួយថ្ងៃ20នាទី2ដងណាម្ដង20នាទីរឹត2ដងរឹតម្ដង20នាទីហើយរឹតមួយថ្ងៃ2ដងរឹតព្រឹករឹតយប់គឺដឹងតែស្រក់ក្បាលពោះហើយខ្ញុំធានាជូនចាអត់មានអត់ស្រក់អីចាចាឲ្យតែបោះឈ្មោះហើយអ្នកក្រលៀបផងវាលៀបស្រក់បានប៉ុណ្ណឹងឯងបងចាបងពីមុនជិះដឹងទៀតបងសម្លាញ់វាស្រក់បានប្រហែលជាប្រមាណ%ឯង 30% ចាតែវាស្រក់បានតែក្បាលពោះព្រោះឯងរត់ក្បាលពោះតែដៃមានស្រក់អីមានហេតុអត់ពោះហត់ណាស់បងហត់ក្បាលពោះកន្លះម៉ោងទៅឈឺងាប់វារៀងពិបាកតិចបងប្អូនណាវារៀងពិបាកតិចចាបញ្ជាក់ជូនបងប្អូនឲ្យពិបាកតិចក្នុងការរត់នេះព្រោះឯងត្រូវប្រើពេលយូរតែតស៊ូបងសម្លាញ់ណាតស៊ូដោយខ្ញុំនិយាយអញ្ចឹងណាដោយខ្ញុំនិយាយអញ្ចឹងស្រីមូចាស្រីមូសអូវាសតាំងដើមបងប្អូនហីមិនសមិនបងហើយលេវិញមែនលៀបមួយជាន់ដូចខ្ញុំទេណាលេទាំងអស់វិញខ្ញុំលៀបម្ដងឯងវាលៀបមួយថ្ងៃ5 6ដងណាចាគ្មានពីណាឆ្លាញ់ឯងហើយមក2មក3ភ្លឺក៏វានៅខាត់ស្បែកដែរចានិយាយចាំទៅវាមែនដូចខ្ញុំទេចានិយាយវាតនេជាងខ្ញុំណាអញ្ចឹងសម្រាប់ប្រេងបល័យស្អាតស្អាតរំលែកខ្លាំងក្បាលពោះខ្ញុំសូមបញ្ជាក់ជូនបងប្អូនឲ្យតែឈ្នះរិទ្ធដឹងតែស្រាប់តែបើសិនជាបងប្អូនរិទ្ធមួយថ្ងៃម្ដងមករិទ្ធម្ដងចង់ថាម្ដង20នាទីឬក៏15នាទីទេហើយរិទ្ធអត់បានមួយថ្ងៃ2ដងគឺវាស្រក់យឺតណាវាស្រក់យឺតហើយស្រក់តិចមែនតើអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនបើសិនជាសាក់ចង់ស្រក់ក្បាលពោះសូមរិទ្ធមួយថ្ងៃបាន2ដងណាណារិទ្ធមួយថ្ងៃបាន2ដងហើយម្ដង20នាទីតោះអញ្ចឹងសូមប្រាប់របៀបលៀនរិទ្ធបន្តិចណាសូមបងប្អូនរត់ខោបងប្អូនចាក់ប្រេងបល័យលើបាតដៃដៃបញ្ជាក់ជូនបងប្អូនសូមញីជារង្វង់ខ្ចៅចេះណាញីជារង្វង់អភិត្រាតកៅអត់ឃើញតបឆាតអូសំទោសសំណប់ចិត្តអតីយុនចរពេលសំណប់ចិត្តណាអភិត្រាតកៅឆាប់ដល់ទេបើបញ្ជាក់ជូនបងប្អូនណារត់ធ្វើម៉េចឲ្យជារង្វង់ខ្ចៅឲ្យទាញឡើងលើចេះចាបញ្ជាក់ជូនណាទាញឡើងលើបើមិនជាបងប្អូនទាញចុះក្រោមវាធ្វើក្បាលពោះបងញីធ្លាក់អញ្ចឹងបងប្អូនចង់ក្បាលពោះបងវារៀងចង់ថាអានេះគេហៅអីវារៀងឡើងអត់អង្គាធ្លាក់ណាគឺសូមបងប្អូនទាញឡើងលើអញ្ចេះហើយប្រើកម្លាំងដៃផងណាជួយប្រើកម្លាំងដៃបន្តិចផងណាបើមិនជាបងប្អូនរឹតអែរឹតអែមិនងាយស្រួលអីណាតែបងប្អូនប្រើកម្លាំងដៃរឹតស្រក់លឿនណាប្រើកម្លាំងដៃគឺស្រក់លឿនបងសម្លាញ់ណាស្រក់លឿនហើយល្មោះណាបងប្អូនរឹតយ៉ាងនេះឲ្យបាន20នាទីក្បាលពោះបងប្អូនចាប់ដាល់ល្មោះណាលោកមកជិបអាណាប៉ារីស្ដីបងសម្លាញ់នឹកណាស់ណាបងប្អូនរត់ឲ្យដល់ខ្ញុំនិយាយអញ្ចឹងគឺក្បាលពួកបងប្អូនចាប់ដើររមាស់រមាស់ជិបធំទៅកន្លះខែទៅមួយខែស្រួលអីចាចាកន្លះខែទៅមួយខែអីមកទៅមកគេកន្លះខែទៅមួយខែចាប់ដើរស្រក់ក្បាលពោះឲ្យសំណប់ចិត្តមកគេបញ្ជាក់ជូនណាតោះប៉ុន្តែបញ្ជាក់ជូនណាប្រេងបល័យស្អាតមិនមែនតែសម្រាប់ស្រក់ក្បាលពោះទេតែមែនហើយ
មិនមែនសម្រាប់ស្រោចក្បាលពោះតែមួយមុខទេណាហ្នឹងហើយជួយព្យាបាលសង្វាពូកែណាបងសំឡាញ់ចាចាសង្វាពូកែណាសំណាក់ចាណាហើយបងប្អូនលាបមកទួខ្លួនជារៀងចាថាមួយអាទិត្យ3ដងមួយអាទិត្យ3ដងលាបពេលយប់ឲ្យគេណាម៉ែសាច់បងស្អាតណាមែនហើយចាស្រក់ពុតម៉ែអូយក្មោវាមកចាស្រក់ពុតម៉ែបងសប្បាយចិត្តណាស់បងប្រើប្រេងរឹតសម្បត្តិធម្មជាតិបានដោយប្រើរបស់ទើបចឹងអូយបងរៀមរងគាត់បងសម្លាញ់បងរៀមរងគាត់ស្រក់បាន 50% ហើយចាចាតួស្គាល់ថាគាត់រឹតម្ដង20នាទីគាត់អាសាបើគាត់មែនបងឯងទៅញោមបងតស៊ូក៏បានសម្រេចបងសម្លាញ់គាត់អាសាបើគាត់មែនគាត់រឹតម្ដង20នាទីហើយឥឡូវគាត់ស្រក់បាន 50% ហើយសូមអានជួយបែបម្ដងទៀតចាស្រក់ពិតមែនបងសប្បាយចិត្តណាស់បងប្រើប្រេងរឹតសម្បត្តិធម្មជាតិដោយប្រើរបស់ទឹកអញ្ចឹងអរគុណបងរឿមរងអរគុណបងសម្លាញ់ចាចាសម្រាប់បងប្អូនដែលមានក្បាលពោះធំធំមិនបារម្ភទេឲ្យតែបងឈ្នះរឹតចាតែបងខ្ជិលរឹតក៏អត់ស្រក់ដែរចាបងម្ដង25ថែមកលីម្ដងបងសិមូលើប្រម៉ូតាអញ្ចឹងមកប្រម៉ូសិនព្រៃអូលីខ្ញុំនិយាយឲ្យមកបងអាសារឹតបងស្រួលតែបងខ្ជិលរឹតរឹតម្ដងនីតិគេក៏អត់ងាយស្រក់ដែរតិចជូនណាតដាជាតដាទេអញ្ចឹងបើសិនជាបងបងគិតថាអូបងអត់មានពេលរឹតទេណាបងប្រើល្អណាស់អូនអូយចាបញ្ជាក់ជូនបើសិនជាបងគិតថាអូបងអះថាម៉េចបងប្រើល្អណាស់អូនបងរ៉េតសុធាវីសក់ប្រមាណ200បងសម្លាញ់គុណបងបងសម្លាញ់នេះក្រុមមុខតិចបងប្រើឲ្យល្អណាស់អូនបងសម្លាញ់សក់ប្រមាណ100បងជួយបញ្ជាក់ផងបងណាតើបងតើសក់ប្រមាណ100ជួយបញ្ជាក់ផងបងសម្លាញ់ចាគឺថា feedback មកក្តៅក្តៅហើយចឹងតែម្ដងម្ដងណាបងសម្លាញ់គុណបងស្រាប់ប្រហែល100ជាបច្ចៈជូនផងបងណាបងបច្ចាំរៀងឡាញ់បងណា125ដុល្លារទិញមួយថែមសវលៀងម្ដងចា25ដុល្លារថែមអូលៀងម្ដងបងណាចាមួយ25ដុល្លារថែមអូលៀងម្ដងប៉ុន្តែសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយចង់ទិញប្រម៉ូសិនសម្រាប់សម្បត្តិគូស៊ីឥឡូវមានប្រម៉ូសិនជូនបងប្អូនណាស្អែកចប់ប្រម៉ូសិនឯណាអ្នកជំងឺរឺដោបាក់ជឿជាក់អាចចូលទៅមើលបានណាអ្នកជំងឺរឺដោបាក់ជឿជាក់អាចទិញប្រម៉ូសិនបានចាដុំគីចាបើជឿជាក់ក៏អាចទិញយកប្រើប្រាស់បានចាប្រម៉ូសិនចប់ថ្ងៃស្អែកនឹងសំណប់ចិត្តណាចាបងប្អូនតាគេអង្គមិនប្រម៉ូសិនចាំថ្ងៃស្អែកបងសម្លាញ់ថ្ងៃស្អែកចប់ប្រម៉ូសិនហើយសំណប់ចិត្តតោះតាបងតាឬដោបាក់ដុំគីឈឺក្បាលរហិតរហៃអស់កម្លាំងអសាក៏ខ្ចោលរាំងរដូវជក់ពោះពេលមករដូវប្រាសាយញញាប់ឬក៏លិខចមអាឡែកស៊ីចមប៉ុន្តែបញ្ជាក់ជូនបងប្អូនមួយណាសារាយសម្បត្តិគូស៊ីអ្នកខ្លះញ៉ាំទៅធ្វើទុកណាអ្នកខ្លះអត់ធ្វើទុកទេ30%អូនទៅបាន5ថ្ងៃទេអូយលោកណែសុធារី5ថ្ងៃគាត់រឹតប្រេងបល័យស្រក់បាន 30% លឿនអរគុណមកសម្លាញ់បងរេសុធាវី30%ឲ្យអូនទៅតែរឹតបាន5ថ្ងៃទេអរគុណមកសម្លាញ់បងបងឯងជួយបញ្ជាក់ប្រាប់អូនបងឯងរឹតម្ដងប្រហែលនាទីចាបងរឹតម្ដងប្រហែលនាទីដើម្បីចែកបទពិសោធន៍បងប្អូនផ្សេងៗគាត់រឹតតាមបងអសរដូចបងអញ្ចឹងដែរបងសម្លាញ់ណាអរគុណបងចាកៀងខមមិនតិចសង្វាក៏ចិត្តបាត់អស់ដែរអូហូយឡងមកលៀមរងថតមួយអូហូយយ៉ាសក់ក្បាលពោះ 50% ឲ្យសង្វាចិត្តបាត់ទៀតអរគុណបងសារាយក៏ល្អដែរអូនអរគុណចាំទៅទៀតវិញសង្វាចិត្តបងសុធាវីអរគុណបងអើមិនមិនកំហួយបងសារាយគូស៊ីផឹកបាន3ថ្ងៃហើយចេះឈឺចុករួយនៅក្តៅសាច់អាឡែកស៊ីច្មោះដូចធ្វើទុកអឺសៀវឡាធ្វើទុកទៅអូនបន្ថយគ្រាប់ទៅទីទៀតលេងអីគេមិនមិនកំហួយក៏ថាឆាប់ចាប់ប្រម៉ូសិនណាអត់តាន់តិចអត់តាន់ប្រើអស់ហោះតែចាប់ប្រម៉ូសិនឯងប៉មមានសំណាប់ចិត្តអភ័យទោសសំណាប់ចិត្តមិនមិនកំហួយប៉មមាន
តោះបងរ៉េសុធាវីសារាយក៏ល្អដែរអូនចាបងសំឡាញ់អូខេអញ្ចឹងបានន័យថាបងសុធាវីគាត់ទិញសារាយសម្បត្តិគូស៊ីបានប្រេងបល័យទៅរឹតស្លាក់ក្បាលពោះអរគុណបងតោះបើសិនជាបងប្អូនចង់ទិញសារាយសម្បត្តិគូស៊ីពេលនេះគឺលក្ខណៈពិសេសបងប្អូនបានថែម promotion ពីលើគឺប្រេងបល័យរំលែកខ្លាំងក្បាលពោះជូនបងម្ដងភ្លាមចាណាតោះរឹតដើមដៃក្បាលណានិយាយចំចេះបងប្អូនកន្លែងណាដែលបងប្អូនគិតថាខ្លាំងច្រើនណាក្បាលពោះតាគៀកផ្លូវបាទបងប្អូនគិតថាខ្លាញ់ច្រើនណាផកហើយម៉ាក់ហូគូស៊ីគាត់វល់មុខផងអួតផងអានឹងធ្វើគាត់ហើយណាប់អូនឯងឲ្យម៉ាក់ផ្អាកមួយទឹកហើយចាប់ផ្ដើមហូបឡើងវិញឲ្យតិចបំផុតណាស់សិវណ្ណប់ដូចអីហ៎តោះបើសិនជាបងប្អូនគិតថាកពួនជើងធំចង់រត់ឲ្យស្អកកពួនជើងក៏រត់ទៅបើសិនជាបងប្អូនគិតថាក្បាលពោះធំចង់រត់ឲ្យស្អកក្បាលពោះក៏រត់ទៅបើសិនជាបងប្អូនគិតថាដើមដៃបងប្អូនធំចង់រត់ឲ្យស្អកដើមដៃក៏រត់ទៅតែកុំភ្លេចណារត់ម្ដង20នាទីរត់ម្ដង20នាទីសំណប់ណារត់ម្ដង20នាទីបានស្រក់កើត្រអកដុសសាប៊ូអូលីវក៏បាក់ដែរអរគុណស៊ីណៃអរគុណបងសំឡាញ់ចាកើត្រអកដុសសាប៊ូអូលីវក៏បាក់ដែរចាបងសំឡាញ់ចិត្តអូនពូកែណាអូលីវហ្នឹងហ៎ស្ដាច់សាប៊ូបងអូ my god អូហូបងកើតអកសែងក៏លមោះដោះអូលីវក៏បានដែរបងសំឡាញ់ខែប្រើស្រ័យគូស៊ីបានបងនេះនេះឈប់ឈប់លើកមកចាស្រ័យគូស៊ីក៏ថាកើតអកដោះសាប៊ូអូលីវក៏បានដែរចាបងសំឡាញ់ហូបឲ្យល្អមែនធីវីអរគុណបងសំឡាញ់អ្នកមានផ្ទៃពោះ4ខែឡើងតើហូបស្រ័យសម្បត្តិគូស៊ីល្អបំផុតណាការពៀកកំអៅការទឹកនោមប្រៃពេលពោះចាល្អបំផុតទាំងម៉ែទាំងកូនប៊ីស្ត្រងមកចិត្តអសរហើយមានប្រម៉ូសិនអូនស្អែកចាប់ប្រម៉ូសិនទេតោះសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយទិញសារ៉ាយសម្បត្តិគូស៊ីពេលនេះគឺថែប្រេងបល័យរំលាយខ្លាំងក្បាលពោះណាចាប្រើប្រេងបល័យព្យាបាលសង្វាបានប្រេងបល័យព្យាបាលសង្វាបានប្រេងបល័យជួយឲ្យសាច់ស្អាតសាច់ចាំងគ្មានជំងឺអង្គាចាស់តោះប្រម៉ូសិនខ្មូលឿនចាបងតោះឲ្យលឿនអាខ្មូអូមូស្អែកចាប់ប្រម៉ូសិនបងប្អូនណាស្អែកចាប់ការថែប្រេងបល័យឲ្យតោះចាលើកឈាមតាតោះលើកឈាមបូកាយណាបងសំឡាញ់សារ៉ាយសម្បត្តិគូស៊ី2កំប៉ុងណានេះអត់សូវច្បាស់អ៊ីនធឺណិត slow សារ៉ាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមប្រេងបល័យរំលាយខ្លាញ់ក្បាលពោះម្ដងម្ដងសាប៊ូអូលីវថែមជូនម្ដងអូហូចាគឺលុយមែនតើប្រម៉ូសិននេះគឺពិសេសត្រង់ថាបានប្រេងបល័យរំលាយខ្លាញ់ក្បាលពោះណាសម្រាប់អ្នកចេះហាត់ប្រាណក៏ស្រស់ដែរបច្ចាក់ជូនណាអ្នកដែលមិនចេះហាត់ប្រាណក៏ស្រស់ដែរខ្ញុំស្ទាល់អ្នកចេះហាត់ប្រាណទេណាខ្ញុំស្ទាល់ខ្ញុំអត់ចេះហាត់ប្រាណទេប៉ុន្តែឲ្យតែរឹតប្រេងបល័យគឺដឹងតែស្រស់ក្បាលពោះហើយចាតែបើបងបានហាត់ប្រាណបន្ថែមទៀតរឹតតែល្អរឹតតែល្អបងសម្លាញ់ខ្ញុំលើកទឹកចិត្តបងហាត់ប្រាណម៉ាក់លើកទឹកចិត្តទេតែគ្រាន់តែបញ្ជាក់ថាអ្នកដែលមិនចេះហាត់ប្រាណមករឹតប្រេងបល័យនេះក៏ស្រស់ក្បាលពោះដូចគ្នាដែរតែខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនហាត់ប្រាណទៅអូខេតើឥឡូវមើលឈុតធំតើបងប្រម៉ូសិនឈុតធំសំណប់ចិត្តអរនេះ skin care សំណប់ចិត្តពេលទិញទៅអ្នកលក់ក៏ប្រាប់វាប្រិតឯងសំណប់ចិត្តតោះសារ៉ាយសម្បត្តិគូស៊ី4កំប៉ុងឈុត4កំប៉ុងណាឈុតធំមកសំណាញ់ចា4កំប៉ុងឈុតធំ4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែបងណាចា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែសូមកុំទម្លាក់លេខទូរស័ព្ទបងប្អូនសំណប់ចិត្តណាអត់ទទួលលេខទូរស័ព្ទទេបងប្អូនចង់បានកុំទម្លាក់លេខទូរស័ព្ទប្រយ័ត្នចោលតេតងទៅសំណប់ចិត្តណាឆាតចូលផេសំណប់ចិត្តអូនជីលីតោះស្រ័យសម្បត្តិគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែថែម
រាជនីខាត់ស្បាអសជួយបងមកឈុតមកឈុតប្រេងបល័យសេះស្អាតរំលែងខ្លាញ់ក្បាលពោះជួយបងមកឈុតមកឈុតសាប៊ូអូលីវស្ដាច់សាប៊ូថែមជួយបង2ដង2ដងម៉ាសារ៉ាជាបាជួយបងអូនណាម៉ាសារ៉ាជាបាជួយឯកទេសមុខសថែមជួយបងមកឈុតមកឈុតមកប្រអប់នេះតម្លៃ40ដុល្លារថែមជួយបងមកឈុតអូហូថែមច្រើននេះចប់ថ្ងៃស្អែកចាបងលឿនលឿនណាតោះលេខគាត់តលាក់ហើយបងប្អូនកុំលាក់លេខទូរស័ព្ទបងណាចាប្រម៉ូសិនចប់ថ្ងៃស្អែកតែម្ដងបងអូនណាចាតោះណាប់ចិត្តចាជំរាបស្អែកចប់ប្រម៉ូសិនឯងបងសំណាញ់ស្អែកចប់ប្រម៉ូសិនបងណាចាសារ៉ៃសមកូស៊ីពុកម៉ែដែលមានរឿងដងបាក់ដងគីឈឺក្បាលរហូតហើយអស់កម្លាំងសារក៏ខ្យល់រាំងរដូវចុកពោះពេលប្រហែលរដូវសូមបងប្អូនប្រញាប់រួចណាប្រម៉ូសិនចាប់ថ្ងៃស្អែកនឹងឯងលឿនលឿនតែបងណាលឿនលឿនថ្ងៃស្អែកចប់ប្រម៉ូសិនឯងសំណាប់ចិត្តលឿនលឿនណារឿងដងបាក់បងមិនភ័យឯងចាបងឬដងបាទដងគីបងមើល feedback ណាបងមើល feedback បងសំណាញ់អ្នកដែលឲ្យ feedback ថាគាត់ហូបទៅជារឺដងបាទគឺច្រើនណាហើយអ្នកដែលឲ្យ feedback ថាគាត់ញ៉ាំទៅគាត់បាត់បញ្ហាដងគីក៏ច្រើនដែរហ្នឹងហើយបងប្អូនធ្លាក់សោះដែលគាត់ហូបពូស៊ីបាត់ក៏ច្រើនណាណាហើយបងប្អូនឈឺសាឡាស្ពុកដែរស្ពុកជើងហូបពូស៊ីបាត់ក៏ច្រើនដូចគ្នាដែរណាហើយបងប្អូនដែលមានគីស្បងគីស្ដន់ហូបពូស៊ីបាត់ក៏មានច្រើនដែរណាហើយបងប្អូនអ្នកទោះរីរៃចុកពោះពេលមកដល់ហូបពូស៊ីបាត់ក៏ច្រើនដូចគ្នាដែរណាចាច្រើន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 មែនតើបងសំឡាញ់ណាមិនបាច់ភ័យមិនអស់សង្ឃឹមជាមួយសារ៉ៃសមុទ្រគូស៊ីប៉ុន្តែធ្វើទុកណាសារ៉ៃសមុទ្រគូស៊ីធ្វើទុកបងសំឡាញ់ផុតពីធ្វើទុកបានលេខអីណាអញ្ចឹងសូមបងប្អូនមើលរូបនេះច្បាស់កុំឲ្យខុសណាសូមបងប្អូនមើលរូបនេះច្បាស់សុទ្ធតែបងណាណាតោះប្រេងរត់មកដល់25បងប្រេងពលៃសម្រាប់ខ្លាញ់ក្បាលពោះរំលាយខ្លាញ់ក្បាលពោះ1ដង25ដុល្លារថែមអូលីវម្ដងមកសម្ឡាញ់ចាបងសម្ឡាញ់ដង25ដុល្លារថែមសាប៊ូអូលីវម្ដងម្ដងបងសម្ឡាញ់ណាតោះឥឡូវបងមើលប្រម៉ូសិនម្ដងទៀតណាចាថ្ងៃស្អែកចាប់ប្រម៉ូសិនឯងបងតែតន់ណាព្រីដឹកអត់បងស្នាប់ចិត្តអសុធីសុធីឆាតចុះផេកស្នាប់ចិត្តចាតោះពុកម៉ែដែលឈឺឈឺភៀវប្រាប់ថាគាត់បាត់ឈឺសាឡា 100% ហើយ 100% ហើយជាជំងឺទឹកនោមផ្អែមវិញ 90% ហើយតែនៅតែផ្នែកកន្ទុយថ្លែងទេមិនទាន់បានធូរមិនទាន់បានធូរច្រើនបានតែ 10% គាត់ថាបើយើងចង់សុភាអាចសុភាបានអាមុតអឺអត់អីអាមុតអូនឯងជាអ្នកលក់ណាអូនឯងមិនឲ្យ feedback ទេណាហើយបងប្អូនផ្សេងផ្សេងដែលជាអ្នកលក់មិនបាច់មកឲ្យ feedback ទេចាព្រោះអ្នកលក់ឲ្យ feedback គ្មានពីណាគេជឿទេសំណាប់ចិត្តណាអាមុតមិនឲ្យ feedback ទេជាអ្នកលក់មិនបាច់មកឲ្យ feedback ទេត្រូវការ feedback ពីអ្នកជំងឺប៉ាត់ប៉ាត់ណាអញ្ចឹងប្រាប់ផ្សេងផ្សេងតំណាងចែកចាយសមាជិកផ្សេងផ្សេងណាជាអ្នកលក់មិនបាច់មកឲ្យ feedback ទេណាមិនបាច់ឲ្យ feedback ទេគេមិនជឿទេសូមបែរតែខ្ញុំនេះឲ្យអ្នកលក់ឲ្យ feedback ខ្ញុំជឿទេខ្ញុំនិយាយត្រង់ណាអញ្ចឹងអ្នកលក់សារ៉ៃសមុទ្រគូស៊ីប្រមាណ100អ្នកហ្នឹងមិនបាច់មកឲ្យ feedback ខ្ញុំពេលឡាយទេណាព្រោះអីគេអត់ជឿទេគេថាគ្នាឯងមែនហើយណាអញ្ចឹងខ្ញុំប្រកាសក្នុង live នេះហ្មងខ្ញុំប្រកាសក្នុង live ហ្មងជាតំណាងចែកចាយជាសមាជិកមិនបាច់ឲ្យ feedback ទេព្រោះជាអ្នកលក់គេគ្រាន់តែមើលប្រវត្តិឃើញស្រីអូននោះហ្នឹងគេថាគ្នាឯងបាត់ទៅហើយណាហ្នឹងនេះគ្រាន់តែឲ្យប្រវត្តិនេះអឺស្រីអូនវាឲ្យ feedback ខ្លួនវាខូចឈ្មោះក្រុមហ៊ុនវិញឯងមិនបាច់ឲ្យ feedback ទេណាប៉ុន្តែបើគាត់ព្រមឲ្យសភាតេតងនៃទូរស័ព្ទមកថ្ងៃថ្ងៃណាព្រមឲ្យសភាទៅពេលហ្នឹងអរគុណអាមុតនេះសែនសានាងម៉ាក់បងម៉ាក់ខ្ញុំគាត់មានជំងឺលើឈាមយូរហើយព្រឹករាល់ព្រឹកគាត់លើឈាមគាត់អាចញ៉ាំស្រ័យប៉ាកែអូសំឡាញ់លើឈាមមានអ្នកហូបជាច្រើនឯបើមីតាតាតាំងបងប្អូនលើបងណាចាលក់ជូនបងប្អូនរយៈពេលតែ
អរគុណដាមីដាមីស្នូកឃើអរគុណតាបងតាចង្ទឹងដាក់ចង្ទឹងតាឥឡូវមានបងប្អូនណាខ្លះដែលជាទៅកាត់សាញ់ពងកោហូបបានល្អបងសំឡាញ់ណាខ្ញុំតោះអញ្ចឹងបងអូនណាខ្ញុំជិះរកខ្ញុំអញ្ចឹងជិះរកខ្ញុំវាថោកអញ្ចឹងណាជិះរកខ្ញុំវាថោកអញ្ចឹងអ្នកលក់ឲ្យ feedback មិនឲ្យខ្ញុំអត់ឲ្យទៀតខ្ញុំអត់យកទៀតណាចាអញ្ចឹង feedback រាល់ថ្ងៃគឺសតអ្នកជាប៉ិនប្រកាសមិនខ្ញុំយកចាបើ feedback អ្នកលក់អ្នកលក់ក៏បាន feedback អ្នកជំងឺគាត់ជាហើយយកមកឲ្យក្នុងឡានក៏ខ្ញុំអត់យកដែរចាណាខ្ញុំយកតែ feedback អ្នកជំងឺប៉ិនប្រកាសទេខ្ញុំយកតែ feedback បងប្អូនពុកម៉ែដែលគាត់ហូបសារ៉ាសម្រាប់គូស៊ីហើយជាគាត់ឲ្យ feedback ខ្ញុំណាអញ្ចឹងអញ្ចឹងបងប្អូនជឿក៏ជឿអត់ក៏អត់ណាចាអញ្ចឹងបើសិនជាមានបងប្អូនមួយចំនួនថាអឺវាមិនដែរជាម៉េះ feedback feedback មកអត់អីបងណាបើបងគិតអញ្ចឹងបងស្រែកតែបងទេបងគិតឲ្យបងដើរចេញពីសាលាធម្មជាតិទេបងកំណើចៅបងកំណើនាំមន្តិលចៅណានាំជិះក្បាលស្អីអត់ចេះខ្វល់អត់ចេះជិះក្បាលមកចេះជិះក្បាលខ្ញុំចេះជិះក្បាលឥឡូវម៉ាក់បងជីហើយតែនៅតែញ៉ាំបន្តអរគុណបងណាណាអរគុណបងសំណាញ់ថតមួយមកបងណាណាអតិជនចាស់អរគុណបងណានណាគេគុំរីកំពត់ 0% ហ្នឹងអូនបងតែសក់ខ្វាយបើមានខ្ញុំថាដង្ហើមរៀបអស់បួនកំប៉ុងជាបាស់ 0% ហេបងគុំរីកំពត់ 0% អូនបងតែសក់ខ្វាយបងណាសេះក្បាលម៉េះជាក្បាលចង់សក់អញ្ចឹងចាលើបងញញឹមឡើងចាំតែបងវិញបងណាអូនសុំរវល់ឡើងសិនណាមិនតាន់បានលេបទេតែចង់ចាចេញរងចាំទីមកសុំឡើងសិនណាសួរនាំបានតែសំណាក់ចាចាតែខ្ញុំតែរងចាំទីបងណាសួរនាំបានចាចាចាដល់ចិត្តអូហូជិះក្បាលណាលោកលោកចាបងចាចាតាបងតាអូនណាម៉ៃក្រូហ្វេសិនអស់ហើយអូមកនេះម៉ៃហ្វេសិនទៅថ្មីម៉ែបាននេះជិះក្បាលនេះវើចង់សតាលឿនលឿនបងណាលក់ជូនបងប្អូនតែស្អែកមួយថ្ងៃទៀតទេបងតែងអត់តោះប្រម៉ូសិននេះបងកំខឹងអូនប្រម៉ូសិនវគ្គនេះជាប្រម៉ូសិនដែលពិសេសបំផុតមិនថាពិសេសបងតែងគូស៊ី2កំប៉ុង76ថែមយូនលីន2មុខគូស៊ី2កំប៉ុង76ថែមយូនលីន2មុខអ្វីដែលពិសេសគឺប្រេងរំលែងសាច់ចាំរំលែងខ្លាញ់ណាអាឡាក់ស៊ីជាមកពូកែណាស្នឹងតាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាជំងឺគ្រប់ប្រភេទសូមកុំអស់សង្ឃឹមបងណាសារ៉ាយគូស៊ីជួយដោះស្រាយបានយ៉ាងពូកែបងប្អូនចង់បានឆាជួយផ្សេងបងណាតាពីកំប៉ង់គូស៊ីជួយអសក់ដោះវែងលឿនទៀតបងណាអូយដៃបងតាពីកំប៉ង់ដោះវែងលឿនទៀតសម្រាប់ចិត្តណាគូស៊ីជួយអសក់ដោះវែងលឿនណាចាអឺក្មេង8ដល់មក10ឆ្នាំឲ្យហូបមួយថ្ងៃមួយគ្រាប់បងសម្លាញ់ចាតាជំរាបសួរចាតាចាជំរាបសួរចាតាចាប្រើសារ៉ៃសម្រាប់គូស៊ីបានធូរពីបញ្ហាអីខ្លះដែរចាហ៎អឺងាយងាយណាស់ copy caption អឺសួនសួរបានតែថ្មិចណាថ្ងៃថ្ងៃណាកូនក្រុមខាងណាថ្ងៃថ្ងៃតាដានីសុខផ្ទះខ្ញុំញ៉ាំតែគ្រួសារមកអរគុណដានីអរគុណស្នប់ចាអរគុណដានីអរគុណដានីអរគុណមែនតើអរគុណតាអញ្ចឹងលឿនបងណារៀងអត់ដល់យូរឆ្នាំស្រ័យគូស៊ីជួយបកកាលលេខ1បងសំឡាញ់ស្រ័យសម្បត្តិគូស៊ីសម្រាប់បងប្អូនដែលមានបញ្ហារោគស្ត្រីរដូវមកមិនទៀងទាត់សររៀងរដូវឈឺចុកចាប់ពេលមករដូវពូកែលេខ1ក្នុងការជួយបងណាតាអញ្ចឹងប្រម៉ូសិនពិសេសចាំឥឡូវខ្ញុំសូមនិយាយតិចសិនខ្ញុំសូមនិយាយពីមុខជំងឺដែលអតិជនយើងគាត់ឲ្យ feedback មកច្រើនចាអញ្ចឹងណាចាចាអូនសក់វែងអញ្ចឹងអូជិះក្បាលណាស់កាថ្មហើយជិះក្បាលណាស់សក់វែងអញ្ចឹងហ៎តោះអូយរាំងរដូវពូកែណាស់សំណប់ចាត់ដាលីនរាំងរដូវពូកែធ្លាក់សធ្លាក់សកម្រិតខ្លាំងកម្រិតតូចក៏ពូកែអញ្ចឹងណាចាតើមកឲ្យញ៉ាំគូស៊ីអីស៊ីណៃសារាយគូស៊ីល្អប្រើមែនខ្ញុំទិញឲ្យបងស្រីនឹងម៉ែខ្ញុំគាត់ហូបឥឡូវគាត់ផ្ដាច់ឆ្នាំ8បានហើយរឿងកាពះពោះវានោះអរគុណបងស៊ីណៃអរគុណបងថតមួយសំណាប់ចាត់
ចាអរគុណបងសំឡាញ់សម្រាប់អ្នកជំងឺក្រពះខ្ញុំហូបបានពីថ្ងៃស្រួលខ្លួនជាងមុនអរគុណអានីអរគុណសំណប់ចាអរគុណអានីស្អែកចាប់ប្រម៉ូសិនបងចាំបងចង់ទិញឆាជួយភ័យណាប់ចាចាប់ប្រម៉ូសិនអរគុណអានីស្នប់ចាចាអរគុណមែនតើណាសម្រាប់បងប្អូនបើសិនជាបងប្អូនគិតថាមានជំងឺក្នុងរាងកាយអស់សង្ឃឹមសាលបងសារាយសមុទ្រគូស៊ីបានក៏សាកចោះបើសិនជាបងជឿជាក់ខ្ញុំនិយាយបើសិនតែពេលខ្ញុំ live បងឃើញ feedback តើអ៊ូគេបាន feedback ពិតមែនណាចាអូអ្នកឲ្យ feedback គេមើលទៅអ្នកជំងឺពិតណាចាបងអាចទិញប្រាស់ប្រាស់បានតែបងគិតថា feedback ស្អើគ្នាវាអត់អីបងណាអត់អីបងចាបងក៏មើលខ្ញុំ live អីបងកុំនៅរំខានអារម្មណ៍ខ្លួនឯងណាចាប៉ុន្តែបើបងស្ទាក់ស្ទើរចាបងអាចតាមដានកាលខែសិនតាមដានខ្ញុំឡាបាន5 10ថ្ងៃសិនណាបងមើលតើថាមានអ្នកអាប់ feedback យ៉ាងម៉េចអាម៉ាណាបងណាបងអាចមើលបានបងអាចព្យាយាមបានល្អប្រាមែនចែកចែកអស់មួយកំប៉ុងមានកូនហើយអស់ណាអូអូយេល្អប្រាមែនចែកចែកអស់មួយកំប៉ុងមានកូនហើយអស់ណាអូហូយ៉ាងមានកុយចាន់ធានថតមួយចាន់ធានគាត់ហូបមួយកំប៉ុងមានកូនអស់ណាអូប្រពន្ធសម្លាញ់គូស៊ីល្អពិតអូនចាអរគុណគាត់មកសម្លាញ់ខ្ញុំប្រើអូលីវអស់2ដុំហើយបាត់មុនអូលីភ័ក្រខ្ញុំប្រើអូលីវអស់2ដុំហើយបាត់មុនខ្នងអស់ច្រើនណាស់អរគុណលីភ័ក្រថតមួយមិនចឹងថតខ្លួនឯងនេះខ្មៅថតខ្លួនឯងដែរថតដែរគូរំរងនោះមានអ្នកបាត់ច្រើនតាបងបងប្រាប្រេងបល័យមកដបរំលាយខ្លាញ់ក្បាលពោះបានច្រើនអត់ទៀងឯងសមត្ថចាអត់ទៀងឯងសមត្ថជួនកាលបាន 10% ជាងកាល 20-30% យើងអត់ទៀងឯងណាចាណាប់ចាថាបងធ្វើការតំណាងទីចាស់អត់សំពើបងណាឬដកមកប៉ាកាយលេខមួយបងការជួយបងណាញោមប្រាហើយបងសារាយគូស៊ីល្អប៉ុនមែនអរគុណស៊ីណា BNC អរគុណសំណាប់ចាអរគុណសំណាប់ចាអរគុណបើមីណាអរគុណបើមានស្នាប់ចិត្តចាបងមើល feedback មួយថ្ងៃតិចតួចបានទេបងណាបងមើលទៅ feedback តិចតួចបងមើលទៅណាបើសិនជាបងជឿជាក់ក៏អាចទិញយកប្រាស់បានស្នាប់ចិត្តណាចាអញ្ចឹងពេលនេះឥឡូវនេះមកនេះទិញគូស៊ីគឺពិសេសមែនតើចាពិសេសមែនតើហើយព្រេបលែងរំលែកខាងក្បាលពោះជូនបងល្អប្រាណណាស់ហើយស្រឡាញ់គូស៊ីណាស់អរគុណតិចអរគុណស្នាប់ចិត្តតាបងទិញសារាយសម្រាប់គូស៊ីពេលនេះឥឡូវនេះមកនេះគឺថែមព្រេបលែងស្អាតស្អាតរំលែកខាងក្បាលពោះជូនបងមួយពិសេសមែនតើបងសម្លាញ់ណាចា៎តែសារាយសម្បត្តិគូស៊ីពេលនេះឥឡូវនេះមកនេះគឺថែមប្រេងបល័យសាច់ស្អាតរំលែកខ្លាញ់ក្បាលពោះជូនបងមួយចា៎មិនដែលមានប្រម៉ូសិនពីដូចអញ្ចឹងពីមុនមកទេហើយតែគូស៊ី2កំប៉ុងថែមយូលីន2មុខចា៎តែគូស៊ី2កំប៉ុងថែមយូលីន2មុខគឺពិសេសមែនតើដែលមានទេចា៎អញ្ចឹងប្រម៉ូសិននេះចាប់ថ្ងៃស្អែកសំណប់ចិត្តណាថ្ងៃស្អែកចាប់ប្រម៉ូសិនហើយសំណប់ចិត្តលឿនបងថ្ងៃស្អែកចាប់ប្រម៉ូសិនហើយសំណប់ចិត្តលឿនអរគុណលឿនតោះនេះសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយសាកបងសារាយសម្បត្តិគូស៊ីបានហើយមានការប្រម៉ូសិនថែមច្រើនជាពិសេសថែមប្រេងបល័យរំលែកខ្លាំងក្បាលពោះជូនបងចាប់ប្រម៉ូសិនថ្ងៃស្អែកចាបងទិញពេលនេះឥឡូវនេះអូយបងសម្លាញ់កុំតម្លាក់លេខទូរស័ព្ទបងណាកុំតម្លាក់លេខតោះនេះបងនេះគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងណាបងទិញគូស៊ី2កំប៉ុងតម្លៃ76ដុល្លារថែប្រេងបល័យសាច់ស្អាតរំលែកខ្លាញ់ក្បាលពោះមួយថែសាប៊ូលីម្ដងបាយអីបាយយុវសិអសប្រេងអីអូយគឺនឹងចាបុគ្គលិកហ្វាមជឿគឺថាគាត់ឆ្លៃផេច្រើនពេកគឺគាត់អែឬខួរចេះកែដានីស្នូខឺឬដងបងឬដងបាត់បង100%ហើយអូយចេះដែរមួយ
បងហៀងសុខហួរឃូស៊ីល្អមែនអូនអរគុណបងសំឡាញ់ចាអូយកានថតមួយសិនឬដូចបាន100%ហើយមិនដាច់ប្រកាសអូហូយបងរ៉ានីសុខើគាត់ថារឺដោកបាត់គាត់បាត់ 100% តែម្ដងចាអូបកាយម្លេះបកាយម្លេះបងអូនគ្រូសាខ្ញុំជឿជាក់លើសារ៉ាគូស៊ីល្អណាស់អាមួយគីឆាតចូលពេលសំណាប់ចិត្តអូនឯងតាក់ទៅម្ដងចាយចាយក៏បានដែរអាមួយគីគ្រូសាគាត់ជឿជាក់សារ៉ាគូស៊ីណាស់ឥឡូវចង់ធ្វើជាអ្នកលួប្រៃបល័យ125បងសំឡាញ់តោះបើខោមួយសិនដាក់ឈុននេះបងខ្ញុំនេះមកជួយតោះមកដល់ទេបងណានេះនេះបងសំឡាញ់នេះតោះមើលប្រម៉ូសានសំណាប់ចិត្តអូនស្អែកចាប់ហោអភ័យតោណាសំពះសុំតោឲ្យហើយសំពះសុំតោបងប្អូនឲ្យហើយស្អែកចាប់ប្រម៉ូសិនថែមច្រើនណាស់សំណាប់ចិត្តសារ៉ាសមត្ថភូស៊ី2កំប៉ុងតម្លៃ76 ដុល្លារហូបបាន2ខែទៅ3ខែថែមព្រេងបល័យសាច់ស្អាតរំលែងខ្លាំងក្បាលពោះមួយចាថែសាប៊ូអូលីវម្ដងណាបងណាថែសាប៊ូអូលីវម្ដងសំណាប់ចិត្តចាតើបងប្អូនតោះបងអាឡែស៊ីច្រមុះអូយបកកាយលេខ1អូយលេខ1បកកាយសំណាប់ចិត្តតោះសារ៉ាសមត្ថភូស៊ីឬគេថាល្អចង់ប្រើដាស់អរគុណសំណាប់ចិត្តនេះអូនេះណាក៏និយាយភាសានឹងដែរបាយអើយបងប្អូនតែជួបខ្ញុំមកគាត់ដើរនិយាយប្រាប់គ្រប់គ្នាពេលដែលគាត់ហូបសារ៉ាគូស៊ីជាគាត់ដើរប្រាប់អ្នកភូមិពេញនឹងទាំងអស់តាំងពីដើមរហូតដល់ចុងភូមិគាត់ប្រាប់ថាសារ៉ាសមត្ថគូស៊ីល្អណាស់ត្រូវទេសំណាប់ចិត្តអតីតជនចាស់ចាអរគុណច្រើនអតីតជនចាស់អតីតជនខ្ញុំអញ្ចឹងនឹងគាត់ជីហើយគាត់ដើរប្រាប់គេតទៀតមែនដើម្បីធ្វើបន់ចែករំលែកទៅហើយចាសារ៉ាសមត្ថគូស៊ី2កំប៉ុងតម្លៃ76 ដុល្លារហូបបាន2ខែ3ខែថែមព្រេងបល័យសាច់ស្អាតរំលែងខ្លាំងក្បាលពោះមួយថែសាប៊ូលេម្ដងតើឥឡូវបងមើលឈុតធំមកសំឡាញ់ឈុតប៊ូកំប៉ុងមកណាបងមើលឈុតធំមើលឈុតប៊ូមកសំឡាញ់នេះបងមើលឈុតធំណាស់ចិត្តមើលឈុតធំនេះតើបងតាសារ៉ាសមត្ថគូស៊ី4កំប៉ុង4កំប៉ុង4កំប៉ុង152 ដុល្លារបងណាចេហូបបាន4ខែទៅ1ខែហូបបានយូរបើអត់ថ្លៃទេតែហូបបានយូរអត់ថ្លៃទេសំណប់ចិត្តណាសេះសុខាកកចាំតិចសំណប់ចិត្តណាចាឆាចូលផៃទិញសំណប់ចិត្តឆាចូលផៃទិញសំណប់ចិត្តសារ៉ាសមត្ថគូស៊ី4កំប៉ុង152 ដុល្លារហូបបាន4ខែទៅ1ខែអត់ថ្លៃទេចាបងប្អូនអាចចូលលុយគ្នាទិញបានចាណាចូលម្នាក់76ទៅបានប្រម៉ូសិនតាមច្រើនហើយសំខាន់គឺចំណេញទៅថាហូបបានច្រើនហូបបានយូរអត់មានអញ្ញាញច្រើនមុខទេមានតែមួយគត់ណាចាបួនកំប៉ុង152 ដុល្លារហូបបាន4ខែទៅ1ខែថែមថែមប្រេងបល័យសាច់ស្អាតរំលែងខ្លាំងក្បាលពោះព្យាបាលសេវាជួយបងម្ដងម្ដង25 ដុល្លារចាស្បាច់សាប៊ូអូលីវ2ដុំ20 ដុល្លារ20ដុល្លារម៉ាសារ៉ាព្យាបាលជួយឯកទេសពិសេសមែនតើក្នុងការព្យាបាលមុខជួយមុខសម្បាក់ស្នាមមួយប្រអប់40 ដុល្លារជួយបង1 1រាជនីស្បែកសបងប្អូនណារាជនីស្បែកសកាត់ស្បែកសបងប្អូនដែលប្រើអីមិនងាយសមកប្រើនឹងសចាណាប្រើនឹងសបងសំឡាញ់ណារាជនីស្បែកសមកឈុន25 ដុល្លារជួយបងប្អូន1ចាអូហូថែមច្រើនមែនតើសំណប់ចិត្តថែមច្រើនថែមច្រើនណាសំណប់ចិត្តហើយថែមច្រើនណាថែមច្រើនមែនតើកូនកដោឃ្លៀតជួយបងប្អូនអូនបងប្រើអស់មួយកំប៉ុងហើយល្អប្រើណាអូនអរគុណបងអរគុណអូនអរអរគុណបងរងចាអរគុណបងរងសំណប់ចិត្តបងនឹងហើយពូកែខាងដើរប្រាប់គេឲ្យញ៉ាំនេះបងអូយបងដានីស្នុកខើរមុខឃើញហើយរមុខឃើញហើយបងដានីស្នុកខើតាគាត់ថាបងនឹងឲ្យបកកែដើរនិយាយប្រាប់គេឲ្យញ៉ាំឃូស៊ីទៅឲ្យជាតិនេះបងព្រោះអីបងដានីស្នុកខើគាត់ហូបជាបញ្ហារដូវបាត់
100% ចាអរគុណបងអរគុណសំឡាញ់ទៅទៅពុកទៅខើពេញពីថាក៏បងដានីអរគុណបងដានីគេសរសៃហុកបាត់ចាបកកាយជាមួយបងតែចែមានអ្នកខ្លះយូអ្នកខ្លះឆាប់អញ្ចឹងណាអ្នកខ្លះយូឃើញផលអ្នកខ្លះឆាប់ឃើញផលអត់ទៀងទេរឿងបញ្ហាគេសរសៃណាប្រាប់ត្រង់ខ្ញុំដឹងពីភ្នៀវប៉ុណ្ណាខ្ញុំប្រាប់បងប្អូននេះគ្នាណាចាខ្ញុំមានអតិជនគេសរសៃគាត់ហូបដែរក្មួយសុភាគាត់ហ៎អត់ណាស់ហ្នឹងហើយចាំបានគាត់ហូបពីកំប៉ុងឯងគាត់បាក់តែអ្នកខ្លះ3ដណ្ដប់កំប៉ុង20កំប៉ុងមិនបាក់ចាជាងយូយូតិចឥឡូវមកញ៉ាំគូស៊ីនេះឥឡូវហ្នឹងអ្ហាជិះញ៉ាំបបកំប៉ុងអូដល់មកញ៉ាំគូស៊ីហើយហើយផើប្រាំងខោបឯណាហើយទៅលឹបប្រាំងខោអញវាយឯក្នុងឡាយហ្នឹងអូយសុំដល់ខោអត់ប្រាំងខោហើយទៅលឹបប្រាំងខោអញវាយឯក្នុងឡាយដាំអត់លឿនប្រាំងអីហ្នឹងអាសុំបើ2ដាប់ម៉ែ6ម៉ែនេះអូយមេខ្មោលអានឹងខ្ញុំបាទហើយបាទប្រាំងគ្រាប់ឯណាដាក់ដៃមក3 4 5ហើយយើងមួយទៀត2ទៀតបាត់បាត់កំមោកឲ្យឆាប់អូយបាត់កំមោកបាត់កំមោកបាត់កំមោកហើយលេខមកយកឥឡូវអាប្រាំងគ្រាប់អត់ប្រាំងគ្រាប់ហើយតែមូថែមទៀតត្រូវហើយមួយនេះវាខ្លាបានស្អាតហួយគូស៊ីបងប្អូនណាសារាយសមុទ្រគូស៊ីញ៉ាំកាន់តែច្រើនសាច់កាន់តែស្អាតណាបងណាចាសារាយសមុទ្រគូស៊ីញ៉ាំកាន់តែច្រើនសាច់កាន់តែស្អាតប៉ុន្តែមិនបាច់ញ៉ាំច្រើនបងជឿខ្ញុំមួយថ្ងៃ6គ្រាប់បានហើយខ្ញុំមិនណែនាំបងប្អូនហូបច្រើននេះឆាប់អស់បងណាអញ្ចឹងក្នុងអំឡុងពេលបងហូបដើម្បីឲ្យជាឫដងបាត់ជំងឺផ្សេងៗបងហូបមួយថ្ងៃ6គ្រាប់ចាបងអើយសាប៊ូអូលីវបងប្រាប់បានតែ5ថ្ងៃទេល្អណាស់បងអរគុណម៉ាមីណារីអរគុណសំណប់ចិត្តម៉ាមីណារីហ៊ូអន្ត្រីប្រកប្រាបានដែរសំណប់ចិត្តហ៊ូអន្ត្រីអរគុណថតខ្មៅតានេះខ្ញុំញ៉ាំគូស៊ី6គ្រាប់បងប្អូនណាមួយថ្ងៃខ្ញុំញ៉ាំ6គ្រាប់បងសំឡាញ់គូស៊ីខ្ញុំញ៉ាំមួយថ្ងៃ6គ្រាប់នេះប៉ាខ្ញុំហូបសារាយសមុទ្រគូស៊ីអើយខ្មៅហូបហ្វីបេកបងបងកុំអាទៅណាបងណាយើងតែបងតេងតែខ្ញុំប្រាប់ពីវិធីប្រាប្រាស់ជូនបងឲ្យស្ងប់ចិត្តអាណែកំពុងចាំប៉ាខ្ញុំហូបសារាយគូស៊ីជំងឺលើឈាមទឹកនោមផ្អែមបានធូរច្រើនណាស់បងមេខ្មៅណាយើងហិញចប់បានណាប៉ាខ្ញុំហូបសារាយសមុទ្រគូស៊ីជំងឺលើឈាមទឹកនោមផ្អែមគាត់បានធូរច្រើនណាស់បងអរគុណអាណែកំពុងចាំអរគុណអាណែកំពុងចាំថតថតថតអរគុណអាណែកំពុងចាំប៉ាគាត់បានធូរបញ្ហាលើឈាមនិងទឹកនោមផ្អែមចាអឺបងសុផាកកោប្រពន្ធខ្ញុំរឹដងបាក់ផ្ទះវិញអូយពូកែណាបងកែកាជួយបងបងសុផាអូយពូកែណាបងកាផ្ទះពវិញរឹដងបានហ្នឹងដូចបងដានីស្នូខឺមិនអញ្ចឹងណាគាត់បាត់រឹដងបាន 100% ហ្មងបងសំឡាញ់ចារឹដងបាក់គាត់បាន 100% ហ្មងបងអូយបងរឹដងបាក់ពូកែណាស្នាប់ចិត្តតោះពូកែលេខមួយនឹងការជួយបងណាតាបងនេះនេះខ្ញុំញ៉ាំគូស៊ីសិនណា6គ្រាប់បងណា6គ្រាប់ស្នាប់ចិត្ត6គ្រាប់ហឹមតោះមួយថ្ងៃខ្ញុំញ៉ាំ6គ្រាប់តែគូស៊ីបងចង់ញ៉ាំមួយថ្ងៃ25គ្រាប់30គ្រាប់ក៏បានដែរបងដូចខ្ញុំខ្ញុំញ៉ាំគូស៊ី5ឆ្នាំមកណាខ្ញុំញ៉ាំគូស៊ី5ឆ្នាំហើយអញ្ចឹងខ្ញុំញ៉ាំមួយថ្ងៃ20គ្រាប់50គ្រាប់ក៏បានដែរបញ្ហាទេប៉ុន្តែបងប្អូនខ្លះគាត់ញ៉ាំគូស៊ីច្រើនដូចខ្ញុំអត់បានទេណាសម្រាប់ចឹងណាអត់បានទេចាអញ្ចឹងតោះឥឡូវដល់វគ្គយើងហាត់ប្រាណយកក្បាប់ពោះអាហាត់ប្រាណយកក្បាប់ពោះច្រឡំយកយកអីយករៀងស្អាតឲ្យស្រស់ក្បាលពោះណាណាអញ្ចឹងបងប្អូនត្រូវហាត់ប្រាណជារាល់ថ្ងៃនេះបើសិនជាបងចង់ស្រស់ក្បាលពោះណា
យើងហាត់ប្រានយកអាយកក្បាលពោះអាសមក្បាលពោះយើងទៅណាយើងកវីយើងងើបចុះងើបឡើងដើម្បីស្រក់ក្បាលពោះប៉ុន្តែបើសិនជាបងខ្ជិលខ្ញុំណាមិនអួតទេបងខ្ញុំខ្ជិលណាស់ខ្ញុំតែចេះហាត់ប្រានទេណាបើសិនជាបងខ្ជិលហាត់ប្រានតាខ្ញុំសូមលើកទឹកចិត្តបងហាត់ប្រានកម្រុញខ្ញុំណាបងកម្រុញខ្ញុំណាតែបើសិនជាបងខ្ជិលហាត់ប្រានតែបងចង់ស្រក់ក្បាលពោះបងអាចប្រើប្រេងបល័យបានខ្មុំយកមកតានេះចា៎រីនឺរីណូចៅដោះកោបញ្ចេញរៀងតិចបើបញ្ចេញរៀងតិចណាអញ្ចឹងបើសិនជាបងចង់ស្រោះក្បាលពោះបងអាចប្រើប្រេងបល័យរំលាយខ្លាញ់ក្បាលពោះបានបើសិនជាបងអាសាបងស្រោះលឿនតែបងខ្ជិលរិតណាបញ្ជាក់ជូនស្រោះយឺតណាបញ្ជាក់ជូនមកណាចា៎ប្រេងបល័យរំលាយខ្លាញ់ក្បាលពោះអាចស្រោះក្បាលពោះបានណាបងអាចប្រើទៅស្រោះក្បាលពោះបានបើសិនជាបងអាសារិតរត់មួយថ្ងៃពីរដងរត់ព្រឹករត់យប់រត់ព្រឹករត់យប់អើរត់យប់រត់យប់រត់ប្រើពេលយប់ប្រើពេលព្រឹកប្រើពេលយប់ប្រើពេលព្រឹកពេលព្រឹកបងប្អូនម៉ាសារត់ហើយបងប្អូនពាក់ហ្គែនណាបញ្ជាក់ជូនងំសូមបញ្ជាក់ពីរបៀបប្រើជូនបងប្អូនច្បាស់ពេលព្រឹកបងស្បូនម៉ាសាហើយបងប្អូនពាក់ហ្គែនរត់ហ្គែនពេលយប់បងប្អូនម៉ាសាហើយបងប្អូនគេងណាពេលយប់បងប្អូនម៉ាសាហើយបងប្អូនគេងបានសំណាក់ចិត្តណារត់ម្ដង20នាទីឲ្យក្បាលពោះរមាស់ណារត់ម្ដង20នាទីធ្វើម៉េចក្បាលពោះរមាស់អានឹងជោគជ័យឯងកន្លះខែទៅមួយខែស្រក់ឯងកន្លះខែទៅមួយខែស្រក់ក្បាលពោះសំណាប់ចិត្តណាស្រក់មួយលេខ2លេខ3លេខស្រក់មួយលេខ2លេខ3លេខសំណាប់ចិត្តបញ្ជាក់ជូនបងប្អូនណាចាបញ្ជាក់ជូនប្តីខ្ញុំមិនងាយជឿទេតែឥឡូវគាត់ជឿណាស់គាត់ចង់ឲ្យខ្ញុំធ្វើជាសមាជិកបងជាសមាជិកបងអូនអរគុណមួយគីអរគុណសំណាក់ចាចាគ្រូសាមួយគីហូបសារាសមត្ថគូស៊ីជាទាំងគ្រូសាចាអរគុណសំណាក់ចាមួយគីចាតោះហេអញ្ចឹងខ្ញុំនិយាយចឹងប្រេងបល័យណាសម្រាប់ម៉ាមីដែលក្បាលពោះធំអាច្រឡំម៉ាមីម៉ាមីដែលកំពុងតពោះណាម៉ាមីដែលកំពុងតពោះម៉ាមីអាចប្រាប្រេងបល័យបានអូហូបកាយណាណាលៀបកន្លែងណាអត់ឡើងសេវាកន្លែងហ្នឹងណាលៀបក្បាលពោះលៀបក្រោមសដន់លៀបឃ្លៀកលៀបបកៀកលៀបកផ្លូវលៀបកន្លែងណាក៏ដែរបងប្អូនដែរម៉ាមីម៉ាមីកំពុងតពោះហ្នឹងម៉ាមីមិនចង់ឡើងសេវាម៉ាមីលៀបកន្លែងណាគឺការពារកុំឲ្យឡើងសេវាកន្លែងហ្នឹងណាលៀបមួយថ្ងៃ2ដង2ដងលៀបមួយថ្ងៃ2ដងសម្រាប់ម៉ាមីដែលឆ្លងទន្លេហើយដែលវះក្តៅដែលឆ្លងទន្លេធម្មជាតិក្តៅមានក្បាលពោះយឺធ្លាក់ឲ្យសេវាណាមានក្បាលពោះយឺធ្លាក់សេវាសូមប្រើប្រេងបល័យបានទៀងទាត់ពូកែណាស់សម្រាប់បងប្អូនស្ត្រីបរោះដែលមានក្បាលពោះប្រើដូចគ្នាចង់ស្រក់កន្លែងណាឬកន្លែងណាសម្រាប់បងប្អូនដែលចង់មកស្បែកស្អាតសាច់ចាំងាយចាស់ណាស្បែកភ្លឺអលងសាច់ចាំងាយចាស់ណាអាចប្រើប្រេងបល័យនេះបានល្អមែនតើណារត់ជាប្រចាំថ្ងៃហើយយកចូលចូលកន្លែងស្ទីមក៏បានណាចារត់ហើយចូលស្ទីមក៏ល្អដែររត់ហើយចូលស្ទីមម៉ែល្អម៉ែស្អាតខ្ញុំទៅជូនណាខ្ញុំតាជួងតបងប្អូនប្រើប្រេងបល័យនេះហើយគឺដកចិត្តរួចទេចាចាដកចិត្តអត់រួចទេសំណប់ចិត្តណាប្រេងបល័យហ្នឹងគឺកោពូកែគឺពូកែណាពូកែលេខ1ចាពេលយកបងប្អូនណាបងប្អូនរត់មកតួខ្លួនមករត់ពីក្បាលរហូតដល់ចុងជើងដកមុខចេញដកតែមុខហាមនេះមុខណាហ្នឹងហើយរត់ពីក្បាលដល់ចុងជើងឲ្យគេងរត់ឲ្យគេងហាមនឹងទឹកចេញរត់ឲ្យគេងហាមនឹងទឹកចេញស្អែកឡើងដល់សបូដល់សបូស្អាតលេបលេទៅអប់យកលេទៅអប់មកណាស្អែកឡើងលេបលេទាំងអស់សំណាប់ចិត្តតែយើងលេបលេទាំងអស់ក
ស្អែកឡើងលៀបឡែទៅអាប់បងណាអញ្ចឹងបងធ្វើអញ្ចឹងទៅបងអាចប្រើប្រេងបល័យនេះជារៀងរាល់យប់ក៏បានពេលព្រឹកលៀបឡែទៅអាប់អាហ្នឹងក៏បានដែរស្បែកបងសស្អាតម៉ត់ឲ្យលោកក្មេងជីវិតងាយចាស់ហ៎ណាតែងាយបែបអាប់ម៉ែអសអហើយជំនាញទៅដឹងណាឡែទឹកអប់ម៉ែអសម៉ែស្អាតម៉ែមានសំណើមណាបងណាឡែទឹកអប់សស្អាតណាក៏អូខ្លាំងកាន់តែលៀបកាន់តែសសម្រាប់ចិត្តណាឡែទឹកអប់កាន់តែលៀបកាន់តែសសម្រាប់ចិត្តណាឡែទឹកអប់កាន់តែលៀបកាន់តែសសម្រាប់ចិត្តកាន់តែលៀបកាន់តែសកាន់តែបាត់ស្នាមបាត់សង្វាណាតិចទៀតខ្ញុំលើកឈុតសង្វាជួយបងប្អូនមើលចាតិចទៀតខ្ញុំលៀបឈុតសង្វាជួយបងប្អូនមើលបន្តមកលៀបលើកឈុតមុខបន្តមកលើកឈុត3ដណ្ដប់រៀលបន្តមកលើកឈុត125ណាតិចទៀតខ្ញុំលើកឈុត125ជួយបងប្អូនទៀតណាចាប្រេងបល័យរំលាយខ្លាញ់ក្បាលពោះជាបានសង្វាការពេលសង្វាមកដល់25ថែមអូលីម្ដងសម្រាប់ចាស់ចាមកដល់25ថែមអូលីម្ដងសម្រាប់បងប្អូនដែលមានក្បាលពោះធំដូចក្មូលចឹងណាបងបើសិនជាបងប្អូនមានធំដូចក្មូលចឹងហិតកន្លះម៉ោងហើយហិតកន្លះម៉ោងឲ្យប្រហែល10ស្រក់ខ្ញុំហត់សម្រាប់ខ្ញុំណាមួយអាទិត្យខ្ញុំស្រកបាន 30% តាមួយអាទិត្យឲ្យដកអស់ម្ដងអត់ខ្ញុំអស់ម្ដងអញ្ចឹងមកសិនបងប្អូនមានក្បាលពោះធំដូចមីខ្មូលណាបើបងរត់ដល់អស់ម្ដងពីរដងនឹងស្រកបន្តិចតួចឯងណាអញ្ចឹងបើថាស្រកមកតំហឹងហ្មងមកចង់បានអស់ហ្មងអស់10ដបអស់10 20ដបអស់10 20ដបស្រកបងណាអស់10 20ដបស្រកឯងហើយឡេតអាប់វាស្រួលដល់ហ្នឹងចាស់យើងពាក់ខ្មៅអីក៏ដៅក៏វាអត់បតាបងណាពាក់ខ្មៅក៏វាអត់បតាដែរលាបហៅក៏វាអត់បតាវាស្រួលត្រង់ហ្នឹងហើយវាចូលស្បែកអស់ហ៎បងណាចូលស្បែកអស់ហើយក៏អូបទុនកាន់តែលាបគឺកាន់តែសល់ឡេទាំងអស់ណាជាប្រភេទឡេដែលមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនប្រើបានមកស្រឡាញ់អ្នកតងងក៏ប្រើបានដែរបងអ្នកតងងអ្នកកងជាក៏ប្រើបានដែរឡេទាំងអស់ប្រើចោលអត់អីទេណាលាបការពារសង្វាក៏បានដែរមកល្អមកសេះណាតានេះជួយបងប្អូនអូខេអញ្ចឹងតើឥឡូវនេះបច្ចាក់ជួយបងប្អូនអាហារហូបប្រហែលថ្ងៃដឹងគុណភាពបងសភាអត់ទៀងទេបងអត់ទៀងបងសម្លាញ់អត់ទៀងបងណាចាអត់ទៀងទេសម្រាប់អ្នកជំងឺដែលហូបសារ៉ាសមុទ្រគូស៊ីចង់ឃើញលទ្ធផលអត់ទៀងទេជួនកាអត់ឃើញគេផ្ញើវ៉ាន់ទេបងសែអូនសិតឆ្លើយសំណាប់ចាស់ប្រហែលស្អែកទេដឹងសិតសិតប្រហែលស្អែកទេដឹងបងអ្នកមានបញ្ហាអាឡែស៊ីច្រមុះដោះសាច់ច្រមុះញ៉ាំសារ៉ាគូស៊ីបានអូពូកែណាបើអូហូយល្អអាឡែស៊ីច្រមុះដោះសាច់ច្រមុះពូកែណាសំណាប់ចិត្តបងប្អូនទិញអត់តណាស្អែកចាប់ប្រម៉ូសិនឯងស្អែកចាប់ប្រម៉ូសិនហើយសំណាប់ចិត្តតោះឥឡូវឲ្យមូមូលើកប្រម៉ូសិនមូមូអត់ព្រោះអាមូមូអាមូមូលើកប្រម៉ូសិនណាមូមូតាបងតាចាំមើលប្រម៉ូសិនសំណាប់ចិត្តណាអូយមូមូធំមកមូមូអូយនិយាយដៃគេតាំងខ្លួនគេហើយមូមូអាយធំម៉េចបងមួយជំនៀងកូនម្ដាយកូនឯងធំម៉េចកូនការវាការពីកូនឯងទៅទូនម៉ែពើកូនឯងណាការវាទៅទូនយើងពើវាបងប្អូនពីមុនណាពីមុនយើងពើវាអាឡូវកូនឯងពើមកវាកូនពីទូនយើងពើវាបងប្អូនណាពីទូនយើងពើមូមូពីទូនយើងពើមូមូឥឡូវមូមូពើយើងវិញអូហូកូនម្ដាយកូនឯងអាប់ដេតមកកូនអាប់ដេតទៅណាគេបើ60ដងរៃញ៉ៃម៉ែបងប្អូននឹកសមាចេញណាមានរបស់ខ្លួនខ្ញុំខ្លួនគាត់3ស្មៃខ្ញុំ1អូយមូមូកូនម្ដាយនឹកសមាចេញទេពីមុនម៉ែពោកូនឥឡូវកូនពោម៉ែវិញអូនកូនស្ដាំសម្បាក់ហ្នឹងម៉ែអើម៉ែស្ទៀងសិនដឹងមិនអត់ធំមកធំម៉េចកូនញុំលេប
មកមកសុដាំកណ្ដាលធំម្លេះខ្ញុំលេបបើអាចដឹងហើយលេបដូចជានេះក៏មកហ្នឹងហើយអារេជានេះក៏មកហ្នឹងគេទុកឲ្យស្រីស្រីផាក់សោះវាយកវាលួចផាក់ក៏មិនដែរសុដាំកណ្ដាលធំម៉េចមូខ្លាំងម៉េចទៀតគេទីកណ្ដាលពេលអាចទៅមកគឺទីពេលអីកណ្ដាលចោលម៉ាស៊ីនហ្នឹងកូនកណ្ដាលស្រីប្រុសស្រីកណ្ដាលស្រីប្រុសស្រីស្រីប្រុសផងអូយអាយគេគេចាំអូកូនឯងពិតជាកាត់កាត់កាត់កាញូអាយច្រឡំកូនឯងពិតជាកាត់កាញូណាអឺជីរំតែយ៉ាងចែឆេងមេដូនតាលេងទូស្គរឲ្យសាយធ្វើមិនចិត្តក៏លេងស្គរឲ្យយ៉ាងម៉ែឲ្យធួយតឲ្យដូនតាជួយឲ្យស៊ីមិនបានបាទទេពួកក៏លេងស្គរឲ្យបងប្អូនផ្សេងផ្សេងគេឲ្យធូកតដូនតាគេជួយរកស៊ីមិនបានក្មូអុចអុចឡើងអស់សាក់អស់ធូកប្រមាណ10000ដើមទៀតក៏ដូនតាជួយពួកឯងក៏ស្គរវាក៏ស្គរវាទេនិយាយចាំទៅខោអតសញ្ញាទាំងអស់ខោអតសញ្ញាទាំងអស់ហ្មងណាចាបងតាអីឡើយបងប្អូនហ្នឹងឯងសាប់គេឲ្យគាត់ថៃគេមកបាបងណាតាមកមកបានទេមកមកណាតាផ្លូវនេះដែរផងជឿដងមកប្រកែមួយតាឥឡូវបងប្អូនតាសម្រាប់បងប្អូនណាដែលមានប៉ាធីរ៉ាសុស្ដីបងប្រពន្ធខ្ញុំមានជំងឺដងបាក់នឹងប៉ុន្តែគាត់មានផ្ទៃពោះមួយខែអូហូប៉ាធីរ៉ាអើប៉ាធីរ៉ាចាំ4ខែចាចាំឲ្យម៉ាមីចាចាំឲ្យប្រពន្ធប្រពន្ធបងចាតងន់បាន4ខែហូបបានហើយណាប៉ាធីរ៉ាណាអរគុណប្តីល្អថ្ងៃហ្នឹងយើងបានប៉ាធីរ៉ានឹងសុផាត់កូកូអូហូប្តីល្អស៊ូនាំឲ្យប្រពន្ធរហូតណាងអូចាំប្តីចង់ដែរបានសម្រាប់ខ្មោះឯងទៅសម្រាប់ខ្លួនចេញខ្មោះតាមបងតាឯងលើមើលប្រម៉ូសិនមកណាលក់ជូនបងប្អូនរយៈពេលតែស្អែកស្អែកនឹងឯងស្អែកបិទប្រម៉ូសិនឯងបងណាស្អែកបិទប្រម៉ូសិនឯងតាសារាយគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឯងមួយសាប៊ូអូលឿងម្ដងមកណាអញ្ចឹងគូស៊ី2កំប៉ុងថែមយូលីន2មុខលក់ជូនបងប្អូនរយៈពេលតែស្អែកមួយថ្ងៃទៀតតែប៉ុណ្ណោះចាណារੂរាន់ឡើងប្រម៉ូសិនពិសេសមានយូទេបងចង់បានតម្លៃលេចូល20បងណាឆាចូល20បងសម្លាញ់អ្នកណាតែសអូនលោកបាត់ផាអូតិចស៊ីបងតែអស់តែប៉ុណ្ណឹងឯងបងចាបើឲ្យចេញសដំទាំងមូលខ្លាន់មកគេទៅមិនរួចទេហ្នឹងហើយអានឹងអានឹងសិចស៊ីសម្រាប់ជីវិតខ្ញុំបងចាជីវិតសិចស៊ីជាងគេគឺអស់ប៉ុណ្ណឹងឯងតែបើឲ្យចេញផ្សិតនេះក៏ហ៊ានចេញដែរចេញបានតំណែងខ្ញុំបានតំណែងអានេះចេញបានតំណែងតែបើឲ្យសិចស៊ីចេញសដំទាំងមូលខ្លាន់មកគេទៅរួចទេចាអានេះគឺជីវិតខ្ញុំសិចស៊ីជាងគេអស់ប៉ុណ្ណឹងឯណាហ្នឹងវៃវាត្រូវប្រម៉ូតប្រេងបល័យចាសម្រាប់ក្បាលពោះរឹតប្រេងបល័យឲ្យស្រកក្បាលពោះត្រូវតែបញ្ចេញតិចត្រូវបញ្ចេញតិចណាអញ្ចឹងសម្រាប់បងប្អូនដែលមានក្បាលពោះធំធំមិនបារម្ភទេណាអញ្ចឹងចាបងប្អូនដែលមានក្បាលពោះធំធំលែងបារម្ភទៀតហើយមែនហើយឲ្យតែបងអាសាអាសាខ្ញុំខ្លាចតែបងខ្ជិលទេខ្លាចបងខ្ជិលទេណាឲ្យតែបងអាសាខ្ញុំខ្លាចតែបងខ្ជិលរឹតទេណាឲ្យតែបងរឹតប្រេងបល័យណាឲ្យគីបកាយណាស់បងគីបកាយណាស់ឲ្យតែបងអាសារត់ក្បាលពោះណាគីមឡងអរគុណគីមឡងណាក្បាលពោះបងរត់មកមកដើមដៃបងរត់មកណាឧទាហរណ៍តែដើមដៃនេះបងរៀងធំតែបើថាធំនេះធំនៅខ្លាញ់អញស្រួលអានេះដើមដៃនេះបងបងខ្លាញ់ច្រើនណាបងខ្លាញ់ដើមដៃច្រើនបងរត់មកណាបងរត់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 ណា20នាទីបងចាំមានកណាត់អីរុំក៏ស្រួលដែរហ្នឹងណាក្បាលពោះបងរត់មកហ៎អីអត់អីគេអូមើលអានោះអឺ
ក្បាលពួកបងណាក្បាលពួកបងធំបងរត់មកបងសំឡាញ់ណារត់ទាញឡើងលើណារត់ទាញឡើងលើបងសំឡាញ់ហាមរត់ទាញចុះក្រោមចាទាញចុះក្រោមហាមដាច់ខាតសំឡាប់ចានឹងហើយហាមតបហាមតបសំឡាប់ចាស់ស្ដាប់ឲ្យច្បាស់បងសំឡាញ់ណាស្ដាប់ឲ្យចប់ហាមតបរត់ជារងបានយកពីសំណប់ចិត្តកុំតម្លាក់លេខទូរស័ព្ទសំណប់ចិត្តណាចាខ្លាចចោលតតងទៅអញ្ចឹងបងរត់មកបងរត់ជារងខ្ចៅចេះហើយបងទីឡើងលើទីឡើងលើប្រើកម្លាំងដៃនេះបងណាប្រើកម្លាំងដៃបន្តិចបងរត់បាន20នាទីណាបងរត់គ្រប់20នាទីក្បាលពូបងចាប់ដាល់ល្មោះណាក្បាលពូបងចាប់ដាល់ល្មោះហ្នឹងបងណាចាប់ដាល់ល្មោះល្មោះជិបជិបជិបអូបកាយណាណាប្ររត់អត់អីទេបងយើងមានអ្នកជំងឺគិះរមតួខ្លួនឲ្យលើទឹកបាត់បងណាអត់អីទេខ្ញុំបានផុសវីដេអូនឹងបងអាចចូលមើលវីដេអូបានបងណាចាចាប៉ាធីរ៉ាអរគុណប៉ាធីរ៉ាអរគុណប្តីល្អប្ររិទ្ធបងសម្លាញ់បងអាចចូលមើលវីដេអូខ្ញុំបានណាវីដេអូខ្ញុំនឹងខ្ញុំបានឲ្យខ្ញុំបានផុស feedback អ្នកដែលមានគិះរមតួខ្លួនគាត់ហូរទឹកបាត់គិះគាត់ដូច4ដកគ្រាប់គាត់លេបគូស៊ីទឹកបាត់អញ្ចឹងណាចាអញ្ចឹងសម្រាប់បងប្អូនប្រេងបល័យសេះស្អាតរំលែកខ្លាំងក្បាលពោះណាអរគុណបងមួយហងអរគុណបងសម្លាញ់ចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបរិសុទ្ធស្ត្រីនារីណាដែលមានក្បាលពោះធំធំបងមានក្បាលពោះធំធំបងលែងបារម្ភអីលែងបារម្ភអីបងទោះជាបងមិនហាត់ប្រាណក៏ដោយណាក៏ដោយទោះជាបងមិនហាត់ប្រាណក៏ដោយក៏នៅតែស្រក់បានដែរតែសូមបងរត់ឲ្យគ្រប់នាទីណារត់ម្ដង20នាទីបងសម្លាញ់ណារត់ម្ដង20នាទីប្រុសក៏ប្រើបានស្រីក៏ប្រើបានណាប្រេងរំលែងខ្លាំងក្បាលពោះប្រេងបល័យនេះបងរត់20នាទីហើយពេលយកបងរត់ហើយគេណាអរគុណស៊ីណាពេលយកបងរត់ហើយគេពេលព្រឹកបងរត់ប្រេងបល័យហើយបងរត់ហ្គែនពីលើទៀតណាបងរត់ហ្គែនពីលើទៀតគឺស្រក់ក្បាលពោះលឿនណាហើយពេលបងរត់ហើយល្មោះអានឹងជោគជ័យហើយចាជោគជ័យរត់ហើយល្មោះជោគជ័យសំណប់ចិត្តណាបងរត់ដូចនេះបងធ្វើយ៉ាងនេះកន្លះខែតែមួយខែកន្លះខែតែមួយខែស្រក់មួយលេខ2លេខ3លេខហើយណាបងណាកន្លះខែតែមួយខែបងស្រក់បានមួយលេខ2លេខ3លេខឲ្យតែបងរត់ណាឲ្យតែបងរត់ឥឡូវប្រម៉ូសិនពិសេសស្អែកចប់មកណាចាស្អែកចប់ប្រម៉ូសិនទិញគូស៊ីថែមប្រេងបល័យទិញគូស៊ីថែមប្រេងបល័យទិញគូស៊ីថែមប្រេងបល័យស្អែកចប់ប្រម៉ូសិនសំណាប់ចិត្តណាពិសេសមែនតើខ្ញុំប្រម៉ូសិនជូនបងប្អូនតោះតើសំណាប់ចិត្តមូមូតោះតោះតោះមូមូកូនម្ដាយចេះតែម្ដាយមូមូកូនម្ដាយមូមូកូនម្ដាយចាតោះប្រម៉ូសិនសារ៉ាសម្រាប់គូស៊ីតោះតោះបងទិញគូស៊ីនេះសារាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងណានេះចាបងសារាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យសេះស្អាតរំលែងខ្លាំងក្បាលពោះជូន1ថែមសាប៊ូអូលីវម្ដងម្ដងសាប៊ូអូលីវថែមជូនបងម្ដងប្រេងបល័យសេះស្អាតរំលែងខ្លាំងក្បាលពោះថែមជូនបង1ណានេះបងនេះគូស៊ីញ៉ាំគ្រប់ពេលចាដល់ញ៉ាំល្អណាដើម្បីឲ្យមកអស់មកអស់អស់ណាចាសូមបងប្អូនកុំតម្លាក់លេខទូរស័ព្ទខ្លាចចោលតែតងទៅបងណាគូស៊ីជួយបានបងជាងគីគីបកែរៀងរដូវចុកពោះពេលមករដូវពូកែបងណារៀងរដូវចុកពោះពេលមករដូវពូកែចាធ្លាក់សពូកែចាឈឺកាពះឈឺពវៀនពូកែរដូវម៉ាត់ពូកែស្ពឹកដៃស្ពឹកជើងពូកែឈឺសន្លាក់ពូកែកែសវាងព្រះកតុយផ្លែព្រះពូកែបងសម្រាប់កខ្ចីជួយញ៉ាំបានបងល្អណាស់កខ្ចីហូបទៅជាបាប់ញ៉ាំចាំទៅជួយបានបញ្ហាទាស់រីងរៃពូកែណាបងសម្លាញ់ណាទាស់រីងរៃពូកែណាបងហើយបងណាអញ្ចឹងអ្នកឆ្លងតលេហើយមិនបើដោះកូនហ្នឹងហូបសារ៉ាសម្បត្តិគូស៊ីល្អណាស់ចាល្អទាំងម៉ែល្អទាំងកូនចាខ្ញុំលើកទឹកចិត្តណាខ្ញុំលើកទឹកចិត្តឲ្យហូប
ហូបទាំងម៉ែហូបទាំងកូនល្អណាស់បងសំឡាញ់ណាតោះឥឡូវបងមើលបងមើលសារាយសមត្ថភាពស៊ីបងណាតោះប្រម៉ូសិនម្ដងទៀតសាយចាប់ប្រម៉ូសិនមកសំឡាញ់ចាចាសាយចាប់ប្រម៉ូសិនហើយសំណត់ចាសារាយសមត្ថភាពស៊ី2កំប៉ុងណាសារាយសមត្ថភាពស៊ី2កំប៉ុងតម្លៃ76ដុល្លារបងសារាយសមត្ថភាពស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យស្អាតស្អាតរំលែកខ្លាញ់ក្បាលពោះជូន1កាកា KH អ្នកលក់សួរឆ្លើយទេបងប្អូនណាដឹងរបៀបញ៉ាំគូស៊ីមានกระดาษណែនាំបងកាកា KH បងសំអាញ់ការញ៉ាំខ្ញុំមិនដាច់ញ៉ាំក្នុង live បងព្រោះអីពួកកូពីវាចាំមកកូពីវាយើងយកតែញ៉ៃអីអញ្ចឹងខ្ញុំអត់ញ៉ៃក្នុង live ទេអត់មានกระดาษណែនាំជូនបងស្រាប់បងសំអាញ់ណាបងកាកា KH បងមានกระดาษណែនាំបងចាបងមើលតាមกระดาษណែនាំបងសំឡាញ់ឬក៏បងតេកតោងទៅអ្នកលក់វិញបងណាបងទិញពីខាងណាបងតេកតោងអ្នកលក់បងសំឡាញ់ការខេអេបងណាបងសាប៊ូអូលីវដុសសាប៊ូអឺដុសធម្មតាសិនចាំដុសអូលីវបានតាបានប៊ីណាបានសំណាប់ចិត្តបានតោះចុះឥឡូវបងមើលប្រម៉ូសិនសារ៉ាសម្បត្តិគូស៊ីតោះទីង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 អនអនស្ដីអនអនសារ៉ាសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងណាសារាយសមត្ថគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យរំលែកខ្លាំងក្បាលពោះជូន1បំបត្តិសេវាជូន1កាត់សបូនគីសបូនបកាយណាសំណាក់ចិត្តគីបកាយណាថែមសាប៊ូអូលីវជូនម្ដងតែបងណានេះ2កំប៉ុងនេះ76ដុល្លារហូបបាន2ខែទៅ3ខែថែមអូលីវម្ដងថែមប្រេងបល័យជូនម្ដងឥឡូវសូមបងមើលឈុតថុំវិញបងណាបងមើលឈុតថុំផងស្អែកចាប់ប្រម៉ូសិនបងណាអ្នកណាមិនដឹងស្ដាយណាអូនបងទៅវះកាត់ដុំគីហើយចាមិនស្ដាយបងតិចទៀតដោះឡើងវិញឯងយីរំទៅបងប្អូនកូនក្មេងវិធីញ៉ាំមកតិចទៅប្រាប់ជូនបងបងណាខ្ញុំជួបច្រើនណាបងតោះឥឡូវបងមើលឈុតធំឈុតធំតោះតោះតោះលើកបងណាតោះស៊ីណាអរគុណរបស់ល្អណាចាអរគុណរបស់ចែល្អណាអរគុណសម្រាប់ចាក់តោះតម្លៃប៉ុណ្ណឹងបងបរិទ្ធមកសម្លាញ់តម្លៃកំណត់ប៉ុណ្ណឹងមកណាតោះអាឡាបងមើលឈុតថងសារ៉ៃសម្បត្តិគូស៊ី4កំប៉ុងតាបងតាកុំឆែកអត់ទេបងមើលសារ៉ៃសម្បត្តិគូស៊ី4កំប៉ុងណាសារ៉ៃសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុងសារ៉ៃសម្បត្តិគូស៊ី4កំប៉ុងតម្លៃ152ដុល្លារបងណាចាកុំឆែកចាចាំបងតាកាខេបងសម្លាញ់អឺសម្រាប់កូនហើយពេលណាកាលេបបាននេះបងសម្លាញ់មកសម្លាញ់បងវ៉ាន់ធីមកសម្លាញ់បងហូបពេលណាកាបានទៅមកសម្លាញ់មកសម្លាញ់ណាមួយសាឡាញ់ញ៉ាំទៅមិនតមានផាក់អត់មានបញ្ហាអូនតែគាត់ថាវាយូជាចាចាថាខ្លួនឯងយឹកណាចាហូគូស៊ីបាត់ឈឺក្បាលហើយជួមហើយបងអូអរគុណស្អីហើយបាត់មួយខ្ញុំហូគូស៊ីបាត់ឈឺក្បាលនិងបាត់ជួមហើយអរគុណស្អីហើយថតមួយថតមួយថតថតសៃហើយគាត់ថាគាត់ហូបគូស៊ីបាត់ឈឺក្បាលហើយបាត់ជួមហើយចាជួមឈាមគូស៊ីជួយបានសំណប់ចិត្តណាបកកាយលេខ1បងជួមឈាមគូស៊ីជួយបានសំណប់ចិត្តពកកជួយបានសំណប់ចិត្តតោះសារាយសមត្ថគូស៊ី4កំប៉ុង152ដុល្លារហើយហូបបានបងតោះសារាយសមត្ថគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមសាប៊ូអូលីវ2ដុំស្ដាច់សាប៊ូណា2ដុំ20ដុល្លារថែមជួយបង2ដុំ2ដុំ
ប្រេងបលៃសាច់ស្អាតរំលែកខាងក្បាលពោះថាជួយបងប្អូន1រេជនីស្បែកសខាងស្បែកអសថាជួយបងប្អូន1ម៉ាសរ៉ាជាបាជួយថាជួយបង1ប្រអប់អូយថាច្រើនមែនតើបងណាចាថាច្រើនមែនតើសំណប់ចិត្តណាបងណាបុនតៃពាក់ថ្ងៃនឹងខអដងដើម្បីបង្ហាញក្បាលពោះក្រោយពីរឹតប្រេងបលៃហើយរឹតប្រេងបលៃហើយគឺស្រស់ក្បាលពោះបងប្អូនណាចាឲ្យតែរឹតដល់បើដល់ស្រដាយមែនហើយណាបើយកទៅក្រាន់តាលៀមអាយវាបាត់ទៅសង្វាទេណាប្រេងបលៃនេះបងយកទៅរឹតអាយវាបាត់តែសង្វាទេតែស្រស់ក្បាលពោះទេអញ្ចឹងបងត្រូវរឹតរឹតឲ្យដល់ប្រើកម្លាំងដៃបងប្អូនណាចារឹតដល់ប្រើកម្លាំងដៃដល់សាច់ពងកោបកែនហ่าបងណាអឺដារីណាបងញ៉ាំគូស៊ីបងញ៉ាំអានងគឺខ្ញុំអត់ដែរនាំឲ្យញ៉ាំអញ្ចឹងឯងណាបងណាបងដារីណាខ្ញុំអត់ដែរនាំឲ្យញ៉ាំឯងអញ្ចឹងបើបងញ៉ាំទៅមានបញ្ហាអីទាំងឯងក្រោយបងអត់ខ្ញុំខ្លាចបងបន្ទោសរបស់ខ្ញុំតែបងប្រាប់ផលដែលបងលេបហ្នឹងគឺខ្ញុំអត់លក់ឯងណាបងណាខ្ញុំបញ្ជាក់ជូនប្រាប់ផលដែលបងលេបហ្នឹងខ្ញុំអត់លក់ឯងគេលក់ខ្ញុំអត់លក់ឯងបងណាបងដារីណាបងតែបងអាចសង្កេតបានតើហេតុអីក្រុមហ៊ុនបាក់ខំជែកលក់ផលិតផលហ្នឹងផលិតផលបងញ៉ាំហ្នឹងគឺខ្ញុំអត់លក់ទេមានមូលហេតុតែបងណាអញ្ចឹងក្រុមហ៊ុនបាក់ខំជែកលក់ទាំងអស់ហើយស្អីក៏លក់ដែរប៉ុន្តែខ្ញុំអត់លក់ខ្ញុំមានមូលហេតុរបស់ខ្ញុំណាបងណាអញ្ចឹងខ្ញុំមិនដែរនាំបងញ៉ាំមួយផលិតផលរបស់ខ្ញុំទេខ្ញុំចង់ឲ្យវាពិបាកបងខ្ញុំពិបាកមែនតើពិបាកអាហ្នឹងតោះបងមកប្រមូលសិនគូស៊ីម្ដងទៀតឈប់ធ្វើមកណាស្អែកចាប់ប្រមូលសិនឲ្យសំណប់ចិត្តស្អែកចាប់ប្រមូលសិនឲ្យសំណប់ចិត្តតោះសរាយសមត់គូស៊ីបងណាសរាយសមត់គូស៊ី4កំប៉ុង152ដុល្លារបងចា4កំប៉ុង152ដុល្លារហូបបាន4ខែតែមួយខែស្អែកចាប់ប្រមូលសិនលឿនលឿនបងណាលឿនលឿនមកសម្លាញ់កំប៉ុង152ហូបបាន4ខែមួយខែថែមថែមសាប៊ូអូលីវមកណាស្ដាច់សាប៊ូស្ដាច់សាប៊ូសាប៊ូអូលីវថែមជួយបង2ដុំ2ដុំប្រេងបលៃសាច់ស្អាតរំលែកខ្លាញ់ក្បាលពោះថែមជួយបងម្ដងម្ដងម៉ាសរ៉ាយសម្បត្តិព្យាបាលជួយឯកទេសព្យាបាលជួយមកបងសថែមជួយបងមកឈុតមកឈុតរាជនីស្បែកសបងសម្ដែងណារាជនីស្បែកសខាងស្បែកសបងប្អូនណាប្រាអីមិនសអាយមកប្រារាជនីស្បែកសបានណាមួយឈុត25ណាថែមជួយបងមកឈុតទៀតមកឈុតទៀតស្នាប់ចាប់ប្រម៉ូសិននេះថែមឲ្យស្អែកចាប់ប្រម៉ូសិនថ្ងៃស្អែកបងប្អូនណាចាបងស្អែកចាប់ប្រម៉ូសិននេះឲ្យសបងប្អូនរួមរាន់ទាំងអស់គ្នាចាយកជួយបងណាស្អែកចាប់ប្រម៉ូសិនថែមច្រើនស្អែកចាប់ប្រម៉ូសិនថែមប្រេងបលៃស្អាតស្អែកចាប់ប្រម៉ូសិនសូមបងប្អូនរួមទាំងអស់គ្នាស្នាប់ចិត្តណាចាអឺបងប្ររិតប្ររិត Sport ឆ្អឹងបងអាចញ៉ាំគូស៊ីជាមួយរាជនីកមុំចាអឺប៉ុន្តែឥឡូវក្រុមហ៊ុនអត់តន់ចេញអារាជនីកមុំនឹងឯកទេស Sport ឆ្អឹងបកកែណាបងអើយអត់តន់ចេញបងអត់តន់ចេញស្នាប់ចិត្តណាបងព្រោះញ៉ាំកន្លែងគេទេចាបងដារីណាចាបងសម្ដែងអគុណបងចាខ្ញុំមានមូលហេតុខ្ញុំពិបាកនិយាយបងខ្ញុំពិបាកនិយាយអត់ឈឺញ៉ាំទៅធ្វើយើងសាច់ស្អាតថ្មីជាងវៃបងចាអ្នកដែលមិនមានជំងឺហូបសារ៉ាយសម្បត្តិគូស៊ីញ៉ាំណាគឺជួយឲ្យសាច់ស្អាតនឹងហើយឌីណាតូឡាអគុណដែលបានប្រាប់ពីរបៀបរត់ប្រេងបលៃអគុណស្នប់ចិត្តអីទេណាសួរនួនអ្នកលួយច្បាស់អូនអានឹងរត់ម៉េចរត់ម៉េចរត់ទៅអស្រក់ក្បាលពោះម៉េចណាបើមានក្បាលពោះធំធំតារត់យ៉ាងម៉េចទៅរបែស្រក់ណាសួរនួនគេច្បាស់ហើយចង់បានស្បែកស្អាតសាច់ចាំរងាចាស់ទៅរឹតម៉េចចាឬក៏ចង់បាត់សង្វាទៅប្រើម៉េចគេប្រើម៉េចចាចាំបងប្អូនសុំសួរច្បាស់
សាប៊ូអូលីវមុនខ្នងបកកាយណាបើមុននឹងគេឲ្យ feedback ហើយអូនចាមុននឹងគេឲ្យ feedback សាប៊ូអូលីវដោះទៅបាត់មុនខ្នងអស់លីងមក2ដុំណាល្អណាស់សាប៊ូអូលីវតអកក៏ដោះបាត់ដែរចាចាតអកក៏លំស្រែងក៏ដោះអូលីវបាត់ដែរពូកាយមែនតែសាប៊ូអូលីវណាស្ដេចសាប៊ូកំពូសាប៊ូតែសាប៊ូកំពូសាប៊ូមកស្នប់ចិត្តណាចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងប្រម៉ូសិនសារ៉ាសម្បគូស៊ីថែមច្រើនស្អែកចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃទី23ចាប់ប្រម៉ូសិនសូមបងប្អូនរស់រានទាំងអស់គ្នាតោះឥឡូវសូមមើលប្រម៉ូសិនឈុតពិសេសពិសេសពិសេស3ដុល្លារអូហូបងបងចំណាយ13ដុល្លារបងណាចា3ដុល្លារ3ដុល្លារចាំទោះអត់សោះ13ដុល្លារសំណប់ចឹងណា13ដុល្លារបងទទួលបានស្បែកមុខសស្អាតបំបត្តិជ្រួញចា3ដុល្លារចានេះបងបងចំណាយថាវិការអូហូយសំណប់ចិត្តកុំតលាក់លេខទូរស័ព្ទសំណប់ចិត្តណាខ្លាចចោលតែត្រង់ទៅល្អប្រើបងខ្លាញ់រួមបែដងញញាំទៅធ្វើទុកពីមុនអឺធ្វើទុកហើយពីមុនកកខ្យល់មួយខែ5ដងឲ្យលើលែងកកខ្យល់ហើយល្អមែនអរគុណរួតអរគុណសំណប់ចិត្តអរគុណរួតចាអរគុណរួតអរគុណរួតខ្លាញ់រួមបែដងតាអឺលក្ខណៈសារាយគូស៊ីពូកែមែលខ្ញុំកាក់រដងបាទតែមួយអាទិត្យមានអារម្មណ៍ថាទូច្រើនអរគុណលក្ខណៈថតមួយអរគុណលក្ខណៈខ្ញុំញ៉ាំគូស៊ី2កំប៉ុង1កំប៉ុងខ្ញុំបានជាពីបញ្ហារលាកកំពង់កនឹងជាក្បាលអរគុណច្រើនណាស់ចា៎អរគុណបងសំឡាញ់ឈ្មោះអសរថៃមកចេះអានកែមលែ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 ពូកែមលែតាបងតាតាឯងគ្រប់យ៉ាងសំណប់ចិត្តឆាតជុភ័យបើឆាតជុភ័យបើមានណាតោះខ្ញុំលៀបអឺអូខេលៀបបង្កាតាបងតាអឺបងធីបងប៊ីធីបងឆាតជុភ័យសំណប់ចិត្តអូនតោះនងដែនស្អីអូនស្អាតអេបងនងដែនមកអាយយាយទៅណាបងអរគុណបងឡាយ2នាក់បងណាឡាយ2នាក់មិនបងឯងតែសារតែម្នាក់អញ្ចឹងវាមិនយុត្តិធម៌ទេបងម៉ៃធ្វើចុះអូនច្នែណាឡាយពីញាក់សារតែម្នាក់អីខ្ញុំនោះអត់មានរូបរាងមែនបងអូនខឹងហ្មងឯងចាំមើលឲ្យខ្ញុំនិយាយមួយពីខឹងហើយតាបងអូនអញ្ចឹងបញ្ជាក់បងណាលឿនលឿនបងណាប្រម៉ូសិនលក់ជូនបងអូនរយៈពេលតែស្អែកមួយថ្ងៃទៀតទេបងណាបងចង់បានរាល់ឆាតចុះផ្លេកកបងលើសពីបន្តព្រោះប្រម៉ូសិនវគ្គនេះជាប្រម៉ូសិនដែលចំណាញ់បំផុតណាតេងគូស៊ីពីកំប៉ុងថែមយូលីនឲ្យពីមុខតែងគូស៊ី២កំប៉ុងថែមយូលីន២មុខតែងគូស៊ី៤កំប៉ុងថែមយូលីន៥មុខបងណាអញ្ចឹងប្រម៉ូសិនតែង២ថែម២តែង៤ថែម៥អត់មានយូរទេបងណាឥឡូវមកមើលប្រម៉ូសិនដែលថោកបំផុតបងសំឡាញ់ណាបងចំណាយ13ដុល្លារបងបានស្អាតបងណាបងចំណាយ13ដុល្លារឈុត3ទៅ10រៀលបងណាអានេះគឺលេខបញ្ជីការគ្រប់ផលិតផលសម្រាប់ធម្មជាតិទាំងអស់គឺមានលេខបញ្ជីការមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់បងប្អូនណាចា៎បងប្អូនគឺមានលេខបញ្ជីការនេះអញ្ចឹងសូមបងប្អូនមើលម៉ាស់សារាយសមុទ្រឯកទេសអីម៉ាស់សារាយសមុទ្រឯកទេសព្យាបាលជ្រួញបងប្អូនណាចាម៉ាស់សារាយសមុទ្រឯកទេសព្យាបាលជ្រួញសាប៊ូអូលីវឯកទេសព្យាបាលបញ្ហាសាស្បែកផ្សេងផ្សេងចាសូមចម្លើយអ្នកដែលជាពីកាពះពវៀនតិចមកខ្ញុំញ៉ាំគូស៊ីអមានជាសូមជួយប្រាប់ផងណាតោះអឺម៉ាស់សារាយសមុទ្រឯកទេសព្យាបាលជ្រួញបងប្អូនឯកទេសព្យាបាលជ្រួញចាបើសិនជាបងប្អូនចាបងប្អូនមានជំងឺ
អីមានជំងឺបងប្អូនមានបញ្ហាស្បែកមុខជ្រួញខ្លាំងចាចាឬក៏បងប្អូនមានស្បែកមុខខ្មៅខ្លាំងខ្មៅខ្លាំងឬក៏បងប្អូនមានបញ្ហាអុចខ្មៅអុចខ្មៅណាចាធៀតចាន់រីស្រឡាញ់ប៉ាម៉ាចាអឺក្រែមម្ដង30ចុះនៅ20ដុល្លារបងថែមអូលីម្ដងចាសម្រាប់បងប្អូនចាបើសិនជាម៉ាក់មីងម៉ាក់មីងចាសុភ័ក្រស្រីវីបងអូនរៀនសានរកតាមសម្បកទៅអត់ទាន់លួចបើអត់នេះរមទាន់បានទេបើតែបងលក់តែប្រេងបល័យសម្បកខ្លាញ់ក្បាស់ពោះទេសំណប់ចាត់ខ្ញុំក៏ខ្ចីប្រាស់ឲ្យអូនហូបគូស៊ីអស់មួយកំប៉ុងរលាយគីសមាត់ស្បូនហើយកូនបើរាល់ថ្ងៃគីសនៅដៃកូនក៏បាត់ដែរអូហូយសម័យថតមួយអូស្លាប់ស្លាប់សម័យស្រីណុចអូនហូបសារាយសម្បកគូស៊ីមួយកំប៉ុងរលាយគីសនៅមាត់ស្បូនកូនខ្ញុំបើដោះរងថ្ងៃគីសនៅដៃកូនក៏ទន់ខ្លះហើយអូកូនសម័យសម័យអូយល្អម្ល៉េះអីម្ដាយញ៉ាំគូស៊ីកូនលីគីសនៅដៃទៀតហ៎អូកូនអូកូនសម័យសម័យសម័យអូកូនស្នាប់ចិត្តតោះអញ្ចឹងប្រម៉ូសិនគូស៊ីស្អែកចាប់ប្រម៉ូសិនបងប្អូនណាស្អែកចាប់ប្រម៉ូសិននេះតោះឥឡូវនេះសូមប្រម៉ូសិនឈុត3ទៅ10រៀល3ទៅ10រៀលបាន2មុខចា13ដុល្លារបានពីមុខណាបងណា3ដណ្ដប់រៀលបានពីមុខគឺបានមកសរាយមកឈុតបានសាប៊ូអូលីវម្ដងឈុតពីរនេះតម្លៃតែ13ដុល្លារបងសម្លាញ់ណា3ដណ្ដប់រៀលបងប្រើជាប្រចាំថ្ងៃណាបងប្រើជាប្រចាំថ្ងៃគឺជួយឲ្យសាច់មុខបងសមម៉ត់រលោងបាត់ស្នាមបាត់ជ្រួញជាពិសេសគឺឯកទេសជាបាជ្រួញណាបាត់បញ្ហាខ្មៅក្រំភ្នែករុនរោមធំធំអូហូពូកែណាបងសម្លាញ់ណាពូកែណាបងមកសរាយមួយអូលីវម្ដងម៉ាសរ៉ៃមួយអូលីម្ដងតម្លៃតែ13ដុល្លារទេតម្លៃពេញ50តម្លៃពេញ50ដុល្លារលក់ពេលនេះឥឡូវនេះមកនេះតម្លៃតែ13ដុល្លារទេណាម៉ាសរ៉ៃមួយអូលីម្ដង3ដុល្លាររៀលបងសម្លាញ់អូហូឥឡូវបងយក2បងកែសុខការទៅដៃបងសម្លាញ់ឥឡូវបងមើលម៉ាសរ៉ៃ2បងណាម៉ាសរ៉ៃ2អូលីវ2បើបងយកម៉ាសរ៉ៃ2ដុំបើបងយកម៉ាសរ៉ៃ2ប្រអប់ម៉ាសរ៉ៃ2ប្រអប់អូលីវ2ដុំម៉ាសរ៉ៃ2ប្រអប់អូលីវ2ដុំតម្លៃតែ26ដុល្លារតម្លៃពេញ100ចាតម្លៃពេញ100ដុល្លារលក់ពេលនេះឥឡូវនេះមកនេះតែ26រៀលទេម៉ាសរ៉ៃ2អូលីវ2តម្លៃតែ26ដុល្លារទេបងសម្លាញ់ឥឡូវបងមើលម៉ាស3អូលីវ3ហ្មងតោះបងប្អូនម៉ាស់3អូលីវ3បងសម្លាញ់ចាម៉ាស់3ប្រអប់បងណាម៉ាស់3ប្រអប់អូលីវ3ដុំម៉ាស់3ប្រអប់អូលីវ3ដុំតម្លៃតែ39ដុល្លារទេបងចាអូហូយទូថ្លៃខ្លាំងបងណាម៉ាស់3អូលីវ3តម្លៃតែ39ដុល្លារទេឥឡូវបងមើលឈុតពាក់កណ្ដាលវិញហ្នឹងម៉ាស់5អូលីវ5ម៉ាស់5អូលីវ5ម៉ាស់5ប្រអប់អូលីវ5ប្រអប់ម៉ាស់5ប្រអប់អូលីវ5ដុំតម្លៃតែ65ដុល្លារទេបងចាថើហីថើហីគុណមើលថើហីថើហីថើ65ម៉ាស់5ប្រអប់អូលីវ5ដុំម៉ាស់5ប្រអប់អូលីវ5ដុំតម្លៃតែ65ដុល្លារឯងបងណាតម្លៃពេញ2អាហារតម្លៃពេញ250ដុល្លារលក់តែ65ដុល្លារទេបងសម្លាញ់អូខេចាំតឹងតោះឥឡូវបងមើលឈុតធំហ្មងម៉ាសេតម៉ាស់10អូលីវ10ម៉ាស់យកម៉ាស់នោះយក
ម៉ាក់ដប់បងណែដាក់សិនម៉ាក់ដប់បងមកមើលបងណែឈុតនេះតម្លៃពេញ500តែលក់ជួបងតែ130ឯងឈុតនេះតម្លៃពេញ500ណាតែលក់ជូនបងប្អូនតែ130តែប៉ុណ្ណោះម៉ាស់ដប់អូលីវដប់បងណាចាម៉ាស់ដប់ប្រអប់សាប៊ូអូលីវដប់ដុំហ្នឹងតម្លៃពេញ500ដុល្លារចាលក់ពេលនេះឥឡូវនេះម៉ោងនេះតម្លៃតែ130ដុល្លារទេបងចាអូហើយតម្លៃខ្លាំងចាលក់ថោកជាងតម្លៃរបស់ដុំនេះបងណាម៉ាស់ដប់ប្រអប់ដប់ប្រអប់សាប៊ូអូលីវដប់ដុំដប់ដុំតម្លៃពេញ500ដុល្លារចាពេលនេះឥឡូវនេះម៉ោងនេះលក់តែ130ឯបងចាតម្លៃពេញតែ130ដុល្លារទេខ្ញុំប្រម៉ូសិនមកបាត់ជួយយឺតបងចាខ្ញុំហ៊ានធានាណងបងបិទម៉ាស់ឲ្យដោះអស់ដល់ប្រអប់ហ្នឹងដល់ប្រអប់ហ្នឹង50ស្លឹក50ស្លឹកខ្ញុំធានាជូនតែបាត់ជួយបាត់ជួយណាបងណាអានេះម៉ាសែនេះគឺឈុតបំបត្តិជួយចាឈុតបំបត្តិជួយបងសំឡាញ់ណាគឺមានម៉ាស់ដល់ប្រអប់អូលីវ10ដុំតម្លៃពេញ500ដុល្លារលក់ជូនបងប្អូនពេលនេះឥឡូវនេះម៉ោងនេះតម្លៃតែ130ទេបងចាណាឆាក់ទៅហើយឃើញតបទៅអូយសំណប់ចិត្តអើយអឺវ៉ាន់ថាសំណប់ចិត្តអើយយូរច្រើនអតីជនច្រើនពេលពើមាសវ៉ាន់ថាសំណប់ចិត្តសំទោសបងសំទោសអតីជនច្រើនពេលសំណប់ចិត្តសំទោសសំទោសសំទោសចាំទីពើមាសណាអឺអ៊ីម៉ាកុំត្រាក់លេខទូរស័ព្ទសំណប់ចិត្តដល់បញ្ញាអ៊ីម៉ាឆាក់ទៅពេកសំណប់ចិត្តណាឆាចូលពេកសំណប់ចិត្តអញ្ចឹងបងបានឃើញហើយមិននេះឈុត3ដប់រៀលនឹងឈុត130ចាបងឈុត13ដុល្លារនឹងឈុត130ម៉ែឈុតជីវ៉ាជួយមកកបបងទិញឈុត130នេះគឺដល់បាត់ជួយឯងចាបងប្រាអស់បងណា50ស្លឹក50ស្លឹកបងប្រើអស់សំណប់ចិត្តណាគឺដល់តែបាត់ជួយឯងបងសំណាញ់ណាតោះឥឡូវសូមលើកឈុតសង្វាវិញឈុតសង្វាឈុតសង្វាតម្លៃ65ដុល្លារ65ដុល្លារឈុតសង្វាឈុតរំលែកខ្លាំងក្បាលពោះឈុតស្បៃសអូហូតម្លៃតែ65ឯងមិនចុះគ្នាចាបងសំឡាញ់តាតាបងតាតម្លៃពេញវាថ្លៃណាស់ប៉ុន្តែដល់ពេលយើងចុះថ្លៃទៅវាថោកចាអ៊ីហីមានអញ្ចឹងដែរណាមិនថោកខ្លាំងណាស់គ្រាន់តែចុះថ្លៃសោះក៏ថោកដែរថោកណាស់ឈុតហ្នឹងគឺឈុតរំលែកខ្លាំងក្បាលពោះចាចាឈុតព្យាបាលសង្វាសង្វាឈុតឲ្យស្បៃសសាច់ចាំក្មេងជាងវាងាយចាស់ចាចាតាតាំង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 ហើយតែដាក់ខុសទីត្រូវមានអ្វីខ្លះកូនម្ដាយតតចាំបងណាឈុតបាត់សង្វាណាបងកៅសការអរគុណបងសម្លាញ់អរគុណបងកៅសការពេលអាហ្នឹងបង្ហាញរៀងតែរឹតក្បាលពោះរឹតប្រេងប្លៃទៅសក់ក្បាលពោះខ្លះខ្លះដែរបងសម្លាញ់ចិត្តអូនអរគុណបងកែសកានអូខេតោះឲ្យមូមូលើកប្រម៉ូសិនឈុតសង្វាឈុតរំលែកខ្លាំងក្បាលពោះឈុតឲ្យសាក់ស្បៃសជូនបងប្អូនសិនណាមួយឈុតនេះបងណា4មុខនេះតែ65ដុល្លារតែប៉ុណ្ណឹងសម្រាប់ចិត្តណាមានរាជនីខាត់ស្បែកជូនបងមកឈុតចាលេតអប់ចំស្បែកកាន់ធៀបកាន់អសឲ្យបងមកម្ដងហ្វូមកាកាឡាដុំមុខក៏បានជួយបានគ្រប់បញ្ហាស្បែកមុខខាត់សង្វាបាត់សង្វានឹងចង់ក្រោយប្រេងបល័យសាច់ចាំរំលាយខ្លាញ់បាត់សង្វាជួនមកមួយណាអញ្ចឹងឈុតនេះបងបាត់ទាំងសង្វាបងបាត់ទាំងស្បែកខ្លួនសណាបងណាបងប្រសពបានតែខ្លាញ់ក្បាលពោះណាអញ្ចឹងតម្លៃគឺធូរថ្លៃមែនតើបងណា4មុខនេះ
លក់ជូនបងប្អូនតែ65ដុល្លារតែប៉ុណ្ណោះបងបានឈុតសង្វារបានឈុតស្បៃសបានជប់រំលីខ្លាញ់បងណា4មុខនេះតែ65ដុល្លារតែប៉ុណ្ណោះសំណាប់ចិត្តបាទអូខេបងប្អូនមកមើលឈុតជាបានសង្វារចាឈុតរំលីខ្លាញ់ក្បាលពោះឈុតជាបានសង្វារឈុតរំលីខ្លាញ់ក្បាលពោះឈុតឲ្យស្បៃសឈុតឲ្យសាច់ចាំមងីចាចាមានអ្វីខ្លះមានអ្វីខ្លះគឺមានចំនួន4មុខ4មុខ4មុខនេះលក់តែ65ដុល្លារបងណាចា4មុខ4មុខលក់តែ65ដុល្លារទេចាចាបងកាសកានពេលប្រឡែងម្ដង25ដុល្លារសំណប់ចិត្តតោះតោះបងលើកឈុត65ដុល្លារជាឈុតព្យាបាលសង្វាររំលែកខ្លែងក្បាលពោះជួយបងប្អូនមើលមើលទី1ទី1រាជនីស្បៃសស្បៃសខាត់ស្បៃអសអសបំបត្តិសង្វាបំបត្តិស្នាមហ្នឹងបងប្អូនប្រើអេងីសបងប្អូនប្រើនីសណាមកឈុន25ឡាជួយបងប្អូន1លេទាំងអប់លេទាំងអប់ជាប្រភេទលេចិញ្ចឹមស្បៃអសតែបច្ចេកជូនអត់សលឿនទេបងបងចង់បានលេ3ថ្ងៃសអត់មានទេឬក៏លេ5ថ្ងៃមក3ថ្ងៃសដូចសលៃសដូចប្រលសអត់មានទេណាចាតែលេទាំងអស់ជាប្រភេទដែលលេចិញ្ចឹមស្បែកឲ្យបងប្អូនលាបទៅសសដោយសុវត្ថិភាពណាមែនហើយអឺវ៉ាន់គឹមឆាយម៉ាសរ៉ៃល្អណាស់មុខខ្ញុំក្រហមក្រហាយក្តៅបិទតែម្ដងបាត់ក្រហាយអូយអរគុណបងវ៉ាន់គឹមឆាយអរគុណស្នាប់ចិត្តបងវ៉ាន់គឹមឆាយម៉ាសរ៉ៃល្អណាស់មុខខ្ញុំក្រហមហើយក្តៅក្រហាយបិទតែម្ដងបាត់ក្រហាយអរគុណស្នាប់ចិត្តអរបងអរគុណបងគឹមឆាយតោះសូមលើកឈុតសង្វាររំលែកខ្លាំងក្បាលពោះជួយបងម្ដងទៀត65ដុល្លារបានទេខ្លះចាបងបានរាជនីស្បៃសជាមួយមួយលេទឹកអប់ឲ្យស្បៃសអញ្ចឹងស្បៃសមួយ50ដុល្លារជួយបងប្អូនមួយមួយហ្វូងកាកាឡាដុសមួយសដុសមុខបំបត្តិមុនបាត់ស្នាមហើយខាត់ស្បៃបំបត្តិសង្វារមកដល់25ដុល្លារ20មកតិច20ដុល្លារជួយបងប្អូនមួយមួយប្រេងបលៃសិស្អាតរំលែកខ្លាំងក្បាលពោះព្យាបាលសង្វារមកដល់25ដុល្លារជួយបងប្អូនមួយមួយឈុតនេះគឺឈុតសង្វារចាហាឈុតនេះគឺឈុតព្យាបាលសង្វារឈុតរំលែកខ្លាំងក្បាលពោះឈុតឲ្យស្បៃសឈុតឲ្យសាច់ចាំឈុតឲ្យស្បៃបងប្អូនមកទួខ្លួនស្អាតតែម្ដងណាចាតម្លៃតែ65ដុល្លារបាន4មុខចាចាឥឡូវសូមលើកឈុតមុខឈុតព្យាបាលជ្រួយជ្រួយឈុតព្យាបាលជាំជាំឈុតព្យាបាលអាយរុយអាយរុយឈុតព្យាបាលមុនគ្រប់ប្រភេទមុខគ្រប់ប្រភេទចាឈុតឲ្យមុខសឲ្យមុខសឈុតព្យាបាលមុខខ្មោចមុខប្រហោចា4មុខតម្លៃ65ដុល្លារដូចគ្នាចា4មុខតម្លៃ65ដុល្លារដូចគ្នាបងប្អូនណាចាមានអ្វីខ្លះមានអ្វីខ្លះមានទី1ទី1ម៉ាសរ៉ាយសម្បត្តិព្យាបាលបញ្ហាស្បែកមុខជ្រួញមុខសសបើកជាតិពុលចេញពីស្បែកមុខបងប្អូនណាមួយឈុតមួយប្រអប់40ដុល្លារជួយបងប្អូនមួយមួយសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនដើមតានីជូនថាម៉ាក់មេងប្រើសេរ៉ូមនេះជាប្រចាំថ្ងៃអត់ជ្រួញទេណា1.80ដុល្លារជួយបងប្អូន1 1លេមេជីកបងប្អូនណាលេមេជីកព្យាបាលបញ្ហាមុខគ្រប់ប្រភេទបញ្ហាស្បែកមុខជាច្រើនទៅដោះស្រាយបានដោយសារតលេមេជីកមួយខ្លង50ដុល្លារជួយបងប្អូន1 1សាប៊ូអូលីវជាស្ដេចសាប៊ូជួយដោះស្រាយបញ្ហាស្បែកមុខនិងបញ្ហាសើស្បែកផ្សេងផ្សេងបានយ៉ាងពូកែ1.10ដុល្លារជួយបងប្អូន1 1 4មុខនេះតម្លៃតែ65ដុល្លារបងប្អូនណា4មុខនេះតម្លៃតែ65ដុល្លារទេបងគឺបានមកគ្រប់មុខតែម្ដងឈុតមុខណា
ជួមអាចរុយមុនការស្បូនមុនខ្ទុះមុនដបោកមុនធំធំមុនប៉កណាឬក៏បាក់បញ្ហាខ្មោចប្រហោងប្រាឈប់នេះគឺពូកែណាស់ប៉ុន្តែធ្វើទុកធ្វើទុកតិចបងណាធ្វើទុកបងប្អូនណាធ្វើទុកសូមសូមហានីកាកាសំទោសសំណាប់ចាចាអត់អត់តន់បងប្អូនណាចាខ្ញុំតាមដានអរិយពេល2ឆ្នាំហើយខ្ញុំបានទិញមែនតែខ្ញុំណែនាំឲ្យគេប្រើ4ទៅ5នាក់ឥឡូវគេបានធូរហើយរដងបាត់ឥឡូវគេចង់ប្រើបន្តទៀតខ្ញុំឲ្យ account Facebook សំឡាធម្មជាតិទៅគេអូហូយម៉ាលីសាកូនបងសំឡាញ់ហេមានចឹងទៀតតាមដានយូរហើយអត់ទិញទេណែនាំគេទិញឥឡូវគេជាវិញហេគេជាអស់ហើយគេជាដល់4 5នាក់សាហាវវិញបងសាម្លេះបងកាប់មកឲ្យតែមិនបានបនឆរទេណាម៉ាលីសានៅហ្នឹងខ្ញុំប្រមូលសិនឈុតនេះសិនខ្ញុំនិយាយរឿងម៉ាក់ឌីសាសិនតោះឈុតមកនេះពូកែចាតែធ្វើទុកធ្វើទុកបន្តិចបច្ចាក់ជួបបងប្អូនណាសម្រាប់ចែកច្បាស់មុនបន្តិចទៅប្រើប្រាស់ចាធ្វើទុកម៉េចធ្វើទុកម៉េចសម្រាប់អ្នកមានមុនកប់មុនកប់5ទៅ6ឈុតបានជាចាបច្ចាក់ជួបណាបើបងប្អូនមានមុនកប់បងប្អូនប្រើរបងគឺវាទីមុនចេញអស់ចឹងឡើងមុនច្រើនណាណងបច្ចាក់ជួបណាអញ្ចឹងបងប្អូនប្រើឈុតនេះឲ្យឡើងមុនច្រើនមិនភ័យទេវាបញ្ចេញមុនកប់វាទីមុនកប់ចេញអញ្ចឹង6ឈុតបញ្ជាជាក់ជូនណា3ទៅ6ឈុតបញ្ជាបើបងប្អូនធ្លាប់ប្រើជាតិកាត់ពីមុនមកបងប្អូនប្រើដំបូងគឺធ្វើទុកណាខ្មៅជាងមុនមែនហើយខ្មៅលើដើមមែនហើយជួមលើដើមមែនហើយលើលើដើមមែនហើយផត់ពីអាការៈធ្វើទុកបានស្អាតបញ្ជាក់ជូនណាមែនហើយផត់ពីអាការៈធ្វើទុកបានស្អាតបងសំឡាញ់ខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងសំឡាញ់ណាប្រាប់ត្រង់អត់មានលក្ខមានថាអូប្រាទៅស្អាតប្រាទៅស្អាតអីអរេអូយបងហើយប្រាឈប់ខ្ញុំទៅស្អាតលឿនណាស់អត់ទេបងក្នុងចំណោម10នាក់គឺមាន5នាក់ស្អាតលឿន5នាក់ទៅធ្វើទុកលើឲ្យមើលលើបងប្អូនមើលមីខោចាំម៉ែពពល់ម៉ែចាឈុតមុខតម្លៃតែ65ឡាបាន4មុខឈុតមុខតម្លៃ65ឡាបាន4មុខក្នុងចំណោម10នាក់គឺមាន5នាក់ស្អាតលឿន5នាក់ទៅធ្វើទុកបច្ចាក់ជូនខ្ញុំប្រាប់បងប្អូនត្រង់ណាក្នុងចំណោម10នាក់5នាក់ធ្វើទុក5នាក់ទៀតស្អាតលឿនចាចាអូខេអរគុណឥឡូវសូមលើកបង្ហាញឈុត125បន្តែសូមលើកគូស៊ីសិនចាថតថតម៉ាក់លីសាម៉ាក់លីសាថតនឹងមិញមិនត្រូវថតផងតោះនេះកាន់ពីរង្វាន់ម៉ាក់លីសាគាត់ខំមិនថាខ្ញុំតាមដានអស់រយៈពេល2ឆ្នាំខ្ញុំអត់បានទិញគូស៊ីទៅលេទេតែខ្ញុំណែនាំឲ្យគេប្រើ4ទៅ5នាក់ឥឡូវគេធូរហើយឬដងបាតជីហើយឥឡូវគេចង់ប្រើបន្តទៀតខ្ញុំឲ្យ account Facebook ក្រសួងធម្មជាតិទៅគេតម្រង់ទៅអូហូយអរគុណម៉ាក់លីសាចាមើលតាមដានមើលអត់ទិញទេសុខចិត្តប្រាប់គេទិញឥឡូវគេជីអស់ហើយគេជីឡើង5នាក់ឬដងបាតមានអញ្ចឹងទៀតធ្វើតែបងឯងបានបនច្រើនណាចាម៉ាក់លីសាបានបនច្រើនបានបនច្រើនម៉ាក់លីសាណែនាំគេជីរដងបានម៉ាក់លីសាបានបនណាបានបនណាបងណាព្រោះបងបានណែនាំគេបានហូបទៅជីពីជំងឺបងសំឡាញ់ហានីកាកាមានទៅចែកប្រាំណាហានីកាកាសម្រាប់អ្នកដែលគាត់ចូលផ្ដោតបែបនឹងការឡាយសំភ័នលើខ្ញុំខោតលេខ081 9988មានអ្នកលើកជើងចាអសុំតោសំភ័នចិត្តប្រមោអោឆាតពេញពើមីចិត្តចាប់ប្រមោសិនតែមិនតាន់តែលើកសាក់តាន់តែសំភ័នសំណប់ចែកសំភ័នលើឆាតឆាតឆាតឲ្យស្អីចាំតបចាអើយបងចាំបាឆាលីសាគាត់ខំមិនថាខ្ញុំប្រើសេរ៉ូមសាច់ចាំនឹងលេមេជីកហើយស្រឡាញ់ស្បែកមុខខ្លួនឯងណាបងអរគុណលីសាអូហូលើកសិនណាសេរ៉ូមសេរ៉ូមសាច់ចាំលេមេជីកមួយទៀតលីសាគាត់ខំមិនថាលីសាខំមិនថាខ្ញុំប្រើសេរ៉ូមសាច់ចាំនឹងលេមេជីកហើយស្រ
្រឡាញ់ស្បែកខ្លួនឯងស្បែកមុខខ្លួនឯងណាបងអរគុណនីសាអរគុណថាថាតបយ៉ាងអូយសំទោសសំណាក់ចាថាជួយពេលសំណាក់ចាសំទោសណាស្អែកចាប់ប្រម៉ូសិនហើយឆាថងឆាផងតេផងអត់តមសបងសំទោសចិត្តធីតាអូយម៉ូសំណាក់ចាចិត្តធីតាម៉ូសំណាក់ចាឆាផងតេផងអត់បានសោះអត់បានតបសោះសំទោសសំណាក់ចាធីតាឆាចោស្អែកគេតបហើយធីតាអ្នកច្រើនល្ងាចគេតបណាធីតាណាចិត្តធីតាសំទោសសំណាក់ចាសំទោសអតេជនអតេជនច្រើនដែលសាស្អែកចាប់ប្រម៉ូសិនស្អែកចាប់ប្រម៉ូសិនអញ្ចឹងតបខមមិនអត់តបឆាអត់តនលើកទូរស័ព្ទមិនតនតេទៅមិនតនតេសំណាក់ចាអភ័យតោបងខ្ញុំស្វាយគុំបងអាយហុកបងបងស្វាយគុំបងស្វាយគុំបងប្អូនណាស្វាយគុំបងប្អូនអភ័យតោសំទោសបងប្អូនណាអូយលើកខោសិនសំតោបងប្អូនអតេជនឆាតមិនតន់តែមិនតន់អភ័យតោអភ័យតោសំតោកំខឹងអូនកំខឹងអូនខឹងអូនកំខឹងអូនតិចទៀតគេតបបងប្អូនណាតិចទៀតគេតបហើយអូយអូយហេសុវណ្ណតិដាប្រាធ្វើទុកល្អឲ្យបើកំចង់ធ្វើទុកឲ្យបើមានអូនឯងក៏តែអត់ធ្វើទុកនឹងបើសាលីនកុំធ្វើចឹងអូអត់អត់កើតទេសាលីនតថ្វាយគុំមិនបានអត់បានទេព្រោះឲ្យភៀវក៏ចាំយូរពេកសាលីនអត់បានទេថ្វាយគុំអភ័យទោសបងប្អូនចឹងហ្មងកុំឲ្យបងប្អូនខឹងព្រោះអតីតជនក៏ក៏ចង់បានលឿនលឿនដល់ពេលឆាតតបតែកលើងចឹងក៏ខឹងគាត់អូយបងឌីណេខ្ញុំលៀបដំបងមុខឡើងខ្មៅខ្មៅឡើងមុនទៀតមុនទៀតអស់2ឈុត2ឈុតឡើងរលងឡើងរលងហើយសជាងមុនទៀតឯមួយហេឆាតខ្មៅឃើញទេបងសម្លាញ់ណាលែមជីសរងឃើញទេបងប្អូនអរគុណបងឌីណាថតមួយបងអូហើយបងឌីណាក៏ថតឌីកៅអូបងឌីកាឌីកាគេឌីណាអើហើយអានធ្វើគេខំមែននេះប្រឡំសសបងឌីកាក៏ខំមិនថាណងលើកមីជីសរមខ្ញុំលៀបដំបងឡើងខ្មៅមែនហើយមុខឡើងមុនទៀតមែនលៀបអស់2ឈុត2ឈុតមុខឡើងរលងហើយសជាងមុនបងអូអើបងបងតែជាជាតិគូសេះជឿជាក់ទៅលើលែមេជីសរមតែចាំសម្រាប់ចាតលិនលិនអកូនសៃនីស្ដេចបើអរគុណបងឌីកាមីលីចង់បានរឿងនៅបងណាដូចចាអរគុណមីលីតោះអរគុណបងឌីកាដែលជឿជាក់លលេមេជីសេរ៉ូមសាច់ចាំម៉ាក់ខ្ញុំក៏មានគ្រឿងកាហ្វេវិញអូយសេពេចអើយបកកាយណាស្នប់ចាស់កាយណាប់ចាស់តោះអឺសារាយសម្រាប់គូស៊ីបើលេបជាហៅជប់លេវិញរើវិញអត់បងយូបានវារើអូនចាយើងមានអតីតជនលោកពូច័ន្ទសំអឿនណាណងគាត់នៅកោះដាច់កោះដាច់គាត់លេបគូស៊ីដើរបានវិញគាត់ដើររួចគាត់កាន់ជាច្រដាគាត់លេបគូស៊ីឥឡូវគាត់ឈប់លេបអាដល់2ឆ្នាំគាត់នៅដើរបានដែរហ្នឹងនេះចូលចង់3ឆ្នាំ3ឆ្នាំហើយយូរហើយ2ឆ្នាំ3ឆ្នាំហើយ2ឆ្នាំ3ឆ្នាំហើយគាត់ជាដដែលគាត់អីហ្នឹងដែរចាអូសំណប់ចិត្តកុំតលេទូសាប់បើឆាចុះភេសំណប់ចិត្តនេះណាតាឆាចុះភេសវិញបើសំណប់ចិត្តតាតាមានភេសអីទេនេះណាតលាឆាតចូលភ័យសំណប់ចិត្តកុំតលែកលេខបើខ្លាចចោលតែតងទៅបើមានណាចាឡាឡាឡនរូសាសារាយគូស៊ីពូកែមេតបងខ្ញុំមានដុំនៅដោះពេលឆ្លងតលែករួចឥឡូវលេបសារាយគូស៊ីអស់កន្លះកំប៉ុងដុំរលាកអស់ហើយបងសុខបាយចិត្តចង់ហោះអូ
មីខ្មៅហាតាមិនអីមីខ្មៅបងភាក់ផាឡាចាំតិចបងផ្លាឡនរ៉ូសាសារាយឃូស៊ីពូកែមែនបងខ្ញុំមានដុំដោះពេលច្រើនតលេះហើយឥឡូវញ៉ាំសារាយឃូស៊ីអស់កន្លះកំប៉ុងដុំរលាយអស់ហើយបងសប្បាយចិត្តចង់ហោះអរគុណហើយមកដាច់ចលនទៅស្អីហើយមិនតជាប់រហូតទៅគេមានអត់មានអឿនខ្ពស់ភាក់ផាឡាមុខខ្ញុំឥឡូវស្អាតជាងមុនណាស់បងអរគុណទិញសារាយសមុទ្រទេថែមម៉ាស់បិទថែមម៉ាស់ធ្វើឲ្យជាពីជាងហើយថែមស្អាតទៀតអរគុណបងសម្ដែងសារាយសមុទ្រពូកែណាអរគុណភាក់ផាឡាសេតាហ៎អូសេអូស្គូសេម៉ាស់ម៉ាស់ស្រ័យបងប្អូនអ្នកណាក៏ស្រឡាញ់ខ្ញុំតនីជូនចាខ្ញុំតនីជូនបងប្អូនដែលបានប្រើម៉ាស់ស្រ័យហើយដកចិត្តរួចឯងគាត់ទិញឃូស៊ីថែម៉ាស់គាត់ថាជាពីជំងឺឲ្យមុខស្អាតទៀតរស់ណាបានធ្វើហើយឃូស៊ីលេបលេបដើម្បីជាពីជំងឺទេហ្នឹងហើយម៉ាស់ស្រ័យយកទៅបិទទៅមុខស្អាតទេដល់ពេលអញ្ចឹងជាពីជំងឺហើយមុខស្អាតទៀតណ៎អូហូយរងងាយបានទេរងតាមបានបងថ្លៃណោះមានទៀតអត់បងមានអត់តាបងប្អូនឥឡូវមានទៀតអត់មានទៀតអត់ឥឡូវមាន feedback ទៀតអត់ណ៎អូនោះនោះស្គីទៅមើលទៅលេងលេងលេងឥឡូវបងប្អូនអត់ feedback ទៀតអត់បើ feedback ទៀតខ្ញុំអានទៀតអានទៀតយ៉ាងច្រើនក្មួយដាច់ដៃដាច់ដៃរីអបញ្ញាយ៉ាងច្រើនមានក្មួយដាច់ដៃតាតាតាបងប្អូនឲ្យមកបងប្អូនតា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 បងប្អូនឲ្យ feedback មកធ្វើមិនឲ្យក្មួយដាច់ដៃឲ្យបានតាបងឲ្យ feedback មកឲ្យមកឲ្យមកឃ្លៀននេះឃ្លៀន feedback ទេ feedback ខ្ញុំអូខេតាឥឡូវសូមលើកឈុត125សេនសំណាក់ចិត្តសូមលើកឈុត125ឈុតពិសេសប្រចាំក្រុមហ៊ុនសំណប់ធម្មជាតិសៃវីព្រោះបានសំណប់ចាក់មកសៃវីព្រោះបានប៉ៅសុភីខេសុភីត្រឹមត្រូវឲ្យដូចមីងនេះឯងអូយម៉ាក់មីងម៉ាក់មីងចង់និយាយថាម៉ាក់មីងលេបឃូស៊ីជាពីជំងឺហើយបិទម៉ាស់ស្រ័យសអមុខទៀតត្រូវទេម៉ាក់មីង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 ហើយមិននិយាយតាមយើងណាមិននិយាយតាមយើងថាអូថាថាថាសិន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 មូថាសិនអូស្រ័យរីជីស្បៃសោស្រ័យរីជីស្បៃសោហឺក្មូត្រៀមណាក្មូត្រៀមត្រៀមថតពីបែកសិនត្រៀមបាទជាប្រយុទ្ធបងណាកងសុចិន្តាសារាយឃូស៊ីល្អមែនបងខ្ញុំប្រើអស់កន្លះកំប៉ុងឬដោបាក់ខ្ញុំរៀងស្វត្តហើយតែរៀងធ្វើទុកចាប្រើដំបងពេលប្រើដំបងធ្វើទុកអរគុណដែលថែមរាជនីស្បៃសឲ្យខ្ញុំខ្មៅខ្លាំងណាស់ឥឡូវសបាន 50% ហើយបងអរគុណបងចាណគេមិនអឿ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 នហើយគេធ្វើកលកម្មការអូនសលេងអូនល្អណាស់គឺអូនមានអឿនអឿន
អឿនអឿនអឿនហ្នឹងឯងអឿនចាអរគុណបងចិត្តាគាត់ចង់និយាយថាទិញគូស៊ីលេបជីជឺហើយដងបាក់ហើយស្បៃសទៀតពីមុនគាត់ខ្មៅខ្លាំងណាស់ឥឡូវផ្លែក 50% ហើយរីករាយស្បៃសពូកាយើងបងចិត្តាអរគុណបងអរគុណបងសំឡាញ់ចាបងឈប់ឲ្យ feedback បងណាឈ្មោះងាប់ឡើងឯងបងឲ្យទៀតបងឲ្យទៀតតែបងបានជឿអត់ខ្វល់មកមកមួយទៀតអូច្បាស់គូស៊ីឆាចូលផេកបើមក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 ថតគូស៊ីតោះញ៉ាំបានថតថតមួយពីរបីបើស្រីមុំញ៉ាំញុំបានញ៉ាំសារាយគូស៊ីចិត្តអស់ពីកំប៉ងធូរច្រើនពីជំងឺរលាកច្រមុះឥឡូវទិញឲ្យប៉ាប្រាដែរអរគុណសារាយសមត្ថគូស៊ីអរគុណស្រីមុំគេដាច់ផ្ដាច់ទេស្រីតរហូតផ្ដាច់ផ្ដាច់លេងអត់បងបងណាចាអរគុណបងចាអរគុណបងចាំបាយអាពីបាយទៀតបងណាឲ្យឲ្យច្រើនទៀតឈ្មោះងាប់ឲ្យបងចាតែកន្លងឡើងចាអត់អីបងចាអរគុណអរគុណបាយខ្លាំងឲ្យទៀតបងចាទៀតមកបងបាយខ្លាំងបាយអាពីបាយទៀតបងសារាយគូស៊ីពិតជាល្អមែនម្សិលមិញទើបទិញ152ទៀតអរគុណបងចាជឿស្លេកអត់ដល់តើអត់នៅស្ងៀមលើស្អីគេអាមហាមេតមហាមួយនោះចាបងខ្ញុំពុយអ្នកឈួតចឹងមកណាចានៅផ្ទះឈួតខាងគេនឹងទីបងបងជួបផ្ទាល់ណាបងគាត់ឈួតចឹងនឹងទីបងសំឡាញ់ចាកោគេកោឲ្យពីតែមកណាហ្នឹងហើយចាចាអរគុណបងមកអាហ្វីបេទេអរគុណមកណាចាឲ្យចាតិចគឺខ្ញុំស្លាប់បងណាចាចាបងចាចាគ្រាន់តែអាហ្វីបេក៏ងាប់ដែរបងណាចាអត់អីទេបងសំឡាញ់ចាអរគុណតោះឥឡូវសូមលើប្រម៉ូសិនប្រចាំក្រុមហ៊ុនបាល់ធំជាតិគឺឈុត125ដុល្លារហេហេខ្លងណាស់ខ្លងណាស់ខ្លងណាស់បងខ្លងខ្ញុំពួកខ្ញុំអត់បងខ្លងអត់បងខ្លងអត់ប្របាក់ថាបងឯងខ្លងណាស់បងអាចខ្លងតែខ្ញុំខ្លងខ្លួនឯងអុយបាទឈប់តោះកែប្រែជីវិតខ្លួនឯងវិញមកទៀតមកទៀតឃើញអីបងឯងតើឯងទប់អារម្មណ៍ចប់ហើយគឺស្អីពីមុនខ្ញុំរើសដងបាត់បត់ជើងមានឈាមពិបាកចិត្តណាស់តែឥឡូវញ៉ាំគូស៊ីអស់ពីកំប៉ុងជាបាន 90% ហើយអរគុណខ្លាំងណាស់បងស្រីចិត្តអរគុណបងឡានឡាឡាឡាខ្ញុំខ្ញុំអងណាស់អងណាស់តោះខំពីបែកជឿពើជំនួសគាត់គាត់បានជឿចាបងផល្លាគាត់ជាពីបញ្ហារើសដងបាត់ 90% ហើយគាត់មានបញ្ហាបត់ជើងធ្លាក់ឈាមអរគុណបងសំឡាញ់ចិត្តអូនចាអរគុណបងប្អូនដែលជឿជាក់ឥឡូវបងប្អូនឲ្យ feedback គូស៊ីច្រើនចឹងសូមប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីម្ដងទៀតស្អែកចាប់ប្រម៉ូសិនមកណាចាស្អែកចាប់ប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីហើយសម្រាប់បងប្អូនដែលចង់បានប្រម៉ូសិនពិសេសថែមថែមថែមប្រេងបលែងសាច់ប្រេងបលែងសាច់ចាំពីខ្លួនចាលឿនមកណាបញ្ជាក់ជូនអត់មានយូរទេបងប្អូនណាมันមានយូទេស្អែកគេយើងបាត់ប្រម៉ូសិនហ្នឹងហើយស្ដាប់ចិត្តស្អែកយើងបាត់ប្រម៉ូសិនទិញគូស៊ីថែមព្រីមលេខចាំលេខខ្លាញ់ហ្នឹងបងណាអញ្ចឹងរੂរន់សម្រាប់បងប្អូនដែលមានក្បាលពោះធំណាដែលមានស្អែកខ្មៅស្អាតមានសង្វាកុំអស់សង្ឃឹមបងណាព្រេងបលេខចាំជួយបានយ៉ាងពូកែបញ្ជាក់ជូនប្រម៉ូសិននេះស្អែកគឺយើងចាប់ប្រម៉ូសិនហ្នឹងហើយបងណារੂរន់តម្លាក់លេខចូលភ័យឆាតចូលភ័យកំងជាមិនទាន់មកសម្ដែងណាតាស្អែកសម្បត្តិគូស៊ីឆាតអត់ទាន់តែអត់ទាន់សំទោបងណាពេលបងចាប់បងសំរងចាំតិចទៅបងណារងចាំទីបងច្រើនស្អែកគេធប់ញ៉ាំបាយទៅបងសំអាងតោះ
ប្រម៉ូសិនសារាយសមគូស៊ីថែមប្រេងបល័យសាច់ស្អាតរំលីងខ្លាញ់ក្បាលពោះនោះជាពិសេសជូនបងនៅសល់តែថ្ងៃស្អែកមួយថ្ងៃទៀតទេចាថ្ងៃស្អែកជាថ្ងៃចប់ប្រម៉ូសិនហើយសំណប់ចិត្តអូនណាចាប្រសិនជាបងមានបញ្ហាជំងឺឬដោបាទឬដោបាទទីឈឺក្បាលហើយឲ្យអស់កម្លាំងសារកុកចោះរាំងរដូវចុកពោះពេលមករដូវណាអូហូសារាយសមុទ្រពូកែណាបងពូកែលេខ1ពូកែមែនតើបងសំឡាញ់ណាចាពូកែមែនតើតោះអញធ្វើនឹងបានលេខមិនខ្ញុំយល់គេធ្វើអញ្ចេះគេសរាំងហេហើយឯងធ្វើអញ្ចេះសរាយសមគូស៊ីបកកាយណាបូរដូវមកបកកាយណាបងសម្លាញ់សម្លាញ់បោកផាចាបងបោកផាចង់បានចម្រុះ52សំណប់ចិត្តអូនឆាតចុះផៃបងបោកផាបងបោកផាសំណប់ចិត្តអូនឆាតចុះផៃសំណប់ចិត្តតោះតោះសារាយសមត្ថគូស៊ីជាផលិតផលសហរដ្ឋអាមេរិកអាមេរិកអូបងបងជាធីតាផលិតផលសម្រាប់ធម្មជាតិអ្នកកងខ្ជិលប្រើបានមកឆ្លាញ់បងអ្នកទាំងនោះកងខ្ជិលប្រើបានទាំងអស់បងមកទេណាម៉ាយសំអាងការសារាយសមត្ថគូស៊ីនឹងគីមលេបបាំ7ថ្ងៃសោះឲ្យជំងឺទឹកនោមប្រៃធូបាន 40% ហើយសាច់ចាប់ដើមប្លែកហើយសោះព្រលងតែដោះអរគុណបងអូសិនស្អីអត់ទៅតែនិយាយគីស្អីអីស្អីបងឡាំថាបងលើថាតែនេះឡើងកបោកបយកមកខ្លាំងមកនេះមកថា feedback កបោកឆ្នាំងអីលឹងតើបងតើបងថាសិនម៉ែសំអាងការសារាយសមត្ថគូស៊ីឃីមលេបបាន7ថ្ងៃសោះជំងឺទឹកនោមប្រៃធូបាន 40% សាច់ចាប់ដើមប្លែកសភ្លឺពីខាងក្នុងតែម្ដងអរគុណសំណុំចិត្តមួយពិសេសណាស់កូនពិសេសមែនតើអូនគីបកាយលេខ1បងគីបកាយណាស់រឹតដងជាមកពូកែណាស្ដាប់ចាស់ពូកែលេខ1កាជួយតាមកសាន់មកសាន់ចាស់ខូស៊ីប្រផោសារអាមេរិកមានច្បាប់ពីក្រសួងសុខាភិបាលសូមមើលលេខបញ្ជីការច្បាស់សូមបងប្អូនមើលច្បាស់ដើម្បីកុំឲ្យបងប្អូនទិញខុសស្ដាប់ចាស់ណាចាគីពូកែណាស់កុំកុំឲ្យបងប្អូនទិញខុសណានេះចាពីកំប៉ុងនេះតម្លៃ76ឡា UV សូឆាយទេស្ដាប់ចាស់រត់តែមិនច្រើនណាប៉ៅបងឡាយទូរស័ព្ទ3ចាបងឡាយទូរស័ព្ទ3ស្ដាប់ចាស់បាទគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែមប្រេប្រឡៃសាស្អាតរំលែងខ្លាំងក្បាលជួពោះជូន1 1សាប៊ូអូលីស្ដាច់សាប៊ូជាបាបញ្ហាសាស្បែកផ្សេងៗជូន1 1 4កប់4មុខនេះតម្លៃតែ76ឯនេះចាហេហៃអាយតែអាយនេះខ្មោចទីអារៀងគេអត់មានក្បាលពោះគេមិនអាយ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 គេស្រអាង 30% 30%ហៃចាំមើលទៅគេខាថងថ្ងៃហើយថងគេស្រអាង 100% តាទីប៉ាឡៃដល់ខាតេពោះជួយជួយពីកំប៉ុង76បងថែប៉ុណ្ណឹងបងណាហេប៉ាឡៃលេខខ្លះបាពោះជួយមួយស្វោលេខពីម្ដុំស្អែកចាប់ប្រម៉ូសិនបងអានពីបេទៀតសិនចាំពីមកតាបងតាថតសិនគូគូស៊ីសិនលោកគូស៊ីមកកញ្ញាលោកគ្រឿងក្រអូបបងសំឡាញ់កញ្ញាលោកគ្រឿងក្រអូបខ្ញុំប្រើគូស៊ីអស់ពីកំប៉ុងជាពីបញ្ហារលាកក្រពះរលាកពោះវៀននិងគិះដៃស្បោមចំនួន3គ្រាប់បាត់ 100% អរគុណសរាយសមត្ថគូស៊ីពេលសេះណាបងអើអើជួយតែដៃម្នាក់ឯងឲ្យចំងក់អូហូយកញ្ញាលោកគឹងក្អោបគាត់ប្រើគូស៊ីអពីកំប៉ុងជាបញ្ហារលាកក្រពះអលាកពោះវៀនគិះដៃស្បោម3គ្រាប់បាត់ 100% តែម្ដងអូយកាយម្លេះឥឡូវសូមមកខាងនេះម្ដងបែកខាងនេះសិនចាំបែកទូរស័ព្ទបងណា
បងចិត្តធីតាសរាយឲ្យប្តីប្រើប្រពន្ធទុកប្រើរបស់ថៃចាបងធីតានិយាយយើងត្រូវសំណប់ចិត្តកូនប្រុសស្រឡាញ់ពុកម៉ែចាសំណប់ចិត្តឆាចុះផែកបងភ័ក្របាឡាខ្ញុំប្រាប់គេអ្នកដែលមានជំងឺពិបាកដកដង្ហើមឲ្យប្រើគ្រូស៊ីគេប្រើអស់កលាកំប៉ុងគេថាធូរច្រើនហើយអរគុណអរគុណបងភ័ក្រឡាហេឡងថតពីបែកមកអឺអឺអឺអ្ហ៎ស្អីហ្នឹងក៏ឆ្លងឆ្លងនេះវាជួសកម្មឆ្លងគូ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 កប៉ែបកែសំណត់ចិត្តកប៉ែអង្វើកប៉ែបុយកប៉ែអង្វើកប៉ែបុយលីនដាបងសៅលីនដាសំណត់ចិត្តអាមេរិកមករយៈពេលហ្នឹងខាងប្រៃសនីគេបាត់រាល់ដងយើងលោកយើងផ្ញើទៅអាមេរិកបានប៉ុន្តែយើងមានតំណែងចែកចាយនៅប្រទេសអាមេរិកសូមបងឆាតចូលភេកណាបងណាបងឆាតចូលភេកក្រុមហ៊ុននឹងឲ្យតំណែងចែកចាយនៅអាមេរិកបងសម្លាញ់ចិត្តអូនណែណែណែគាត់តម្លាក់យកគូស៊ីថតលោកចេះសូមបងប្អូនកុំតម្លាក់លេខទូរស័ព្ទបងណាខ្លាចចោលតែតោះអូខាងនេះគឺតម្លាក់ខាងនេះថតខាងនោះនេះខ្មូលពីរនេះអ្ហាឃើញទេអឺពីរនេះអត់ទៅអត់លើមួយទៀតអូខេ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 បងកុំតម្លាក់លេខទូរស័ព្ទសំណប់ចិត្តខ្លាចចោលតែតោះទៅអើសាលាលេខ5លើកមុនយើងសភាអ្នកជំងឺដែលគាត់រលាកដៃស្បូររហូតទៅជាមហារីកគាត់ហូបគូស៊ីជាគាត់នៅសាលាលេខ5នឹងឯងច្រឡំដល់ដងអើឃើញពលើគេទាំងនោះហ្មងគេដងជីតិចទៅដល់ថាលេខ5ហ្នឹងអឺហ្នឹងឯងតោះឥឡូវបងមើលសារ៉ៃសម្បគូស៊ីឈុតពីកំប៉ុងម្ដងទៀតណាបន្ទាប់មកបងប្អូននឹងប្រម៉ូសិនឈុត4កំប៉ុងជូនបងប្អូនលក់រយៈពេលជាយូរយានណាស់មកហើយហើយក៏លក់យូរមែនតើបងណាស្អែកចាប់ប្រម៉ូសិនស្អែកចាប់ប្រម៉ូសិនហើយសំណប់ចិត្តតោះមើលទាំងអស់គ្នាសំណប់ចិត្តអូនសំណប់ចិត្តលើកទូរស័ព្ទអត់មកឆាក់អត់បងអូយបងសុំទោសបងតោះតាបងអូយមកឲ្យប្រម៉ូសិនមកសារ៉ាសមត់ឃូស៊ី2កំប៉ុងសៃពេជ្រសោកខ្ជូតសំណប់ចិត្តចាយឆាចុះភ័យសៃពេជ្រសោកខ្ជូតប្រហែលទីខ្ជូតមែនសៃពេជ្រសោកខ្ជូតឆាចុះភ័យសំណប់ចិត្តចាយតោះសារ៉ាយសមត់ឃូស៊ី2កំប៉ុងតម្លៃ76ដុល្លារចូលបាន2ខែទៅ3ខែថែមថែមប្រេងបលៃសិស្អាតរំលែងខ្លាញ់ក្បាលពោះជូន1សាប៊ូអូលីវថែមជូនបងម្ដងម្ដងសាប៊ូលេថែមជូនម្ដងប្រេងបលៃសិស្អាតរំលែងខ្លាញ់ក្បាលពោះថែមជូនមួយឈុតមួយឈុតនិយាយចាំទៅទិញឃូស៊ី2កំប៉ុងថែមយូលីន2មុខឥឡូវបងមើលឈុតធំមើលឈុតធំវិញសំណប់ចិត្តឈុតធំឈុតធំឈុតធំត្រង់ធំឃូស៊ី4កំប៉ុងណាចាបងឃូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែហ្នឹងឃូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមប្រេងបលៃសិស្អាតរំលែងខ្លាញ់ក្បាលពោះ1សាប៊ូអូលីវ2ដុំ2ដុំម៉ាស្ការ៉ាជាបាជ្រួញ1រេជនីស្បែកសថែមជូន1ជាពីជំងឺស្បែកស្អាតមកទួខ្លួនចាចាសក់ក្បាលពោះទៀតរកណាបានរកណាបានរកនៅសម្រាប់ធម្មជាតិបងចាយកឈុត76តបឆាតណាបងសម្លាញ់ចាចិត្តធីតាសំណប់ចិត្តចាយចាំខែនេះគេតបហើយអូយាយលេបើធីតាយប់ហ្នឹងគេតបហើយសំណប់ចិត្តចាយចាតោះបងមើលម្ដងទៀតណាតោះកងត្រាស្នែបងសំណប់ចាជួយឆាតចុះភ័យបងសំណប់ចិត្តអូនអូនណា6ឆ្នាំហូបបានបើមាសតោះមីស្វិតអូនណៃដឹកបងហ៎
មីស្វាត់ពូសំណប់ចិត្តចាយឆាបចុះផេសំណប់ចិត្តតោះអញ្ចឹងបងមើលប្រម៉ូសិនណាបងបានឃូស៊ីទៅហូបជាពីជំងឺហើយចាបងបានយូលីនឲ្យស្បាយស្អាតមកទួខ្លួនសក់ខ្លាញ់ក្បាលពោះទៀតបំបាត់សង្វាទៀតអូយលោស្លេកអត់ស្លេកអត់បែរទេល្អណាបងសាច់ចប់ប្រម៉ូសិនហ្នឹងហើយបងមើលម្ដងទៀតឈប់ខំបងណានេះចាឃូស៊ីបងណាឃូស៊ី4កំប៉ុង4កំប៉ុងតម្លៃ152ដុល្លារបងណា152ហូបបាន4ខែទៅ6ខែថែមថែមប្រេងបលៃសិស្អារំលែកខាងក្បាលពោះថែមជួយបងអូន1សាប៊ូអូលីវឯកទេសអឺ remove makeup កំចាត់មុនក្បាលខ្មៅដុសខ្នងបាក់មុនខ្នងណាកំចាត់បញ្ហាអឺធំខ្លួនខ្លួន2ដុល20ដុល្លារថែមជួយបង2រាជនីស្បាយសខាត់ស្បាយសអំបត្តិសង្វា125ដុល្លារថែមជួយបងអូន1ម៉ាសារ៉ាសម្បត្តិជាបាជ្រួយឯកទេសមុខសស្គូមកឈុតនេះមកប្រអប់នេះតម្លៃ40ដុល្លារជួយបងអូន1អូហូយហូយបានគូស៊ីទៅញ៉ាំជាពីជំងឺហើយណងបានយូលីនទៅប្រើឲ្យស្បាយស្អាតមកទួខ្លួនទៀតរាល់ណាបានមនុស្សដូចខ្ញុំស្តេចចាយនឹកណាស់ចាយនឹកដូចគ្នាសំណប់ចិត្តអូហូយតំណាងចាយចាយពោស័កនៅខាងណាខាងណីទេអាយ៉ាអាយ៉ាអាយ៉ាមកទេអាយ៉ាអាយ៉ាអាយ៉ោយអាយ៉ាសុករុនសុករុនតាំងពីញ៉ាំសារាយសមុទ្រគូស៊ីមកមិនឈប់ប្រាថ្នាំលើឈាមហើយអរគុណអរបងក៏មិនស្រែកលឺអរគុណសុករុនសំណាប់ចិត្តអូយរំភើបចិត្តណាស់ថតមួយមកតាំងតាចាអរគុណបងសុករុនក៏ថាតាំងពីញ៉ាំសារាយសម្បត្តិគូស៊ីមកម្លេះបងឆាចូលភ័យបងសម្លាញ់លើឈាមហើយតោះឥឡូវនេះដល់វគ្គពិសេសពិសេសវគ្គដែលបងប្អូនរងចាំយូរណាស់មកហើយពេកណាស់បងរស់ឡើងរាប់រយឆ្នាំបងណាគឺឈុតប្រចាំក្រុមហ៊ុនគឺថាឈុតទីមុនណាគឺថា2លានឆ្នាំមានតែម្ដងទេហ៎ពិតមែនឬមិនមែនអត់ឈុតប្រចាំក្រុមហ៊ុនសម្បត្តិធម្មជាតិអូហូយបងជួយខាងភ័យតាក់ទងមកខ្ញុំផងឡានកំពុងចាំនេះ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 ជួយអាជននេះតាក់ទងគាត់លឿនតិចឡើងកំពុងចាំតាអផៃទោះសំណប់ចិត្តហើយអផៃជន់ច្រើនពេកបងអើយជននេះបានខ្សែភ្ញុំមួយបានខ្សែភ្ញុំមួយតាឈុតប្រចាំក្រុមហ៊ុនសម្បត្តិធម្មជាតិគឺជាឈុតមុខឈុតខ្លួនឈុតសាប៊ូឈុតលេព្រឹកឈុតលេយប់ណាលក់តម្លៃមិនចូលគ្នាតម្លៃពិសេសមែនតើគឺមានតម្លៃតែ125ដុល្លារឯងបងចំណាយ125ដុល្លារបងបានឈុតទាំងអស់តែម្ដងណាគ្រប់មុខតែម្ដងតែម្ដងគ្រប់មុខតែម្ដងតម្លៃតែ125ដុល្លារទេសំណប់ចិត្តតោះតើបងទៅលឿនមកណាសូមបងប្អូនមើលទាំងអស់គ្នាថាមានអីខ្លះតើបងមកមើលទាំងអស់គ្នាសំណប់ចិត្តណាបងណាកុំប្រព្រឹត្តភ្នែកកាពែបវៀបកែមួយអរគុណកខ្ញុំញ៉ាំអត់ពីកំប៉ុងរាល់ថ្ងៃរលាក់ស៊ីជាមួយកាពែបានធូរនៅសំណប់ចិត្តឬក៏ធ្វើទុកតោះអឺយកកុសលកុសលតកែដូចជាមានសំណប់ចិត្តតកែមានសំណប់ចិត្តតោះឥឡូវបងមើលឈុតពិសេសបងណាចាបងគឺថាឈុតនេះ3លានឆ្នាំមានតែម្ដងហើយបងណា125ដុល្លារខ្ញុំឲ្យបង10មុខ10មុខអត់ដែរមានឈុតហ្នឹងទេណាដែរមានបងណា125ដុល្លារខ្ញុំឲ្យបងដល់តែ10មុខបងសំណាញ់ណាចាបងចំណាយតែ125ដុល្លារបងបានប្រផុសគ្រប់មុខពីក្រុមហ៊ុនសម្រាប់ធម្មជាតិចាតោះ
ឥឡូវឲ្យឈ្មោះលើបងប្អូនមើលចាំខ្ញុំអ្នកលើណាតោះនេះទី1រាជនីស្បែកសខាត់ស្បែកអសតនីជូនតែបងខាត់ហើយឆ្លងស្បែកខ្លួនឯងមកឈុត25ដុល្លារណាសូមអរខ្ញុំឲ្យបងប្អូនមើលវិញទី2លេទៅអស់មកដប50ដុល្លារចិញ្ចឹមស្បែកអសណាតនីថាបងប្អូនឆ្លងលេទៅអស់ចាឲ្យបងប្អូនមើលវិញទី3សរុបសាច់ចាំសរុបខលចែនធានាជូនថាបងប្អូនប្រើសរុបនេះជាប្រចាំជារៀងរាល់ថ្ងៃមុខអត់ចាស់ទេណាមកដល់80ដុល្លារខ្ញុំជូនបងប្អូនមួយទី4ហ្វូមការកឡាក់ដុសមួយអសរដុសមុខជាបាមុនណាអដុសអកន្លែងសង្វាបំបត្តិសង្វាមកដល់20ដុល្លារជូនបងប្អូនមួយទី5បងសុខឃឿនបងសុខបងសុខឃឿនឆាតទៅផៃសម្រាប់ចិត្តអូនទី5ម៉ាសារ៉ាសម្រាប់ព្យាបាលស្បែកមុខជ្រួយនៅឲ្យមុខសឯកទេសជួយស្បែកមុខខ្មៃជាងវៃមកប្រអប់40ដុល្លារខ្ញុំជួយបងប្អូន1ទី6នេះទី6លេការពីដំណាក់ថ្ងៃលេពេលព្រឹកចំនួនម្សៅតំណប់ចំនួនម្សៅផាត់បានការពីកម្លាំងឡើងឲ្យរួចថ្ងៃអនាគតណាខ្ញុំជួយបងប្អូនមួយឈុតដូចគ្នាអូនោះត្រាក់លេខក្រែមអอร์แกนิกក្រែមជាបាបបោមាត់ណាឯកទេសពិសេសមែនតើជាប្រភេទអอร์แกนิกសពតែម្ដងខ្ញុំតនីជូនមានច្បាប់ត្រឹមត្រូវណាចាមួយដើម30ដុល្លារខ្ញុំជួយបងប្អូន1ទី7ទី7ហ៎ទី8លេមេជីជីវជាឯកទេសជាបាបញ្ហាស្បែកមុខគ្រប់ប្រភេទណាជួយស្បែកមុខបងប្អូនសបាត់លោមបាត់បញ្ហាស្នាមបាត់មុនបាត់ជាំបាត់អាចរុយអឺជាបាជ្រួយបដកបដកសាច់មុខឡើងវិញជាបាបញ្ហាខ្មុតមួយខ្លងនេះ50ដុល្លារខ្ញុំជួយបងប្អូន1ទី9សប៊ូអូលីអូលីវឯកទេសជាបាបញ្ហាសាស្បែកផ្សេងផ្សេងមកដុំ10ដុល្លារជួយបងប្អូន1ទី10ឯកទេសរំលាយខ្លាំងក្បាលពោះជាបាបញ្ហាសង្វាជួយអាសាច់ចាស់វិញជាងវាងាយចាស់ណាមកដល់25ដុល្លារខ្ញុំជួយបងប្អូន1អូហូយដល់មុខនេះកន្លែង25ទេបងអើ25ហេ125ឯ25អូច្រឡំដល់មុខនេះតម្លៃ125ដុល្លារបងសម្លាញ់ចាខ្ញុំកាច់មិនអូចាដល់មុខនេះបងបានតែឈុតមុខឈុតខ្លួនឈុតសប៊ូឈុតលេព្រឹកឈុតលេយប់ឈុតលេខ្លួនឈុតខាស្បែកឈុតរំលាយខ្លាញ់ក្បាលពោះឈុតក្រែមបានមួយសេត10មុខតម្លៃ125ដុល្លារសម្រាប់ចាត់អូហូយចំមិនមែនតែនជំរាបសួរបងធ្វើបនបានបនបងសម្លាញ់ចិត្តអូនណាកុំតោះអញ្ចឹង10មុខតម្លៃតែ125អត់ថ្លៃទេចាណាបងបានមួយសេតបានមួយសេតតម្លៃតែ125ដុល្លារបងណាអញ្ចឹងបងប្អូនរួមរាល់ប្រមូលសេត125ដុល្លារទាំងអស់គ្នាកុំមើលរំលងបងសម្លាញ់ណាចាគ្រប់ប្រម៉ូសិនផលិតផលសម្រាប់ធម្មជាតិអឺបងតេញរហូតសួរបងចាន់ទីទៅអូបងពាក់ប៉ាឡាគាត់បងសម្លាញ់ចាចាបងអតិជនគ្រប់ត្រមមួយទំហឹងតែម្ដងណាចាអញ្ចឹងឈ្មោះនិយាយពីព័ត៌មាន25អញ្ចឹងបញ្ជាក់បងណាតាអញ្ចឹងខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍មួយបងណាតើឈុត25 10មុខនេះក្នុងមួយមុខវាជួយបានអ្វីខ្លះបងណាក្នុងមួយមុខជួយបានអ្វីខ្លះតោះទី1បងណាខ្ញុំសូមលម្អិតអំពីជំនាញខាត់ស្បែកសូមលម្អិតពីជំនាញខាត់ស្បែកទី1ខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាឃើញទេខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាជូនបងប្អូន1ទី2លេទឹកអប់បងណាលេចំស្បែកលេទឹកអប់កាន់តែលាបកាន់តែចូលស្បែកបងណាធានាជូនថាវាពេញចិត្តលាបគឺស្រាស្រាស់ស្រាយតែម្ដងស្រាស់ស្រាយខ្លាំងមែនទេណាច្រឡំណាស្រស់ស្អាតខ្លាំងតែលេខអបងសម្លាញ់ណាលេនេះបងកាន់តែលៀបកាន់តែអូបជីលេចាំស្បែកតែបងណាជូនបង1ក្នុងឈុត125ណាចាលេទឹកអបហ្នឹងលៀបហើយអត់បតាអត់ស្អិតទេបងណាអត់បតាអត់ស្អិតទេបងសម្លាញ់ណាលៀបទៅគឺបងសម្លាញ់លេនឹងមកសម្លាញ់ស្បែកខ្លួនឯងហើយសំខាន់គឺវាក៏អូបបងសម្លាញ់ណា
សំខាន់គឺវាក្អូបខ្លាំងតែម្ដងចាចាលាបទៅបងលាបទៅគឺក្អូបស្បែកចាស្បែកទន់ម៉ាត់រលោងអញ្ចឹងណាចាជូនីកូនបើសុដីស្នាប់ចាជូនីកូនបើតាស្នាប់ចាមិនបើណាជួយតាតាទី3បងណាសេរ៉ូមខូឡាជែនសេរ៉ូមតាមកណាសេរ៉ូមនេះជួយឯកទេសព្យាបាលអ្នកបញ្ញាជ្រួញសម្រាប់មកអប់ឲ្យមានវ័យចំណាស់ស្បែកមុខជ្រួញមកណាពូកែមួយនឹងការជួយបងណាជាសេរ៉ូមដើមបណ្ដុះខូឡាជែនឬស្បែកមុខយើងមកណាបណ្ដុះសាច់មុខព្យាបាលបញ្ញាមុខខ្មោចណាតម្លៃ80ដាក់ចូលបងមួយទី4រេជនីហ្វោមកណាដកមុខជួយបានគ្រប់បញ្ញាសាច់មុខបណ្ដុះសាច់មុខព្យាបាលបញ្ញាមុខខ្មោចជួយអាចជួយខាត់សង្វាក់បាត់សង្វាក់ប្រកាយលេខ1បងណាទី5យូវីសេក្រេមការពារកម្ដៅថ្ងៃឈុនសូនិកស្នប់ចិត្តឆាតចុះភ័យស្នប់ចិត្តសេក្រេមការពារកម្ដៅថ្ងៃលាបលើមុខជួយព្យាបាលសន្ទោសជួយទប់ស្កាត់ការពារកុំឲ្យឡើងចំអាយរយទាំងអនាគតបងណាចំនួនម្សៅផាត់ម្សៅសរុបបានយ៉ាងល្អឲ្យបងមួយក្រេមអូកានិកក្រេមព្យាបាលបបោមាត់លាបទៅបបោមាត់បងអត់ចេះខ្មៅមាត់ទេបងណាជួយបបោមាត់យើងឲ្យមានសំណើមអត់ធន់បបោមាត់ទេពណ៌ជាប់បានយូរស្អាតមែនតើបងណាអត់មកលឹងម៉ាសារាយបងណាម៉ាសារាយបတ်ភ្លាមសភ្លាមបတ်ជាប្រចាំព្យាបាលបញ្ហាជ្រួញបងណាព្យាបាលបញ្ហាខ្មៅក្រុមភ្នែកបងណាឲ្យបងប្អូនមួយលេមេតិកជីលេឯកទេសព្យាបាលបញ្ហាមុខប្រហោងមុខខ្មោចសម្រាប់បងប្អូនដែលមានបញ្ហាមុខខ្មោចមុខប្រហោងបងណាមុខជាប់អាចរយសពកុំអស់សង្ឃឹមបងលេមេតិកជួយបានយ៉ាងពូកែណាបងណាព្រៃកន្លែងសឹកចាំរំលែកខ្លាញ់សម្រាប់បងប្អូនមានបញ្ហាខ្លាញ់ក្បាលពោះបងណាលាបរិតលាបរិតលាបរិតជួយសម្រួលខ្លាញ់ក្បាលពោះអ្នកមានបញ្ហាស្បែកខ្មៅលាបលើស្បែកជួយស្បែកយើងសរលោមមានសំណើមតោះទី10សាប៊ូអូលីវដកមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោដកខ្លួនបាត់បញ្ហាក្លិនខ្លួនមិនឃ្លៀបបងណាអញ្ចឹង10មុខនេះបងឃើញហ៎សុទ្ធតែពិសេសពិសេសទាំងអស់តម្លៃពេញ360ដុល្លារឥឡូវនេះ10មុខនេះលក់ជូនបងប្អូនតែ125ទេស្រីតាំងគាត់ក្អកគាត់ក្អោហើយគាត់ចេញដុំគីសគាត់ញ៉ាំឃូស៊ីបានធូរ 60% ញ៉ាំពីកំប៉ុងគាត់មានបញ្ហាចេញដូចជាស្រែងតែគាត់ញ៉ាំឃូស៊ីបាត់អត់អូស្រែងអូលីវបងចាសេតាំងស្រែងអូលីវនេះនេះសេរ៉ូមសើគេបើអូលីវណាស្រែងអូលីវហ៎ដោះបញ្ហាស្រែងដោះអូលីវហើយកិនស្រែងសមុទ្រលៀបបងណាបងមានបញ្ហាស្រែងបងដោះសាប៊ូអូលីវហើយបងកិនស្រែងសមុទ្រយកទៅលៀបទៅណាសាប៊ូអូលីវគឺស្ដាច់សាប៊ូពូកែមែនទេនោះស្មៃណាសាប៊ូអូលីវពូកែណាបងអើយពីពណ៌នេះមិនបានទេចាំនិយាយក៏អត់ដែរវាពូកែពេកវាល្អពេកអញ្ចឹងណាចាហើយអ្នកលក់ណាគ្មានអ្នកលក់ណាថាប្រផោនឯងមិនល្អទេប៉ុន្តែក៏ថាបងឯងតាមដាននោះឡាយបានតែគេអាប់ feedback ថាអូលីវល្អប៉ុណ្ណាអញ្ចឹងណាចាអូលីវល្អណាបងស្មៃចាអូលីវល្អខ្លាំងទាំងដងអញ្ចឹងសូមបងប្អូនកុំមើលរំលងសាប៊ូអូលីវចាអញ្ចឹងនេះឥឡូវខ្ញុំលើកខិត125ជួយបងប្អូនម្ដងទៀតណាខ្ញុំ125ឲ្យបងប្អូនដាក់មុខចាមូលលើកមកតើបងតាចាំមើលតាគ្នាបងណាតាទី1រាជនីស្បែកសទី2សឡេទាំងអស់ទី3សេរ៉ូមសាច់ចាំងទី4ហ្វុងកាកឡាទី6ឡេមេបអឺ1 2 5ទី5ម៉ាសឡាយទៅទី5ម៉ាសឡាយសមុទ្រទី6ឡេការពីម្ដងថ្ងៃទី7ក្រែមអอร์แกนิกទី8ឡេមេជីកទី9សាប៊ូអូលីវទី10ប្រេងបន្លៃរំលាយខ្លាញ់កបាពួរហេថោកមែនតើល្អមែនតើ10មុខ125បងចា10មុខ125ដុល្លារបងសាហាវណាស់ប្រូម៉ូសិននេះគឺសាហាវប្រេងផ្សៃចាប្រូម៉ូសិនគឺថាខាងអ្នកលក់ណា
ប្រម៉ូសិនហ្នឹងគឺសហប្រៃផ្សាយចាក់កអ្នកលក់មកមកសម្លាញ់ណា10មុខតម្លៃតែ125ទេបងណា10មុខ125មកថ្លៃបងធូរថ្លៃម៉ែធូរថ្លៃណា10មុខតម្លៃតែ125ដុល្លារទេស្នប់ចិត្តអូនអើយរួមរាន់ទាំងអស់គ្នាបងណាចា10មុខ125ដុល្លារចាបងថ្លៃខ្លាំងមែនទេគឺថាថោកតែបងណាតោះលើកម៉ូសិនមកស្រ័យ30ព្រះតើបងយកកោមកសិនចាំមើលប្រម៉ូសិនបងណាមើលប្រម៉ូសិនបងសម្លាញ់តោះលើបងណាប្រម៉ូសិនដែលលក់តម្លៃថោកគឺយំទៅថោកសាហាវប្រម៉ូសិនបងណាបញ្ជាក់បងណាតម្លៃពេញ300សំដោះសំដោះសំដោះតែពេញ50ម៉ាសារាយ40លឹងអូលាវដាប់រៀលពេញនេះ50តែបងទិញឥឡូវពេញនេះលោកបងតែ3ដាប់រៀលពេញនេះតែ13ដុល្លារតែប៉ុណ្ណោះបងណាពេញនេះតម្លៃតែ13ដុល្លារតែប៉ុណ្ណោះស្នប់ចិត្តបញ្ជាក់ជូនម៉ាសារាយ40អូលាវ10ដុល្លារ50លក់ជូនបងប្អូនតែ13ដុល្លារតែប៉ុណ្ណោះឥឡូវបងមើលឈុត100ណាឈុត100ណាមើលមិនជប់100មិនតោះឈុត100ម៉ាស់ពីនេះ80អូលាវ2ដុំ20រៀលសរុបចុះនេះគឺ100តែលក់ជូនបងប្អូនតែ26រៀលបងបងបានម៉ាស់ស្រ័យពីបាបអូលាវ2ដុំម៉ាស់ស្រ័យពីបាបអូលាវ2ដុំសរុបតម្លៃដើម100ឥឡូវតែ26រៀលបងណាឥឡូវបងមើលឈុតណាមើលឈុត39វិញមើលឈុត150បងមើលឈុត150ស្នប់ចិត្តណាបងមើលឈុត150ស្នប់ចិត្តណាម៉ាស់3ប្រអប់អូលាវ3ដុំម៉ាស់3ប្រអប់អូលាវ3ដុំមកណាតែ150សំទោសត្រៃពេញ150លក់ជូន39នេះណា3ប្រអប់ម៉ាស់3ប្រអប់អូលាវ3ដុំ150ដុល្លារលក់ជូនបងប្អូនតែ39ដុល្លារតែប៉ុណ្ណោះបងណាតានេះគឹមកាកាទិញរស់ដល់អរញ៉ៃញ៉ៃទេតែសារនេះដូចពិបាកណាស់អូអូនសារនឹងប្រម៉ូសិនចេញខ្លាំងមែនតែនហើយអ្នកលើកទូរស័ព្ទនិយាយអត់ពីរស់សោះនិយាយស្ដាប់គ្នាអត់ស្ដាប់ជាមួយភ្ញៀវទេអូហូយគឹមកាកាសំណប់ចិត្តហើយម្សិលមិញម៉ោង10បុគ្គលិកនៅរៀបអវ៉ាន់អត់តន់អស់ទេហើយបុគ្គលិកទាំងកាន់ស្តុកទាំងអីទាំងគណៈនៃទាំងខេស្ជាអីគឺមកលើកទូរស័ព្ទទាំងអស់គ្នាបើមាសចុះរៀងវេទេអូនអតិជនច្រើនពេកពីខ្លះក៏មិនថាសម្ដីគឹមកាកាសំណប់ចិត្តបើមាសសំណប់ចិត្តអភ័យទោសបើមានណាគឹមកាកានេះសាធុអ៊ីអ៊ីសំទុអ៊ីអ៊ីសំទុអ៊ីអ៊ីគឹមកាកាសំទុអ៊ីអ៊ីសាធុកូនអូគឹមកាកាសំណប់ចិត្តចាសំទុតើនឹងដាក់អាជននេះមួយអូគឹមកាកាសំណប់ចិត្តចាអភ័យទោសអតិជនច្រើនពេកបើមាសខ្មូរឲ្យអា account ឲ្យទូកាមេរ៉ាអីក៏កងឹតមែនមែនណាហើយឃើញហ៎អឺមែនផលែអូនគឹមកាកាសំណប់ចិត្តចាសំទោសសំទោសណាស់ចិត្តណាសំទោសបើអតិជនច្រើនណាស់បើមានអើយសំទោសឌីណាតុលាអរគុណដោះអូលីវបាត់រមាស់ហើយមិនទាន់អស់មួយដុំទេអរគុណឌីណាអូយអរគុណមកចាចាអូលីវបកាយអញ្ចឹងណាដុំមិនទាន់អស់មួយដុំទេបាត់រមាស់ខ្នងហើយអូគឹមកាកាសំណប់ចិត្តចាអភ័យទោសណាស់បើមានណាអភ័យទោសគឹមកាកាអតិជនច្រើនពេកនីតាកុំតម្លាក់លេងនីតាកុំតម្លាក់លេងសំណប់ចិត្តនៅភ័យភ្នែកឆាតចូលភ័យបើមានតាអូហូយតាបងតាអញ្ចឹងបញ្ជាក់មកណាមើលប្រម៉ូសិនឈុត3ដាក់វាឡើងមកណាម៉ាសារាយមកប្រអប់40អូលឿនមិនដំតាវាពីនេះ50លក់ជូន13ដាក់ទេបងណាលក់ជូនតែ13ដុល្លារតែប៉ុណ្ណោះបងសំណាញ់ម៉ាមួយអូលឿនមួយបង3ដាក់វាម៉ាមួយអូលឿនមួយតែពេញ50លក់ជូនបងប្អូនតែ 100 សាត់3ដាក់វាឯងណាតា
ប្រុសរត់រលូតកូនហូរឈាមច្រើនលេបឆ្នាំអីក៏មិនធូរដែរអបាក់កម្លាំងគូស៊ីជួយបានអត់ជួយបានតែបងសំឡាញ់ខ្ញុំអត់ថាអីទេបងខ្ញុំប្រាប់ដល់បែបបងដឹងទូរណាក៏ត្រូវតែស្ដាប់ភ្ញៀវសិនដែរខតឲ្យគាត់មើលចាអរគុណគីមកាកាសំណប់ចាអរគុណបើមានសំណប់ចាអភ័យទោសបើអភ័យទោសអូននិយាយអស់ហ្មងនិយាយធាងបុគ្គលិកយើងម្នាក់ចូលពេទ្យបាត់ហើយដោយសារតែគាត់ខូចពងខូចពងកគាត់និយាយទូរស័ព្ទច្រើនពេកនិយាយធងខ្ញុំនិយាយមុខភ្លើងស្បត់ឲ្យងាប់និយាយមែនចូលពេទ្យម្នាក់ឯងដោយសារតែគាត់និយាយទូរស័ព្ទច្រើនពេកអភ័យទោសនិយាយមែននិយាយមែននិយាយមែនតែជួនច្រើនពេកសំទោសសំណប់ចាសំទោសណាតាគាត់បានតាខ្ញុំស្រាយទូរស័ព្ទបង្កាយលេខ1ទៅគាត់ឯងចុះក្រោមមកគាត់ណាទៅអ៊ីចឹងមកទៅអ៊ីចឹងតាសំទោសមែនសំណប់ចិត្តសំទោសសំតោសំណប់ចិត្តតិចតិចតិចកុំបោះចោលកុំមកតក់គេឈួតកុំឲ្យស្អាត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 ចាំមកកូនពួកដែរពោកូនពោម្ដងជុកដៃហ្នឹងយីមែនដែរពោកូនពោម្ដងជុកដៃមកទៅយីវាយវាយអូយម៉ាម៉ាអើយម៉ាម៉ាទិញផ្កាមកឲ្យឆ្នាំម្លេះតោះទៅតោះអូខេប្លែខាត់ស្បាយលោកមិនបងប្រាំមិនបងមានក្រដាស់ណែនាំអូនយើងមិនចាំបានរាជនីស្បាយសនៅក្នុងនោះគឺមានដាក់ក្រដាស់ណែនាំហ្មងសំណប់ចិត្តណាមានក្រដាស់ណែនាំស្រាប់ស្រាប់តែម្ដងអូយអត់សបាយទេអត់សបាយទេអូលីវខ្ញុំប្រាអស់មិនដុំហើយតែខ្ញុំកិនសារាយលាយជាមួយទឹកខ្មុំពេលលាបអូខេសៃតាំងហ្នឹងឯងសាក់អញ្ចឹងឯងតែគេទិញប៉ះបំមូលនេះនិយាយស្រួលណាស់តែពេញមុំអកាន់ជើងបងនេះបងឯងកាន់ជើងបងនេះបងឯងតាណាកូនតាអ្នកកាន់ជើងបងនេះសំណប់ចិត្តអូខេតើបងអូនឥឡូវឲ្យមូមូប្រម៉ូសិនសម្រាប់សមាគមស៊ីម្ដងទៀតណាស្អែកចាប់ប្រម៉ូសិនហ្នឹងផែខ្លួនទៅហងបងបាញ់អឺស្អែកចាប់ប្រម៉ូសិនគូស៊ីសំណប់ចិត្តបងប្អូនពុកម៉ែដែលមានដុំគីអញ្ជើញចូលមកបងតាណាកូនចង់បានអីកូនចង់បានអីអូមើលវាតាមលឹមអីអូនណាបងប្អូនពុកម៉ែដែលមានដុំគីអញ្ជើញចូលមកបងសម្លាញ់ចិត្តណាចូលមកបងចូលមកតោះចូលបងអ្នកឈឺគីតើបងតាចង់ចេះបងណាប្រម៉ូទិនសារាយទូទីលក់ជូនមកអូនរយៈពេលតែសាយមួយថ្ងៃទេបងណាបងតែតន់ប្រពន្ធខ្ញុំគាត់ថាមុខគាត់អូយប្តីល្អប្រុសដាសែនស្លោប្រពន្ធខ្ញុំប្រើលើដបងគាត់ថាមុខគាត់ឡើងតឹងផ្លៃជាងមុនតែម្ដងម៉ាសរាយសមុទ្រអរគុណប្រុសដាសូមសែនស្លោចាចង់និយាយពីម៉ាសរាយសមុទ្រចាអូប្តីល្អចាតែងផលជូនប្រពន្ធប្រើអរគុណប្រុសដាតមុខមុខតាប្រពន្ធខ្ញុំប្រើលើដបងគាត់ថាមុខឡើងតឹងផ្លៃជាងមុនអរគុណបងអរគុណបងអរគុណបងដាអរគុណបងដាអរគុណសំណាក់ចាត់តោះតើបងតោះឥឡូវបងមើលប្រម៉ូសិនសារាយសមុទ្រគូស៊ីបងណាចាបងណាបញ្ជាក់បងណាមកលើមកប្រអប់ដឹងទៅណាហើយប្រអប់អត់មានប្រអប់របស់វាថ្ងៃថតរឿងយើងដកចេញព្រើហើយដកចេញទៅណាឲ្យប្រអប់តើបងសំឡាញ់អញ្ចឹងបញ្ជាក់បងណាកោខ្ចីផុសប្រើសារាយគូស៊ីល្អលេខមួយអូនសំឡាញ់កោខ្ចីគូស៊ីបកែណាបងល្អមែនតើណាល្អតូចតិចតូចបាក់ហូចតោះឥឡូវឲ្យមុំមុំប្រម៉ូសិនសារាយសមុទ្រគូស៊ីបងណាតាមបងអូនអញ្ចឹងបញ្ជាក់បងណាសារាយសមុទ្រគូស៊ីប្រម៉ូសិនលក់ជូនបងប្អូនរយៈពេលតែស្អែកមួយថ្ងៃទៀតទេណាបងណាគូស៊ី2កំប៉ុង $76បងហូបបាន2ខែទៅ3ខែបងណាថែមយូលីនឲ្យបងប្អូនចំនួន2មុខ
ចេញគូស៊ីពីកំប៉ុងថែមប្រេងបន្លែសាច់ចាំរំលីខ្លាញ់ជូនបងប្អូនមួយថែមសាប៊ូអូលីវជូនបងម្ដងបងណាអញ្ចឹងទិញគូស៊ីពីកំប៉ុងថែមយូលីនពីមុខសម្រាប់បងប្អូនដែលមានបញ្ហាជំងឺណាឬដងបាក់ឬដងច្រមុះអាឡែស៊ីច្រមុះដូចសាច់កំប៉ុងកោណាម៉ាស់មួយអូលីវមួយ3ដបហីអូនចាបញ្ហាគេគីទឹកគីសាច់គីឈាមគីតែស្បូនស្រ័យគូស៊ីដោះស្រ័យបានយ៉ាងពូកែលេខ1ណាចាបងចិត្តធីតាដូចចិត្តយឈុំ152វិញអូយបងថៅថៅអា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 ឈុននេះឆាត់តបទីពួកគាត់ចាំយូរហើយហ្នឹងហើយចាអរគុណបងធីតាថ្ងៃដឹងឈុនខែច្រើនគាត់ឆាត់20ថ្មីឈុននេះតបតមួយ152វិញប្រុសនាងសំណប់ចិត្តចាយឈុន310បើមីឆាតណប់ចិត្តតោះគូស៊ីប្រមូលសិនគូស៊ីតាបងបញ្ជាក់បងណាលក់ជូនបងប្អូនរយៈពេលតែស្អែកមួយថ្ងៃទៅទេបងណាអញ្ចឹងសូមបងទិញឲ្យហើយបងទិញឲ្យតាន់សំបងទិញឲ្យហើយបងទិញឲ្យតាន់សំណប់ចិត្តណាលឿនលឿនសំណប់ចិត្តតាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានជំងឺនៅក្នុងរាងកាយសូមកុំអស់សង្ឃឹមស្រ័យសម្បត្តិគូស៊ីជួយដោះស្រាយបានយ៉ាងពូកែតបងណាតគូស៊ី2កំពុង76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ហីចំអូលីវពីដងបងថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជួយបងប្អូនមួយសាប៊ូអូលីវបងម្ដងអញ្ចឹងបងទិញគូស៊ី2កំពុងថែមយូលីន2មុខបងទិញគូស៊ី2កំប៉ុងថែមយូលីន2មុខបងណាសម្រាប់បងប្អូនដែលមានបញ្ហាជំងឺឬដងបាក់ឬដងច្រមុះដងសាច់ច្រមុះអាឡែស៊ីកំប៉ុងកដងសាច់កំប៉ុងកបញ្ហាហាមដៃហាមជើងគីតែស្បូនគីទឹកគីសាច់គីឈាមបញ្ហាជាប់តែខ្សែឆ្កែគីខ្សែឆ្កែសុំកុំអស់សង្ឃឹមស្រ័យសមុទ្រគូស៊ីជួយដោះស្រាយបានយ៉ាងពូកែអូនលើពៅម៉ាក់ខ្ញុំក៏ប្រាដែរល្អប្រាណាអូកូនអូនលើពៅអូកូនស្នាប់ចាប់អូនលើពៅស្នាប់ចិត្តបញ្ហាជើងក្បាលជាប្រចាំហាក់ហើយអស់កម្លាំងសាកុខ្សោបងណាបញ្ញាសាពូឡានកុំអស់សង្ឃឹមស្រ័យសមុទ្រគូស៊ីដោះស្រ័យបានយ៉ាងពូកែបងណាតោះគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់អូយខ្ញុំចាក់លេខបងហេតុអ្វីណប់ចិត្តអូនហេតុអ្វីកំប៉ុងទម្លាក់លេខតោះបងគូស៊ី2កំប៉ុង76ដុល្លារថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់មកបង1បងណាថែមសាប៊ូអូលីវបងម្ដងអញ្ចឹងបងទិញគូស៊ី2កំប៉ុងថែមយូលីន2មុខបងចង់បានចាក់ជូភេប៉ុន្តែបើបងចង់ចំណាញ់មកឯងទៅ4ខ្វះសំណប់ចិត្តនិយាយបុគ្គលិកតាក់តងទៅអូនណាចាមើលលេខក្រេបងអូនខ្លាចចោលតាក់តងបើសិនជាបងអូនចង់ចំណាញ់ជឿអូនបងទិញ4កំប៉ុងអ่ะ4កំប៉ុង152ដុល្លារយ៉ាងតិចណាបងក្នុងមនុស្សម្នាក់មកណាបងហូបអស់4កំប៉ុងហ្នឹងយ៉ាងតិចណាក៏ធូរ 30% 40% ដែរអ្នកខ្លះ4កំប៉ុងនេះធូរបាន 60% 80% អ្នកខ្លះ4កំប៉ុងនេះជា 100% តែមានឯងមិនឯងទិញឈុត4កំប៉ុងក្រុមហ៊ុនខាតមកតែញឈុតពីកំប៉ុងក្រុមហ៊ុនចំណៃតែបាយទៅ4ទៅបងជឿយ៉ាងបង4ថែមច្រើនតោះចរាយសម្បត្តិគូស៊ី4កំប៉ុង152ឡាបកែបងចាបងកោបកែ4កំប៉ុង152ឡាបងខ្លាកំណាស់ដីពៅបងហូបបាន4ខែទៅកន្លះឆ្នាំតើ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំបងណាដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ក្នុងមនុស្សម្នាក់បងហូបឲ្យជាប់4កំប៉ុងនេះយ៉ាងតិចណាក៏ធូរ 30% 40% 50% ដែរអ្នកខ្លះពួកកំប៉ុងអញ្ជាបងបងណាអញ្ចឹងហូបបានយូរមែនតើអត់ថ្លៃទេបង4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំអត់ថ្លៃទេសម្រាប់ចិត្តណាមានការថែមឲ្យពិសេសពីលើទៀតតែងគូស៊ី4កំប៉ុងថែមយូលីន5មុខសរុបការថែម5មុខនេះគិតចលុយទៅ110ដុល្លារបងណាតើគូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152ឡាបងហូបបាន4ខែទៅកន្លះឆ្នាំបងហូបបាន4ខែទៅកន្លះឆ្នាំបងណាថែមម៉ាសារ៉ៃ
បិទភ្លាមសអភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញបងណាព្យាបាលបញ្ញាខ្មៅក្រុមភ្នែកជូនបងប្អូន1ហែមរាជនីខាត់ស្បែកខាត់ភ្លាមសអភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វារឲ្យបងប្អូន1ទៀតសាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនធ្លាក់មុនក្នុងព្យាបាលបញ្ញាស្រ័យកងទទួលរបងណាឲ្យបង2ដល់20រៀលរបស់ថែមចុងក្រោយប្រេងបលៃសាច់ចាំរំលីខ្លាញ់មកណាប្រេងបលៃសាច់ចាំរំលីខ្លាញ់ខាត់រោគរត់លើក្បាលពោះអរគុណសណុនជួយប្រសក់ខ្លាញ់ក្បាលពោះលាបលើសង្វាបាត់សង្វាលាបលើស្នាមបាត់ស្នាមបងណាលាបលើស្បែកធ្វើស្បែកយើងសខ្ចីទុនរលោមមកកាច់ខូឡាជែនមិនតឹងស្បែកចន់ជើងឆ្កែនេះលើហើយណាអាហាន feedback កាកាអាហាន feedback អញ្ចឹងខូស៊ី4កំប៉ុង152ការថែទៅវិញគឺយូនីន5មុខបងណាចង់បានឆាចុះទៅបងលួសស្អាតលួសអស់បងស្អាតតែមួយថ្ងៃទេណាកាកាស្រ័យខូស៊ីពិតជាល្អមែនល្អទាំងលេបល្អទាំងលេបហើយលេបមុខខ្ញុំរោលខ្ញុំបុកយកមកលេបឥឡូវបាត់ 80% ហើយសប្បាយចិត្តណាស់ដែលបានប្រើវាអរគុណកាកាចាហេអូយខ្សោយយ៉ាងសេនហួយទេអរគុណកាកាសេនហួយបងចាអរគុណកាកាល្អទាំងលេបល្អទាំងលាបតាឃើញទេបងប្អូនប្រដាសែនស្លូតស្អាតនៅប្រម៉ូសិនអត់នៅលក់ចាស្អាតសម្រាប់ថ្ងៃទៀតបងដាស្អាតនៅប្រម៉ូសិនមួយថ្ងៃទៀតបងដាចាបងប្រម៉ូសិនថ្ងៃស្អាតមួយថ្ងៃទៀតបងដាចាំបញ្ជាក់បងណាបងឃើញស្រាប់ហើយបងហូបទៅបានជាពីជំនួយសុខណាឡាស៊ីអរគុណបើយកមុខមកបិទមុខមុខបាត់រោបាត់ល្មោះទៀតណាល្អអត់ណាអបបាអីបងអបបាអីអត់តែញ៉ែញ៉ៃទៀតក្នុងមួយមុខជួយបានប្រមាណមុខបបាអត់អត់បបាទេបងណា2កំប៉ុង76 4កំប៉ុង152បងទិញហូបបានធូរបានជីវជំងឺអត់ថ្លៃទេបងប្អូនមានការថែមឲ្យប្រទេសពីលើទៀតរបស់ថែមឲ្យប្រើសិនតែល្អទេបងណារបស់ដែលថែសិនរបស់ក្រុមមនុស្សតែបងទិញគូស៊ីយកមកថែជួយបងប្អូនណាហើយប្រភពបោះសម្រាប់ធម្មជាតិបងប្រាតែកំណុចចិត្តប្រាតែសុខចិត្តມັນបាត់ចាំផៃប្រាប់ប៉ុតដល់សុខភាពបងមានទទួលស្គាល់តែក្រសួងមានលេខជីការមានជីអភិសម្ដៅបងណាបានចូលឡាបូតេកភាពទាំងអស់អញ្ចឹងបងប្រាតែកំណុចចិត្តប្រាតែសុខចិត្តណាមានលេខជីការបងណាមានបញ្ញាមានលេខជីការមានលេខប្រវេតប្រវេតមានទាំងអស់ចាបងអញ្ចឹងបងប្រាតែកំណុចចិត្តសុខភាពបងឯងបងមិនមែនគ្រាន់តែនិយាយថាមានច្បាប់មានច្បាប់មិនមែនមាននិយាយតែមាត់ទេគឺមានច្បាប់ពិតប្រាកដមានបញ្ញាមានបញ្ញាមិនមែនប្រវេតមានលេខប្រវេតមានលេខបញ្ជីការច្បាស់លាស់បងណាមានបិទលេខបញ្ជីការលឿនណាបងប្អូនមើលទៀតណាចាតាជួយបញ្យល់ពីអបញ្យល់ពីវិធីប្រើយើងតែបងសំឡាញ់អពេលបងទិញទៅខាងយើងមានវិធីណែនាំការប្រាប្រាស់ជូនបងយកឈុតយូលីនមួយឈុត125សេអូនបងសេអូនជួយដាក់ក្រែមពណ៌ណាដែលស្រាលជាងគេឲ្យបងផងឈុតគូស៊ី152មួយឈុតសរុបលុយ207មែនអូនជួយប្រាប់វិធីញ៉ាំគូស៊ីឲ្យបងដឹងព្រោះបងមិនដែរបានញ៉ាំទេតែបើឈុតយូលីនវិញបងធ្លាប់ប្រើរួចហើយចាបងចាំអ្នកលេងស្នាប់ចិត្តថាឲ្យឈុតនេះប្រាក់ហ្នឹងចាបងសំណាអតិជនចាស់តាតែពីច្រើមកឯងប្រើឈុតមុខតាអរគុណបងបងយ៉ាលីនអរគុណស្នាប់ចិត្តអូនតាអញ្ចឹងសូមបញ្ជាក់នេះបងណាសូមបញ្ជាក់អំពីអត្ថប្រយោជន៍ស្រ័យគូស៊ីឡើងវិញម្ដងទៀតសម្រាប់ពុកម៉ែម៉ាក់ខ្ញុំញ៉ាំគូស៊ីអស់មួយសប្ដាហ៍គាត់ថាគេលក់ស្រួលហើយគាត់បាត់ក្តៅភ្នែកអរគុណអាប៉ាអរគុណសម្រាប់ជាថតមួយគូស៊ីណារឿងគូស៊ីអូននេះកាយអរគុណអាប៉ាអរគុណសម្រាប់ចាស់ចាស់តាចាំមកឃើញទេអ្នកគេមិនលួយាយាហាយបើណា
អ្នកគេងមិនលក់ដៃភ្នែកអ្នកកដៅភ្នែកបងណាឬដងបាតដុំគិះដៃស្បូនគិះទឹកគិះសាច់គិះឈាមអូអូយស្រ័យមិនស៊ីប្រកាយលើក្នុងការជួយបងណាបងមានបញ្ហាហើយបញ្ជាក់បងណាស្រ័យគូស៊ីមិនតែហូបទៅបងសំឡាញ់ណាអឺជួយយើងអឺមិនខាន់ចឹងទេមិនហូបទៅជាជំងឺមកមុខទេធ្វើឲ្យយើងសាច់ស្អាតក្មេងជាងវ័យមិនងាយចាស់ស្រ័យសមុទ្រគូស៊ីអត់ខុសអីពីកាឡូតាខុសតែចែនទេបងសំឡាញ់ណាហូបទៅធ្វើសាច់យើងស្រស់ថ្លាបងណាបងមានបញ្ហាជ្រួញបឿកមែនបងបញ្ហាជ្រួញបឿមែនបងជួយមកប្រកែលេខ1បងណាបងមានបញ្ហាអាចរយមែនជួយមកប្រកែលេខ1បងបញ្ហាចុងឈាមមែនក៏ជួយមកប្រកែលេខ1ដែរបងសំឡាញ់ណាដោយស្រ័យសមុទ្រគូស៊ីតែមួយមុខអ្នកមានជំងឺហូបទៅជាពីជំងឺណាអ្នកអត់ឈឺការពីកំមកឈឺមានសក់ពីរងសាច់ស្អាតក្មេងជាងវ័យអត់ប្រហែលបងអត់ថ្លៃទៀតបងណាពីកំប៉ុងជិត6ហូបបាន2ខែទៅ3ខែមានការថែមឲ្យពិសេសទៅលើទៀតបងសំឡាញ់ជីណាជីណាអន្សំទៅប៉ាមីសាមេរ៉ាហូបបានបងសំឡាញ់អីឡូវបងមើលប្រម៉ូសិនបងណាតាចាបងចិត្តធីតាមានកណ្ដាស់ណែនាំស្រាប់បងសំឡាញ់ណាចាំបងជួយអានតាមការណែនាំបានបងសំឡាញ់ណាបងតាតាចាំចាប់បងណាសារាយគូស៊ីបងកាន់តែញ៉ាំបងកាន់តែហូបបងសាច់បងកាន់តែស្អាតថ្មីជាងវ័យមិនងាយចាស់បងសំឡាញ់ណាអត់ប្រវាក់ទេបងមកក្នុងទឹកតែមកមុខទេបងណាតែមកឲ្យប្រាក់ប្រែបងបងស្គាល់ឈប់មកព្រាមបងដាក់ចូលមាត់បងតំពៀបើបងតំពៀបងណាជំនួយថ្មីចំនួនចាញ់មកទៀតបងណាឈើថ្មីយកប្រឡប់បងកិនសារាយគូស៊ីយកចូលថ្មីបាត់ឈើថ្មីទៀតបងមានបញ្ហាលំអស់ណាមានតបៅលិភ្លើងទីអីបងកិនសារាយរួយទៅលើនឹងតបៅហ្នឹងណាជាតបៅលឿនពេលតបៅបងជាអត់មានស្នាមទៀតល្អមកចាប់ហេបងល្អមួយចប់បងណាល្អមួយចប់បងសំឡាញ់តាឥឡូវសុំប្រមូលសំឡាញ់ទៅបងណាលក់ជូនបងប្អូនតែមួយថ្ងៃទៅទេបងណាលក់ជូនបងប្អូនតែមួយថ្ងៃទៅទេស្ដាប់ចិត្តគេចូលមកក្នុងវិញតាលក់ជូនបងប្អូនតែមួយថ្ងៃទៅទេស្ដាប់ចិត្តណាសារាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែពីកំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបលៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូនមួយសម្រាប់ពីផាត់យកប្រេងបលៃបងណាប្រេងបលៃសាច់ចាំរំលីខ្លាញ់សម្រាប់អ្នកមានក្បាលពោះធំដូចខ្ញុំសូមហត់ចាំពេលកន្លះម៉ោងទៅណាព្រោះខ្ញុំហត់មកអាទិត្យចុកនេះស្រាប់បាន 30% ឯណាសម្រាប់អ្នកមានក្បាលពោះធំហត់កន្លះម៉ោងបងណាធ្វើមកឲ្យបាន5 10នាទី20នាទីទៅកន្លះម៉ោងបងហត់យ៉ាងច្រើនកន្លះខែទៅវាថាស្រស់បងណាហើយបងហត់សូមកុំហត់លេងលេងទេបងត្រូវរត់ម៉ាសាឲ្យខ្លាំងរត់កុំសំចៃដៃរត់ទីខាងលើបងរត់ធ្វើម៉េចឲ្យវាលមាស់ណាបងរត់ធ្វើម៉េចវាលមាស់ដើម្បីវារំលីខ្លាញ់សូមបងរត់ខាងលើចេះបងរត់មួយថ្ងៃ5 10ទី20ទីរត់ប្រឹកដងាចបងណាបងរត់ជាប់ចឹងតែពេលកន្លះខែវ៉ាន់រត់ខេអេវ៉ាន់ទឹកខេអេវ៉ាន់ទឹកខេអេស្នប់ចិត្តឆាតឆាតជួបផេស្នប់ចិត្តចាខ្វះក្របឈាមក្រហមហូបបកាយណាបងចាហូបបកាយមកណាស្រ័យគាត់ទីខ្វះក្របឈាមក្រហមខ្វះវីតាមីននឹងខ្លួនជួយមកបកាយលេខ1តោះចាំសុំបង្ហាញអំពីវិធីប្រើប្រេងបលៃសាច់ចាំរំលីខ្លាញ់សុំបងកម្រិតលំលំបងរត់ចេះរត់ទីយ៉ាងលើបងណារត់ទីយ៉ាងលើរយៈពេល15នាទី20នាទីទៅកន្លះម៉ោងបងធ្វើចឹងជាប់ជាប្រចាំមួយថ្ងៃពីរដងកន្លះខែទៅនេះថាស្រកបងណាទៅនេះថាស្រកបងមានបញ្ញាស្បែកខ្មៅស្អាតមានសង្វាបងយកលាបទៅស្បែកធ្វើស្បែកស្អាតខ្លាំងបន្តស្បែកសាំងខ្លួនចេញទៅស្បែកយកលាបសង្វាបាត់សង្វាណាបងណាអញ្ចឹងតេងគូស៊ី2កំប៉ុងឥឡូវនេះតែងតារាយគូស៊ី2កំប៉ុងឥឡូវនេះថែមយូលីនឲ្យបងប្អូនពីមុខតែងគូស៊ី2កំប៉ុងថែមយូលីនឲ្យពីមុខប្រេងបន្លែសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1សាប៊ូអូលីវបងម្ដងគូស៊ី2កំប៉ុង76ថែមប្រេងបន្លែសាច់ចាំរំលីខ្លាញ់1អូលីវម្ដងតែងគូស៊ី2កំប៉ុងប៉ានយូលីនពីមុខឥឡូវបងយកឈុត4ណា
បងយកឈុត4ជាឈុតដែរបងប្អូនចំណេញបំផុតបងយកឈុត4ជាឈុតដែរបងប្អូនចំណេញបំផុតបងណាមិនថាចំណេញព្រោះឈុតនឹងវាថែមច្រើនបងណាហូបបានយូរខែហើយថែមច្រើនទៀតបងណាតោះខូស៊ី4កំប៉ុងតារាយសម្បត្តិខូស៊ី4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំបងហូបបាន4ខែទៅកន្លះឆ្នាំខែម៉ាសារាយបិទភ្លាមសអភ្លាមបិទជាប្រចាំជាបាបញ្ញាមុខជ្រួញមកអប40ដល់បងប្រឈុតរេជនីខាត់ស្បែកខាត់ភ្លាមសអភ្លាមខាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាឲ្យបងមួយឈុតសាប៊ូអូលីវស្ដាច់សាប៊ូកំពូសាប៊ូបងណាជួយបងប្អូនចំនួន2ដុំប្រេងបន្លែសាច់ចាំនៅខ្លាញ់ជួយបងប្អូន1អញ្ចឹងតែងសារាយកូស៊ី4កំប៉ុងថែមយូលីន15មកលក់ជូនបងប្អូនរយៈពេលតែស្អែកមួយថ្ងៃទេណាបងចង់បានរੂរាន់តម្លៃលេខឆាតជុកព្រះឥឡូវបងណាប៉ុន្តែបើសិនឆាតទៅមានការឆ្លើយតបយឺតសុំបងកុំខឹងបងណាបងរងចាំបន្តិចទៅណាបងសំឡាញ់ពួកអេតិកជនច្រើនណាបងសំឡាញ់ម្យ៉ាងទៀតចិត្តបិទប្រមូលសិនគឺបុកខ្លាំងណាស់ភ្ញៀវបងណាអញ្ចឹងបញ្ជាក់បងណារੂរាន់ឆាតជុកព្រះបងលក់ឲ្យបងប្អូនតែមួយថ្ងៃទេបងឈិនសុផលបងសំឡាញ់បងសុផលមានឈុត65និងឈុត125បងណាចាអ្នកទឹកនំផ្អែមហូបរបេជាបងមាចាណប់ចិត្តតាស៊ីយើងមានអ្នកហូបដំបៅទឹកនំផ្អែមដំបៅលួយជើងជាមុនហ្នឹងក៏មានអ្នកអំពីបេរជាដែរអូនណាចាចាចុះប្រមូលសិននេះបងប្អូនណាតោះខ្ញុំសូមលើកម្ដងទៀតណានេះបងទិញសារាយសម្បត្តិទូស៊ី2កំប៉ុងស្អែកចាប់ប្រមូលសិនបងណាមានការថែមពិសេសមែនតើណាថែមប្រេងរំលាយខ្លាញ់ក្បាលពោះព្យាបាលសម្រាប់ជួយបងប្អូនមួយនិងសាប៊ូអូលីវម្ដុំណានេះចា2កំប៉ុងនេះតម្លៃ76ដុល្លារហូបបាន2ខែ3ខែថែមប្រេងបលៃ1ហាមអូលីវម្ដុំបើបងទិញ4កំប៉ុងគឺរត់ថែមចំណេញបងណានេះអូមួយថែមច្រើនតែបងសម្លាញ់ប៉ុន្តែបងទិញ2កំប៉ុងទៅចំណេញក្រុមហ៊ុនបងទិញ4កំប៉ុងក្រុមហ៊ុនអត់សូវចំណេញទេនេះគូស៊ី4កំប៉ុងណា4កំប៉ុង152ដុល្លារបងសម្លាញ់គូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមប្រេងបលៃរំលែកខែក្បាលពោះជូន1 1រាជនីស្បៃស1 1សាប៊ូអូលីវថែមជូនបង2ដុំ2ដុំម៉ាសារាយព្យាបាលជួយថែមជូនបងបិឈុតណាម៉ាសារាយព្យាបាលជួយថែមជូនបងបិឈុតចាចាប្រម៉ូសិននេះគឺស្អែកចប់ហើយកូនភីអើកូនកាសំណាប់ចិត្តឆាចូលពេកសំណាប់ចិត្តកូនកាណាអញ្ចឹងប្រម៉ូសិននេះស្អែកចប់ហើយបងប្អូនណាស្អែកចប់ប្រម៉ូសិនហើយចាបងប្អូនគេគួរទាំងអស់គ្នាលឿនលឿនណាបងប្អូនណាលឿនលឿនស្នប់ចិត្តចាមូនៅទៀតអស់បាត់អត់នៅទេចាក់បាត់ឡានដល់ទៀតទៀតបកកូនមកណាកូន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 ម៉ាក់មកណាកូនបៃតោមកណាកូនណែម៉ាក់ទិញកាបូបឲ្យកូនណាណែចង់ទៅហើយយើងចង់ទៅអត់អូហូតាកងកងអូនវិញអូនចង់លេងកាប៉ាចង់លេងកាប៉ាអូនចង់លេងកាណូចង់លេងកាពណ៌លឿងអូគេទៅលេងគេបោចយ៉ាងហ្នឹងកូនណកូនបើម៉ាគូស៊ីបកាយតបងសម្លាញ់ជួយគេបកាយបង20ទីកន្លះម៉ោងទៀតមកខ្ញុំសុំអង្គុយទីសិនមកហូរនឹកអីញ៉ាំអីបានជួខ្ញុំសុំអូនសុំអង្គុយឡាយបងណាហើយខ្ញុំឡាយបានជួមករនឹកសិនថាកំអោអីញ៉ាំបងអូនរងចាំតិចបងណាបងលឹមមើលបងជួយសម្រួលអូនមើលបងបងប្អូនសូមរំខានបងប្អូនគឺថាអញ្ញែងញ៉ាយតិចបងណាខ្ញុំសូមប្រទាបកាសជើងកាមេរ៉ានេះបងណាតោះរងចាំអូនតិចណាប់ចិត្តណាអូនសូមអង្គុយសិនណាប់ចិត្ត
ហ្នឹងណាហ្នឹងវាញ៉ាំអីគេមកចាឥឡូវគឺថាលោកដោះស៊ីសិនស៊ីដល់ឆេងតាមពងជ្រក់អើយហ៎ហ៎ញ៉ាំក្រាមពងជ្រក់អើយអូចែមរហាពីនៅកបោមើលអាឈុននេះអឺខ្ញុំរកនឹករបស់ញ៉ាំសិនដៃហ៎ពួកអីសេចក្តីសុខរបស់ខ្ញុំគឺញ៉ាំពេលយប់ឈុននេះអើខ្ញុំឈុននេះតើចតាមអូនរកនឹកអីញ៉ាំបងអូនរងចាំអូនតិចបងណាអូនសុំសេរីស្រង់កាមេរ៉ាតិចសិនដល់ចិត្តណាបងអូនអាយ៉ាអាយ៉ាញ៉ាំញ៉ាំតិចបងណាតម្លាក់ជើងកាមេរ៉ាមួយសិនបងអូនហ្នឹងហើយអូសិនតែទៅទៅញ៉ាំបដាអ្នកលោកក្តាមពងជ្រក់សិនជួយញ៉ាំតែសិនមិនអូយតែសំមត់ជួយញ៉ាំចាំញ៉ាំកាមពងជ្រក់តាបងតាបងអូនញ៉ាំតិចបងណាអូនសុំអង្គុយវាសិនបងណាអូនសុំអង្គុយតិចគឺផែនដីបងគឺផែនចាបងហ្នឹងហើយបងតោះអូខេបងប្អូនតោះខ្ញុំសុំដាក់ប្រម៉ូសិនស៊ីបកែតាសៃតុងចាសៃតុងរះដឹងទូស៊ីបកែខ្ញុំសុំដាក់ប្រម៉ូសិនបងអូនតិចបងណាព្រោះហេតុអីចិត្តចាប់ប្រម៉ូសិនហើយបងណាចិត្តចាប់ស្អីចាប់មកមិនចិត្តចាប់ស្អីចាប់ហីចាកុំសង្ឃឹមមានប្រម៉ូសិនឲ្យច្រើនចឹងទៀតណាតោះអូខេសម្រាប់ចិត្តតោះយកពីកំប៉ុងជួយបយកបងរត់បងអាចឆាតចុះពេលណាប់ចិត្តតោះឥឡូវមកមើលប្រម៉ូសិនស្រ័យគូស៊ីឡើងវិញបងណាតោះខ្ញុំសូមរៀបរាប់ពីថាប្រយោជន៍ស្រ័យគូស៊ីបន្តិចថាវាជួយដោះស្រាយបានបញ្ហាគេខ្លះដោយសារតែបងប្អូនខ្លះគាត់ទៅមកចូលមើលមកថ្មីអញ្ចឹងណាតោះខ្ញុំសូមបញ្ជាក់លម្អិតទីបងណាសម្រាប់បងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខសូមកុំអស់សង្ឃឹមបងណាសូមកុំអស់សង្ឃឹមស្រ័យគូស៊ីជួយដោះស្រាយបានយ៉ាងពូកែបងប្អូនបងមានជំងឺទឹកនោមផ្អែមមែនឬដងបាតមែនសលាក់ដៃសលាក់ជើងមែនបងកុំអស់សង្ឃឹមស្រ័យគូស៊ីបានយ៉ាងជួយបានយ៉ាងប្រកែកមួយបងណាអ្នកមានបញ្ញាអលក្ខស៊ីច្មោះដោះសាច់ច្មោះឬដងច្រមុះបងណាទឹកនោមផ្អែមទឹកនោមប្រៃក៏កុំអស់សង្ឃឹមស្រ័យគូស៊ីជួយដោះស្រាយបានយ៉ាងប្រកែកបងប្អូនអ្វីដែលសំខាន់យើងកាន់តែហូបយើងកាន់តែញ៉ាំសាច់យើងកាន់តែស្អាតថ្មីជាងវិញបងជាចាចាបងសំណាញ់ឆាតចុះភ័យបងសំណាញ់ណាតាដល់ស៊ីអីចុះញ៉ាំស្អីសំមុំតាសារាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែតែ3ខែឥឡូវសួរបងតាចេះ2កំប៉ុង76ណាបងហូបបាន2ខែតែ3ខែហូបទៅបានធូរបានអន់ពីជំងឺល្អអត់បងសំឡាញ់ណាអត់ថ្លៃទេបងគិតមើលមើល2កំប៉ុងតម្លៃ76បងហូបបាន2ខែតែ3ខែគិតទៅបងចំណាយលុយក្នុងការយកវានេះណាចំណាយលុយមួយថ្ងៃអត់ដល់រៀងណាអត់ដល់4000ផងបងយក76ចែកនឹងមួយខែកន្លះមើលអាចតោះចៃចៃនឹង2ខែទៅ3ខែបងក្នុងមួយខែបងចំណាយលុយមិនដល់4000បងហ្នឹងហើយចុះបងហូបទៅបងបានធូរបានជាជំងឺល្អអត់បងសំឡាញ់ណាអញ្ចឹងអត់ថ្លៃទេមានការថែមឲ្យបងពីលើជាពិសេសទៀតណាបងណាតោះគូស៊ី2កំប៉ុង76ហូបបាន2ខែទៅ3ខែសម្រាប់បងប្អូនដែលមានបញ្ញាជាប់ខ្សែចង្កេះគៀបខ្សែចង្កេះបងណាបញ្ញាឈឺសន្លាក់ដៃឈឺសន្លាក់ជើងហាមដៃហាមជើងសុំកុំអស់សង្ឃឹមស្រ័យគូស៊ីដោះស្រ័យបានយ៉ាងពូកែលេខ1បញ្ញាដុំគីគីតាក់គីសាច់គីឈាមកុំអស់សង្ឃឹមស្រ័យសមុទ្រគូស៊ីជួយដោះស្រ័យបានយ៉ាងពូកែលេខ1បងណាអ្វីដែលសំខាន់យើងកាន់តែហូបសាច់យើងកាន់តែស្អាតថ្មីជាងវិញមិនងាយចាស់ស្រ័យសមុទ្រគូស៊ីជំនួយសាក់ជំនួយកញ្ចក់បងណាជួយស្បែកយើងស្រស់ថ្លារលោងមានសំណើមកាត់បន្ថយភាពចាស់បងណាឲ្យថ្មីជាងវិញបងសំឡាញ់ណាតា2កំប៉ុង76ឡាហូបបាន2ខែដល់3ខែថែមប្រេងបន្លៃសាច់ចាំរំលែកខ្លាញ់ជូនបងប្អូនមួយសាប៊ូអូលូឲ្យបងម្ដងបងណាអញ្ចឹងបងទិញគូស៊ី2កំប៉ុង76បានយូរលីង2មុខបងទិញគូស៊ី2កំប៉ុង76ឡាបងបានយូរលីង2មុខបងណារੂរាន់ឡើងសំណាប់ចិត្តប្រម៉ូសិនបញ្ចប់ថ្ងៃស្អែកឲ្យសំណាប់ចិត្តណាតែឥតតន់បងកុំជេរអូនមកណាអូនអត់ដឹងទេណាប្រម៉ូសិនលក់ជូនបងប្អូនរយៈពេលតែស្អែកថ្ងៃទៀតទេសំណាប់ចិត្តណារੂរាន់ឡើងបងប្អូនតាឥឡូវបងមើលបួនកំប៉ុងវិញបងទិញ4ចំណាញ់សំណាប់ចិត្ត
បងទាំង4ទៅការថែមគឺបានច្រើនណាស់ត្រៃសមុទ្រគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារអើយើងទៅបងសំឡាញ់សេវាគិតតាមនឹងបងណាឆាតចុះពេកស្នាប់ចិត្តតោះ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំស្នាប់ចិត្តបងហូបបាន4ខែទៅកន្លះឆ្នាំថ្លៃអត់អត់ថ្លៃទេបងប្អូនហូបបានយូរមែនតើបញ្ជាក់បងណាក្នុងមនុស្សម្នាក់បើបងទិញ4កំប៉ុងនេះបងហូបឲ្យទៀងទាត់បងតមយ៉ាងតិចណាក៏បងបានធូរ 40% 50% ដែរណាអ្នកខ្លះបួកកំប៉ុងនេះបានជាកថាបានទេបងសម្លាញ់ណាព្រោះមានពីច្រើនណាបួកកំប៉ុងបានជាព្រោះបួកកំប៉ុងហូបបាន4ខែទៅ5ខែ6ខែបងសម្លាញ់ហូបបានយូរណាស់អញ្ចឹងបងហូបឲ្យទៀងទាត់ទៅទានថាឃើញផលណាបងណាតោះអញ្ចឹង4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំការថែគឺថាពិសេសមែនទេបងណាហើយសូមបញ្ជាក់បន្តិចសម្រាប់ផលិតផលបោះសម្រាប់ធម្មជាតិមួយអត់មានថាមកមុខជួយមកមុខទេសារាយសមុទ្រគឺស៊ីបូននឹងស្រាប់ហើយតែមកមុខទេជួយដោះស្រាយបានគ្រប់បញ្ហាជំងឺទាំងអស់ហូបទៅសាច់ស្អាតថ្មីជាងវ័យមិនងាយចាស់ទៀតណាមួយណាសម្រាប់រាជនីខាត់ស្បែកមិនមែនខាត់ទៅជួយស្បែកយើងសតែមួយមុខទេណាវាជួយព្យាបាលបញ្ញាស្នាមនិងសង្វារទៀតណាអត់មានក្លិនស្អុយទេក្លិនក្អូបដូចផ្កាអញ្ចឹងបងណាអត់មានក្លិនស្អុយទេក្លិនក្អូបដូចផ្កាអញ្ចឹងបងខាត់ទៅមានថាល្មមស្បែកខាយស្បែកឈឺកញ្ចក់អីគឺអត់ទេបងសម្លាញ់ណាអញ្ចឹងរាជនីខាត់ស្បែកកាន់តែខាត់កាន់តែសព្យាបាលបញ្ញាស្នាមសង្វារទៀតណាបងណាចាំបងសម្ដែងសរាយគូស៊ីបងតេងតេងគេប្រាប់ពីវិធីតមជួយបងឲ្យបងណាតោះ4កំប៉ុង152ហូបបាន4ខែតែកន្លះឆ្នាំថែមរាជនីខាត់ស្បែកខាត់ព្រាមសរភ្លៀងខាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វារឲ្យបងប្អូនមួយបងណាម៉ាសសរាយក៏ដូចគ្នាខ្ញុំបញ្ជាក់ណាមួយបងណាផលិតផលបោះសម្រស់ធម្មជាតិតែមួយមុខទេតែជួយបានច្រើនមុខណាបងសម្ដែងណាតោះម៉ាសសរាយបិទភ្លៀងសរភ្លៀងបិទជាប្រចាំជួយព្យាបាលបញ្ហាជ្រួញបំបត្តិជ្រួញព្យាបាលបញ្ហាខ្មៅក្រំភ្នែកណាបងណាបើសាជាតិពុលសាជាតិកវ៉ាក់ចៃផ្ទៃមុខយើងបានយ៉ាងល្អណាផ្ចិតរុនរោមលើផ្ទៃមុខទៀតល្អលេខ1បងណាមកបោប40ឲ្យបង1ខាងទីណាសាប៊ូអូលីវអើក្រុមហ៊ុនធំតែផ្លូវពីជាតិមួយអស់សម្លាញ់សាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនក្លៀកព្យាបាលបញ្ញាមុនខ្នងបងណាការស្រែងកកទៅរមាស់បកែលេខ1បងណាសាប៊ូអូលីវជួយបានបកែលេខ1ឲ្យបងចំនួន2ដុំណារបស់ចុងក្រោយប្រេងបលៃសាច់ចាំរវេខ្លាញ់ចាយកពីកំប៉ុងឆាចុះពេកម៉ាក់មីងតាប្រេងបលៃសាច់ចាំរំលែកខ្លាញ់បងណាយករត់ក្បាលពោះជួយបន្សក់ខ្លាញ់ក្បាលពោះយកលាបលើសង្វារបាត់សង្វារលាបលើស្នាមបាត់ស្នាមយកលាបលើស្បែកជួយស្បែកយើងសរលោមមានសំណើមបន្តស្បែកដល់ណាអញ្ចឹងប្រេងបលៃសាច់ចាំមិនមែនជាប្រេងបលៃធម្មតាទេជួយរំលែកខ្លាញ់ក្បាលពោះបាត់សង្វារបាត់ស្នាមស្បែកខ្លួនយើងសខ្ចីមានសំណើមបងណាដកទៅមុខចាញ់ឯដៃខ្លួនជើងទីបានណាបងណាឲ្យបងត្រៃផៃប្រាំបងមកឈុតទៀតអញ្ចឹងគូស៊ី4កំប៉ុងការថែមត្រាប់ទៅវិញបានយូលីន5មុខតេងគូស៊ី4កំប៉ុងថែមយូលីន5មុខបងណាសូមមើលឡើងវិញម្ដងទៀតបងណាតាប្រម៉ូសិនលក់ជូនបងអូនរយៈពេលស្អែកមួយថ្ងៃទេបងស្អែកមួយថ្ងៃទេគឺយើងបិទប្រម៉ូសិនហ្នឹងហើយបងណាអញ្ចឹងរੂរាន់ទាំងអស់គ្នាឡើងស្នាប់ចិត្តតេងគូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំគូស៊ី4កំប៉ុងណាបងសម្ដែងរដូវមកមិនទៀងស្រ័យគូស៊ីកាយលេខ1 30ឡាំម៉ាសស្រ័យប៉ើមៀ13ឡាំម៉ាសស្រ័យអូលីវម្ដងប៉ើមៀពីនេះ50លូជូដល់13ដាវីប៉ើមៀណាយកស្រ័យគូស៊ី2កំប៉ុងនៅចាបងសម្ដែងឆាតចុះភ័យបងអើមីងម៉ៅអ្នកមីងឆាតចុះភ័យម៉ាក់មីងតោះ
គូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅកន្លះឆ្នាំអូនណាទៅទៅទៅតោះណាតោះគូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំសម្រាប់ចិត្តណាហូបបាន4ខែទៅកន្លះឆ្នាំថែមម៉ាសារាយបិទភ្លាមសអភ្លាមបងណាបិទជាប្រចាំជាបាបញ្ញាមុខជួយឲ្យបងមកប្រអប់រាជនីស្បៃសខាត់ភ្លាមសអភ្លាមកាត់ជាប្រចាំជាបាបញ្ញាសង្វាឲ្យបងមកឈុតចាបងចាចាចុះពេញដល់ចិត្តថែមស្ដាច់សប៊ូសប៊ូលាវឲ្យបងចំនួន2ដុំចាបងយកបួកកប៉ុងឆាចុះពេញដល់ចិត្ត4កប៉ុង102ខែបើបង2ដុំណាបងណាសុំមើលឡើងវិញម៉ាសារាយមកប្រអប់ខាត់ស្បែក1អូលីវ2ដុំនិងប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1ឈុត4កំប៉ុង152ការថែត្រឡប់ទៅវិញតោះទៅ5មុខបងណាចំណេញមែនទែនបងសម្លាញ់បងហូបស្រ័យកូស៊ីបងជាពីជំងឺបងបានផលទាំងអស់នេះប្រើទៅមុខសោះបាត់សង្វាបាត់ស្នាមស្រក់ខ្លាញ់ក្បាលពោះល្អមកចាំបងជាទាំងជំងឺបានសម្រស់ស្រស់ស្អាតទៀតរកណាបានបងក្រៅពីប្រផបោះសម្រស់ធម្មជាតិបងណាហើយសម្រាប់ប្រផបោះសម្រស់ធម្មជាតិបងណាជួយក្បាលជង្គង់បកាយលេខ1ក្នុងការជួយអូនចាបងឆាតចុះភេទសម្រាប់ចិត្តសម្រាប់ផលិតផលបោះសម្រាប់ធម្មជាតិបងប្អូនប្រើទាំងទំនុកចិត្តប្រើទាំងសុខចិត្តមិនបាច់ភ័យប្រាំទេបងអត់មានផលប៉ះពាល់ដល់សុខភាពទេបងណាផលិតផលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលបងណាមានលេខបញ្ជីការត្រូវបងសំបីសម្បូរលឿងមកដល់ដាវីក៏មានលេខបញ្ជីការដែរបងណានេះគ្រប់ផលិតផលបោះសម្រាប់ធម្មជាតិមានលេខបញ្ជីការបងសម្ដែងមានទទួលស្គាល់ដោយក្រសួងបងប្រើទាំងទំនុកចិត្តប្រើទាំងសុខចិត្តប្រើឲ្យមិនបាច់ចាំភ័យប្រាំប៉ះពាល់ថ្ងៃក្រោយបងណាគឺថាបងប្រាទាំងនិយាយថាដៃណែប្រាទាំងសុខចិត្តអីចឹងណាព្រោះហើយមានរំដៅកក់ក្តៅចិត្តណាមិនចាំ25ប៉ះពាល់ថ្ងៃក្រោយទេណាតោះឬដងបាប្រកាយលេខ1អូនសម្លាញ់បើបងប្អូនសួរខ្ញុំប៉ះចំជំងឺហ្នឹងដែរស្រ័យក៏ស៊ីជួយបានខ្ញុំប្រាប់បងថាព្យាបាលស៊ីជួយបានស៊ីផុយក្នុងការជួយបងណាមិនខ្ញុំហ៊ាននិយាយចឹងអត់ខ្លាចនឹងនិយាយបងព្រោះលក់ដងថ្ងៃ4ឆ្នាំឯងបងណាអតិថិជនជាច្រើនចាបងយក4ឆាតចុះໄປបងសម្លាញ់អតិថិជនជាច្រើនបានជាពីសំដៅបានជាពីជំងឺដោយសារស្រ័យកូស៊ីពីបញ្ហាជំងឺនោះគឺច្រើនអ្នកមែនតើអញ្ចឹងមកសួរខ្ញុំថាជាណាថាជួយបានអត់ខ្ញុំថាជួយបានបងសម្លាញ់ចាយក4ឆាតចុះໄປបងសម្លាញ់បងយក4កន្លែងបងយក2កន្លែងបងឆាតចុះໄປបងសម្លាញ់ណាអញ្ចឹងបើបងសួរខ្ញុំប៉ះចាំជំងឺនោះថាស្រ័យកូស៊ីជួយបានខ្ញុំប្រាប់ថាស៊ីផុយក្នុងការជួយបងណាបងកុំអត់សង្ឃឹមកុំអារម្មណ៍បងសម្លាញ់តាមើលប្រម៉ូសិនជុត4បងណាយក4ឆាចុះភ័យបងណាឆាចុះភ័យតា4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំថែមម៉ាសារាយបិទភ្លាមសភ្លាមបិទជាប្រចាំជាបាបញ្ញាជ្រួញបងណាព្យាបាលបញ្ញាដោះខ្មៅក្រុមភ្នែកបើសាជាតិពុលសាជាតិកូហ្វាចេញពីផ្ទៃមុខយើងបានយ៉ាងល្អបងណាបាត់ភ្លាមសភ្លាមបាត់ជាប្រចាំព្យាបាលបញ្ញាមុខជ្រួយមកណាឲ្យបងមកប៉ាប់មកប៉ាប់40បងមួយណារាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វាបងណាឲ្យបងមកឈុតសប៊ូអូលីវដប់មុខជួយបានគ្រប់បញ្ញាស្បែកមកឲ្យបង2ដុំប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឲ្យបងមកឈុតអញ្ចឹងសរាយគូស៊ី4កំប៉ុង152ការថែមទៅវិញដល់ទៅ5មុខតេងគូស៊ី4កំប៉ុងថែមយូលីង5មុខតេងគូស៊ី4កំប៉ុងថែមយូលីង5មុខបងចង់បានឆាចុះពេកស្នាប់ចិត្តលក់ជូនបងប្អូនតែមួយថ្ងៃទៀតទេបងណា
ម៉ាននឹងលែងមុខពោះធំបងសំឡាញ់សម្រាប់ប្រផខុសស្មីតិចរបស់ក្រុមហ៊ុនសម្បត្តិធម្មជាតិលែងមុខសរុបសាច់ចាំម៉ាសស្រ័យអ្នកតងន់កូនខ្ចីប្រើបានបងអត់មានផលឲ្យប៉ះពាល់សុខភាពបងប្លែនផលបោះសម្រាប់ធម្មជាតិអ្នកតងន់កូនខ្ចីប្រើបានទាំងអស់កុំអារម្មណ៍មកសំឡាញ់អ្ហាអញ្ចឹងខ្ញុំសុំប្រមូលសម្បត្តិតិចមកបន្លាយបងណាឈីកោអ่ะស្រ័យពេកតាសម្រាប់បងប្អូនដែលមានបញ្ហាជំងឺជាច្រើនគុណបើដោះហុកល្អមែនតើមុននឹងបងសំណាញ់នោះគាត់មានបញ្ហាឬដងបាទនិងបញ្ហាគិះកូនគាត់នឹងមានបញ្ហាគិះនៅដៃនេះគាត់ខុសស្រ័យគូស៊ីហើយគាត់មិនដោះគាត់កូនគាត់ក៏បានធូរបានជាបញ្ហាជំងឺគិះដែរអញ្ចឹងអ្នកមិនបើដោះកូនកូនខ្ចីហុកស្រ័យគូស៊ីល្អលេខ1ជួយទាំងម្ដាយជួយទាំងកូនណាជួយទាំងម្ដាយជួយទាំងកូនអ្នកកូនខ្ចីហុកទៅជាមួយណាសបោតារាកូនមុំណាបានន័យថាវាជួយឲ្យយើងនឹងរងដៃរងជើងលឿនកាពីកុំឲ្យយើងមានជំងឺតោះអ្នកកូនខ្ចីហូបស្រ័យកូស៊ីពូកែលេខ1បងសំឡាញ់អ្នកកូនខ្ចីហូបស្រ័យកូស៊ីពូកែលេខ1បងណាជំនួយទាំងបដាជំនួយទាំងកូនកាពីកុំឲ្យតោះរងដៃរងជើងលឿនបងណាអត់មានបញ្ហាតោះឲ្យបងណាល្អមែនតើបើដល់កូនកូននឹងហូបទៅសុខភាពល្អទៀតបងសំឡាញ់អ្នកកូនខ្ចីហូបស្រ័យកូស៊ីល្អលេខ1តោះប្រមូលសិនប្រៃបន្លាយបងណាតោះបញ្ជាក់ជូនបងចង់បានសុំបងឆាតចូលពេកបងណាបើឆាទៅមិនតន់តបសុំបងរងចាំបន្តិចណាបងណាតោះសារៈជូឈឺសន្លាក់ប្រកែលេខ1បងសំឡាញ់ប្រកែណាបងកុំអស់សង្ឃឹមបងណាជួយមកប្រកែណើតោះបងប្អូនសារ៉ាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ $76បងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1សាប៊ូអូលីវជូនបង1ដុំណាបងណាជូនបង1ដុំអញ្ចឹងតេងគូស៊ី2កំប៉ុង76ថែមយូលីន2មុខតេងគូស៊ី2កំប៉ុង76ថែមយូលីន2មុខបងចង់បានសូមបងឆាចូលពេកឯលើបងយក4ណា4តា6សូមបងបាត់ឡាយបងណា4កំប៉ុង$152បងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង$152បងហូបបាន4ខែទៅកន្លះឆ្នាំថែមប្រេងបន្លែងសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1សាប៊ូអូលីវស្តាក់សាប៊ូជូនបងប្អូនចំនួន2ដុំរីជនីខាត់ស្បែកខាត់ធ្លាមសភ្លាមខាត់ជាប្រចាំជាបាល់បញ្ញាស្នាមសង្វាយបងប្អូន1ម៉ាសារ៉ៃបិទធ្លាមសភ្លាមបិទជាប្រចាំជាបាល់បញ្ញាមុខជួយឲ្យបង1អញ្ចឹងបងតេងគូស៊ី4កំប៉ុងការថែសម្រាប់ទៅវិញដល់ទៅយូលីន5មុខតេងគូស៊ី4កំប៉ុងថែមយូលីន5មុខកំប៉ុងណាអញ្ចឹងបងហូបគូស៊ីទៅបងបានជាពីជំងឺបងបានប្រផោយូលីនទៅប្រើបងបានស្រក់ខ្លាញ់កបពោះបងបានស្បែកស្អាតមុខសបបាត់ជ្រួញណាល្អបើចាស់បងសម្លាញ់អញ្ចឹងចំណាញ់ណាបងហូបទៅបានជាពីជំងឺហើយធ្វើឲ្យយើងសាច់ស្អាតថ្មីជាងវ័យហើយបានប្រផោថែទាំសម្រស់ទៀតបងណាអញ្ចឹងល្អមែនតែនបងណាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាជំងឺជាច្រើនសូមកុំអស់សង្ឃឹមបងណាស្រ័យសម្បត្តិគូស៊ីជួយដោះស្រាយបានយ៉ាងពូកែលេខ1សម្រាប់បងប្អូនដែលមានបញ្ហាមុខខ្មៅមុខជំមុខងួនខ្ទួមមុនកប់មុនរោមមុខប្រហោងកុំអស់សង្ឃឹមប្រផុសខុសសម្បត្តិរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិឈុត125អាចជួយបងប្អូនបានយ៉ាងពូកែលេខ1បងណាបញ្ជាក់ជូនប្រម៉ូសិនការទិញច្រើនថែមច្រើននេះលក់ជូនបងប្អូនរយៈពេលតែស្អែកមួយថ្ងៃទៀតទេបងរឺរាន់សើបងឆាតចុះពេលឥឡូវប្រម៉ូសិនលើកនេះជាប្រម៉ូសិនដែលបងប្អូនចំណេញបំផុតមិនថាចំណេញបងមើលប្រម៉ូសិនរាល់ដងមើលទិញ2ថែមមកតែ1ទេទិញ4ថែមមកតែ4ទេតែឥឡូវនេះបងទិញរយៈពេលអើបងទិញរយៈពេលណាណាយ៉ាបងទិញស្រ័យគូស៊ីបងថែមយូលីន15មុខបងណាចាបងខាត់និយាយបាយសលៀបលេធម្មតាមកសំឡាញ់និយាយធម្មតាបងណាតោះជាទូទៅ2កំប៉ុង16ថែមមកមុខឯងឥឡូវគូស៊ី2កំប៉ុង16ថែមយូលីន5មុខតេងគូស៊ី2កំប៉ុង $76ហូបបាន2ខែទៅ3ខែ
ថែមប្រេងប្រឡាយសាច់ចាំរនីខ្លាញ់ឯមួយសាប៊ូអូលីវឯបងម្ដុំតេងគូស៊ីពីកំប៉ុងថែមយូលីនពីមុខតេងគូស៊ីពីកំប៉ុងថែមយូលីនពីមុខបងចាំបានសបងឆាចុះពេកឥឡូវបងយកបួនទៅណាបងយកបួនវិញបួនកំប៉ុង152ដុល្លារបងហោបាន4ខែគឺសបាអូកលងតែបងគូស៊ី4កំប៉ុង152ដុល្លារគូស៊ី4កំប៉ុង152ដុល្លារបងណា4កំប៉ុង152បងណា4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំអូយយូរម្ល៉េះណោះការថែមក៏ច្រើនអត់ស្ទះដែរបងណា2កំប៉ុង76ថែមយូលីនឲ្យ2មុខ4កំប៉ុង152ថែមយូលីន5មុខអូហូចំណាញ់ណាបងប្អូនខ្ញុំបញ្ជាក់ចឹងណាក្នុងមនុស្សម្នាក់បងទិញតែប្រាណាក្នុងមនុស្សម្នាក់បងទិញតែប្រាបងនិយាយថាហូបទៅបងណាយ៉ាងតិចណាក៏បងឲ្យកបងយ៉ាងតិចណាក៏បងបានធូរពីជំងឺណាបងណា 30% 40% ទៅ 100% ដែរអ្នកឡាក៏ស្កាយខ្សោយខ្លាំងចឹងទៅ4កំប៉ុងហ្នឹងបានត្រឹម 40-50% ទេអ្នកឡាក៏ស្កាយគេរឹងមាំចឹងបាច់ចាំដល់4ទេ2កំប៉ុងបានជាក៏មានដែរណាហើយខ្ញុំមិនទេតែនិយាយទេបងចាំតាមបានមើលការ live វីដេអូទៅតើមានអាទេតជនប្រហែលអ្នកដែរគេបានណាទិញគូស៊ីទៅបានជាពីជំងឺច្រើនណាបងសម្លាញ់មុននឹងអានពីបែកឡើងអស់ខ្យល់ឡើងឈឺឡើងឈឺកឲ្យបងសម្លាញ់ណាតោះអឺអ្នកកាត់ស្រាញ់ដោះសបូលលឿនប្រកាយមួយបងដោះមួយថ្ងៃមួយដោះបង2ដោះ3ដោះមកមួយទឹកមួយទឹកដោះអញ្ចឹងណាបងតោះ4កំប៉ុងស្អីសភាសឿចូលតរៈលេខតែអីហ្នឹងនេះសភាសឿអញ្ចឹងមិនដឹងតោះ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំបងណាខ្ញុំសុំបញ្ជាក់ឡើងវិញក្នុងមនុស្សម្នាក់បងទិញ4កំប៉ុងនេះយកទៅប្រើបងប្រើម្នាក់ឯងណាសុំបងហូបឲ្យទៀងទាត់បន្តមកបងតមណាធានាថាបងឃើញផលយ៉ាងតិចណាក៏ 30% 40% ដែរអ្នកខ្លះ4កំប៉ុងនេះជា 100% ក៏មានដែរបងសម្លាញ់ណាអញ្ចឹងបងទិញទៅសុំបងសហការមួយខាងខ្ញុំណាបងចង់ជាពីជំងឺពេលបងទិញទៅសុំបងសហការជាមួយនឹងខាងខ្ញុំសហការមកសុំបងហូបទៀងទាត់បងតមបើសិនជាបងហូបទៅបងមានការៈធ្វើទុកស្បងសុំកុំអាបោះបងចោលវាជាការៈធ្វើទុកបណ្ដិញរោគណាបើបងទ្រាំការធ្វើទុកបានបងមកថយកាហូបឲ្យតិចបំផុតបងតាក់ទងមកខាងអ្នកលក់គេមានវិធីជួយឲ្យបងហូបកុំឲ្យធ្វើទុកណាអញ្ចឹងសុំបញ្ជាក់បងណាបើបងហូបទៅធ្វើទុកសុំបងកុំអស់សង្ឃឹមសុំបងកុំអារម្មណ៍តាបងបញ្ជាក់បងណាអញ្ចឹងសុំបងសហការមួយខាងខ្ញុំហូបទៅមកធ្វើទុកសុំបងកុំបារម្ភបងណាសមាជិកចង់ចូលតើអូនបានប្រើស្រាវស៊ីទៅបានឃើញផលល្អធ្វើអូនអាចចូលជាសមាជិកបានប៉ុណ្ណាហូបបន្លាយតែធាក់បញ្ជូចាស់អញ្ចឹងសុំសោកស្ដាយណាស៊ីមូឡាយតទៀតលេតទៅទុកមួយខ្លះសម្រាប់បញ្ញាធ្វើទុកណាខ្លះហូបទៅឈឺដៃឈឺជើងលើអ្នកបញ្ញាឈឺដៃឈឺជើងឈឺដៃឈឺជើងលើដើមអ្នកបញ្ញាគាត់ឈឺក្បាលឈឺក្បាលលើដើមខ្សោយខ្សោយលើដើមប៉ុន្តែបើសិនជាបងទ្រាំធាត់បានបងតាក់ទងខាងអ្នកលូវិញគេមានវិធីជួយឲ្យបងហូបកុំឲ្យធ្វើទុកវិញណាអញ្ចឹងសូមបងកុំអារម្មណ៍ណាបងកុំអារម្មណ៍បងសម្លាញ់តោះតារាយសមុទ្រគូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1
សាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនឃ្លៀកកងស្រែងទូរមាស់ឲ្យបង2ដុំ20ដុល្លារម៉ាសារាយបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ញាជ្រួញឲ្យបងមកឈុតកន្លែង40ណារាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វាយបងមកឈុតអញ្ចឹង4កំប៉ុង152ការថែមគឺ5មុខនេះបងណាតែបើបងយក2កំប៉ុងវិញអេយកទៅនិយាយពី6សិនធំមកទូចនេះ2កំប៉ុង76ថែមប្រេងម្លេះសាច់ចាំរលីខ្លាញ់ឲ្យ1សាប៊ូអូលីវឲ្យបង1ដុំបងណាអញ្ចឹងរវាងឈុត2ឈុត4បងចង់យកឈុត1ណាក៏បានដែរគ្រាន់តែឈុត4ហ្នឹងវាចិត្តលាញ់ការថែមច្រើនណោះគ្រាន់ការថែមតែ15មុខក៏បងគិតជាលុយលេងតែ110ដុល្លារ4កំប៉ុងហ្នឹងអាលាប់តាចាណាប់ចិត្តពេលអូនតិចតើគេមានវិធីប្រើប្រាស់ការណែនាំជូនហ្នឹងបាយបាយអេបាយបាយណាប់ចិត្តវិធីហូបការប្រើប្រាស់តិចតើគេប្រាប់ជូនណាប់ចិត្តណាគេប្រាប់ជូនណាប់ចិត្តណាអញ្ចឹងរੂរាន់ឡើងបងប្អូនណាសម្រាប់អ្នកដែលគាត់ទូជុំបច្ចៈជូនអញ្ចឹងបើបងតេងតើបងចង់ជាថាអុយអញជួយចាយលុយចំណាយលុយមួយហើយណាបើសិនជាធ្វើຕົកសុំមកកំហាបោះបងចោលវាជាករៈធ្វើຕົកបណ្ដាញរោគទេបងណាតែធ្វើຕົកនឹងមិនមែនធ្វើຕົកទាំងអស់ទេធ្វើຕົកសម្រាប់អ្នកកោសការខ្សោយតែបើកោសការគេរឹងមាំវិញក៏ធ្វើຕົកឯបងហូបទៅគេថាធូរស្រួលខ្លួនហូបបានជាតែម្ដងទេបងណាអញ្ចឹងខ្ញុំឲ្យដូចជាអុយចាបងភឿតែមួយចានតែបងណាតអញ្ចឹងប្រមូលតែម្ដងយបងណាឈឺកាពះចាអូនសំណាញ់ឈឺកាពះពវៀនស្រ័យគូស៊ីដោះស្រ័យប្រកាយមួយអងបញ្ញាឈឺកាពះឈឺពវៀនបញ្ជូរឡើងលោកបញ្ញាឈឺកាពះឈឺពវៀនស្រ័យគូស៊ីប្រកាយមួយនឹងការជួយបងណាកុំអត់សង្ឃឹមបងចាបងខ្ញុំទៅមានណាលួចគេទេបបោនប្រមូលតែប្រមូលសិនណាអត់មានបានលួចគេបងខ្ញុំចង់រាប់វាអីបើមកសាយមកពីសម័យអស់ហ្នឹងបងគាត់ទៅលួណាបានៗបងគាត់ទៅលួណាមិនបាត់លួអីគេបានៗចែកក្រុមណាសឹកកំប៉ុងតាតាឯឡើយយកផ្អាប្រមោសិនស្រ័យគូស៊ីសិនបងណាឯមានអីលួតាខ្ញុំសុំផ្អាប្រមោសិនស្រ័យគូស៊ីសិនបងណាព្រោះហានអីជិតអត់ស្តុកហើយខ្ញុំអត់ស្តុកខ្លាចអត់មានស្តុកលក់ទេតាឯឡើយសុំប្រមោសិនឈុតខុសស្ពេកតិចឈុតមុខឈុតតែប្រើទៅគឺថាអាដៃនេះមានមុនខ្ទូមុនកប់មុនរោអូយបកាលេខ1នឹងការជួយបងណាបញ្ញាចំអាចរយមកខ្មៅស្អាតមុនបកាស្បូនបកាលេខ1បញ្ញាស្បែកខ្លួនខ្មៅស្អាតមានសង្វាមានស្នាមបកាលេខ1បងណាអញ្ចឹងសូមប្រម៉ូសិនឈុត125ជូនបងប្អូនឈុតប្រើទៅស្អាតពីមុខដល់ចុងជើងស្អាតពីមុខដល់ចុងជើងស្អាតពីមុខដល់ចុងជើងណាបងណាគឺថាបងប្អូនចំណាញ់មែនតើបងសំណាញ់ណាចំណាយលុយម្ដងស្អាតពីមុខដល់ចុងជើងតែម្ដងបងណាបងបានទាំងឈុតមុខបងបានទាំងឈុតបាត់សង្វាបងបានទាំងឈុតបាត់ស្នាមបងបានឈុតស្បែកសខ្ចីបងបានទាំងឈុតស្រក់ខ្លាញ់ក្បាលពោះមកចាប់តោះឈុត125បងណាតោះទី1បានរិទ្ធិនៃខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាលើដងខ្លួនបងណាជូនបងមួយឈុតណាឈុត125បងស្អាតពីមុខដល់ចុងជើងអាលៀកដៃស្បូនគីដៃស្បូនស្រ័យគូស៊ីបកាយលៀមមួយនឹងការជួយបងឈុត125និយាយលេងតែមុខហ៎ឈុត125បងណាតោះបងសម្រាប់បន្លាយបងណាតោះឈុត125បងស្អាតពីមុខដល់ចុងជើងបងស្អាតពីមុខដល់ចុងជើងបងបានទាំងឈុតមុខបងបានទាំងឈុតសង្វាបងបានឈុតស្រក់ខ្លាញ់បងបានឈុតបាត់ស្នាមណាតោះឈុត125មានរិទ្ធិនីខាត់ស្បែកឲ្យបងមកឈុតលេតអាប់
លៀបទៅស្បែកយើងសរលងស្បែកណាលែងចាំស្បែកបងណាក្លិនក៏វាផ្កាច្បងអត់បតអត់អត់បងថាអត់បតស្បែកទេកាន់ទៅលៀបកាន់តែចូលស្បែកបងណាឲ្យបងមួយណា2ណា3សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនណាបងណាលៀបទៅជួយមិនដល់សាច់មុខជាបាបញ្ញាមុខខ្មោតឲ្យបង1 3ណាបងណា4ហ្វូមទឹកហ្វូមកាកឡាបរិជនីព្យាបាលបញ្ញាសង្វាឲ្យបង1 4ទី5ក្រែមអូកនិកព្យាបាលបបោមាត់ទុនបបោមាត់បងណាលៀបទៅជាខូចមាត់ឲ្យបងទុនបបោមាត់ព្យាបាលបបោមាត់ឲ្យបង1សេសីក្រែមការពារកម្ដៅថ្ងៃលៀបជាប្រចាំជួយទប់ស្កាត់ការពារកុំឲ្យឡើងចុះអីរយថ្ងៃអនាគតឲ្យបងមួយឈុតរាជនីម៉ាសរ៉ៃបិទភ្លាមសោះភ្លាមបិទជាប្រចាំព្យាបាលបញ្ញាសង្វាអាសំតោបិទជាប្រចាំព្យាបាលបញ្ញាជ្រួញណាឲ្យបងមួយឈុត1 2 3 4 5 6 7 8ទី8លែមេជិកព្យាបាលបញ្ញាមុខប្រហោងមុនខ្ទុំមុនកប់មុនរោបព្យាបាលបញ្ញាមុខខ្មោតជាល្អឯកទេសបន្តសាច់មុខឡើងវិញបងណាមុនផ្កាសបូនជុំអាចរើសសៃខំបកាយលេខ1ដកតមុនអមបូនទី1ហ្នឹងណាទី8ទី9សាប៊ូអូលីវដុំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដកខ្លួនបាត់បញ្ញាក្លិនខ្លួនក្នុងគ្លៀបព្យាបាលបញ្ញាមុនខ្នងឲ្យបង1ទី10ប្រេងបលៃសាច់ចាំរំលីខ្លាញ់ជូនបងមួយឈុតអាចជួយបងមកមួយបងណា25ដុល្លារអញ្ចឹងឈុតនេះតម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ឯងតម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ឯងបងណាបងចង់បានសូមឆាតចុះពេកស្ដាប់ចិត្តបងណាអូខេសូមអត់ឡើងបងប្អូនទៅមុខលេងរួចទេមិនឡាយតឯងកុំទន់អីដាក់គ្រប់4ម៉ោងទៅបានឯងអូយតើខ្ញុំឡាយថ្ងៃហ្នឹងស្អាតបានឡាយទេគ្នាបានទេតើបងខ្ញុំឡាយថ្ងៃហ្នឹងបងប្អូនស្អាតឡាយទេអត់មានអាវ៉ាន់លក់ទេអាវ៉ាន់លក់ហើយចាតាមបងប្អូនអញ្ចឹងបញ្ជាក់បងណាឈុតនេះបញ្ជាក់អូនឡើងវិញបងណាជាឈុតដែលបងប្អូនចំណាញ់បំផុតចំណាញ់បំផុតបងចំណាយលុយតែម្ដងបងស្អាតពីមុខដល់ចុងជើងបងចំណាយលុយម្ដងបងស្អាតពីមុខដល់ចុងជើងបងសំណាញ់តម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ដុល្លារតែប៉ុណ្ណោះបងណាបងចង់បានសំបងឆាចុះពេកស្នាប់ចិត្តណាតាថែមតតពេញចិត្តហ្មងសម្រាប់ធម្មជាអូយបងយ៉ាលីនចាំយ៉ាលីនអរគុណយូខែយូឆ្នាំហើយគឺថាថែមធំមិនឲ្យអតិជនស្រឡាញ់ណោះនិយាយម្ដងទៀតមកជីម៉ៃចាំទីស្នាប់ចិត្តនិយាយចាំថែមគឺថែមឲ្យអតិជនគាត់ស្រឡាញ់អតិជនគាត់ពេញចិត្តនិយាយចាំទៅគាត់ចំណាយថវិកាតិចតែបានច្រើនអញ្ចឹងណាត្រូវអត់បងសំឡាញ់ត្រូវណាត្រូវណាតើបងសំឡាញ់តើលឿនលឿនបងណាតើលឿនលឿនបងបញ្ជាក់បងណាតោះមកសិនគូស៊ីបើហៅទៅព្រោះអីបើមិនស្អែកជាបានឡាយបញ្ជាក់ជូនបងប្អូនណាប្រម៉ូសិនសម្រាប់សមាគមគូស៊ីលក់បង្ហើយស្តុកបងប្អូនណាលក់បង្ហើយស្តុកហើយប្រម៉ូសិនថែមច្រើនគឺលក់បង្ហើយស្តុកហើយសំណប់ចិត្តណាតោះឥឡូវចាយឥឡូវចាយចូលម្ដងចាហ៎អត់ហើយតោះអ្នកបងឯងមិនរួចទេឯងចូលវិញតោះមិនចូលវិញម៉ែតោះបងប្អូនណាតោះប្រម៉ូសិនងាប់ហើយដល់ទុនបងប្អូនសន្សារសមត្ថគូស៊ីលក់បង្ហើយស្តុកបងសំឡាញ់ណាលក់បង្ហើយស្តុកតែម្ដងបងប្អូនរួមទាំងអស់គ្នាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺសន្លាក់សន្លាក់ឬដងបាតដងគីឈឺស្បូនឈឺដៃអីចឹងទៅអឺរាំងរដូវជក់ពោះពេលមករដូវអីចឹងទៅណាចាសន្សារសមត្ថគូស៊ីពូកែតោះ
ុកចាំតិចចាំតិចសំណក់ជុកចាំតិចបាទអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺគីចាអឺបងកែសា125បងអត់ចាំតិចបងសម្លាញ់ចាំតិចបងចាអឺបងប្អូនដែលមានឈឺគីចាគីអឺឬក៏អាលីដៃស្បូនឈឺដៃស្បូនបងណាបញ្ហាគីអាលីដៃស្បូនឈឺដៃស្បូនចុកពោះពេលមកដូវរាំងដូវឈឺក្ពះឈឺពោះវៀនក្លាក់សឬក៏ឬដងបាតស្រាយសម្រាប់គូស៊ីពូកែចាតោះឥឡូវខ្ញុំប្រម៉ូសិនជូនបងប្អូនស្អែកចាប់ប្រម៉ូសិនបងប្អូនណាស្អែកចាប់ប្រម៉ូសិនហើយសំណប់ចិត្តអូនស្អែកចាប់ប្រម៉ូសិនហើយនេះប៉ាន់ដេតចង់បានឆាតចូលផ្ទៃសំណប់ចិត្តនេះស្រាយសមុទ្រគូស៊ីចាបងណា2កំប៉ុងតម្លៃ76ដុល្លារបងណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមពិសេសមែនតើបងនេះថែមប្រេងបល័យសាច់ស្អាតរំលេងខ្លាំងក្បាលពោះជូន1ប្រេងបល័យសាច់ស្អាតរំលេងខ្លាំងក្បាលពោះថែមជូនបងប្អូន1ហើយថែមសាប៊ូអូលីវជូនម្ដងសាប៊ូអូលីវថែមជូនម្ដងមកសម្លាញ់ណាចាតែបងយក4កំប៉ុងចំណេញជាងចាឲ្យបាត់គូស៊ីកណាបាត់ឲ្យមានខ្មូវាឡាយឡាយបាត់នេះឥឡូវបងយកឈុតធំក៏បានណាចំណេញស្អែកចាប់ប្រម៉ូសិនឯងបងនេះគូស៊ី4កំប៉ុងណា4កំប៉ុង152ដុល្លារបង4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបបាន4ខែទៅ6ខែថែមនេះសាប៊ូអូលីវថែមជួយបងប្អូន2ដុំសាប៊ូអូលីវថែមជួយ2ដុំប្រេងបល័យរំលាយខ្លាញ់ក្បាលពោះបំបត្តិសង្វាព្យាបាលសង្វាឲ្យស្អាតជួយបងមកមួយដបម៉ាសារ៉ាព្យាបាលជ្រួញថែមជួយបងមកប្រអប់រាជនីស្បែកសខារស្បែកសជួយបងមកឈុតណារាជនីស្បែកសនេះតែខាត់ទៅគឺសហើយចាអញ្ចឹងប្រម៉ូសិនគឺថែមច្រើនមែនតើបងប្អូនណាគឺស្អែកចាប់ប្រម៉ូសិនហ្នឹងអញ្ចឹងលក់ថ្ងៃស្អែកតែមួយថ្ងៃទៅទេបងប្អូនណាលក់ថ្ងៃស្អែកតែមួយថ្ងៃទៅទេអញ្ចឹងសូមបងរួមរាន់ទាំងអស់គ្នាណាបងប្អូនរួមរាន់ទាំងអស់គ្នាស្នប់ចិត្តលឿនលឿនណាតើមានប្រម៉ូសិនជូនបងប្អូនចាឥឡូវនេះខ្ញុំសូមចាប់ប្រម៉ូសិនចាប់ការ live ប៉ុណ្ណឹងចាបើសិនជាយើងមានស្តុកយើងអាច live មួយថ្ងៃស្អែកមួយថ្ងៃទៀតបើសិនជាស្តុកអត់គ្រាន់ទេអស់ស្តុកត្រឹមថ្ងៃស្អែកហ្នឹងមិនមែនបាន live បងប្អូនណាចាបាយស្តុកក៏មានច្រើនដែរលក់បង្ហើយស្តុកលក់អស់ស្តុកហ្មងបងប្អូនណាលក់នេះគឺលក់បង្ហើយស្តុកហើយចាអញ្ចឹងបងប្អូនរាល់ទាំងអស់គ្នាទិញតាន់ទិញតាន់បងប្អូនណាទិញតាន់ទាំងអស់គ្នាចាអរគុណចាបងប្អូនជម្រាបលា